មានអ្វីធ្ងន់ធ្ងរពេកទេគាត់គ្រាន់តែមានជំងឺគ្រុនក្តៅហើយគាត់ធ្វើការហួសកម្លាំងខ្ញុំនឹងចេញវេជ្ជបញ្ជា3ដូសដើម្បីបំបត្តិគ្រុនក្តៅនិងស្ដារភាពរស់រវើករបស់គាត់ឡើងវិញឲ្យគាត់លេបថ្នាំទាំងនោះហើយសម្រាប់រយៈពេល2សប្តាហ៍ហាមធ្វើការនៅវាលស្រែដាច់ខាតអរគុណលោកវេជ្ជបណ្ឌិតសតើរឿងនេះយុត្តិធម៌យ៉ាងណាដោយសារតែកូនប្រុសរបស់ពូឆាលី Michael បានសូត្រកំណាព្យឲ្យបុរាណមួយចំនួនពីតួអង្គទាំង3គ្រួសារទាំងមូលត្រូវគាំទ្រការសិក្សារបស់គាត់ខ្ញុំចង់សិក្សាខ្លាំងណាស់ដែរប៉ុន្តែខ្ញុំត្រូវប្រថុយជីវិតរបស់ខ្ញុំដើម្បីអនាគតរបស់គាត់សុខសប្បាយជាទេបងប្រុសតើអ្នកសុខសប្បាយជាទេម្ចាស់មុននិងឪពុករបស់គាត់ត្រូវបានរុញច្រានចាប់តាំងពីខ្ញុំបានឆ្លងកាត់ទីនេះមកខ្ញុំមិនឲ្យប្រវត្តិសាស្ត្រកើតឡើងម្ដងទៀតទេខ្ញុំជាអ្នកប្រាជ្ញបុរាណខ្ញុំដឹងថាខ្ញុំអាចប្រឡងជាប់អធិរាជបានពូកែអូចាន់អ្នកនៅផ្ទះហើយ William ពិតជាឆ្ងាញ់ណាស់ប្រមូលផលស្មៅ2 3ថ្ងៃដាក់គាត់នៅលើគ្រែរយៈពេល3គាត់បានជួបគ្រូពេទ្យគាត់បានទទួលថ្នាំរបស់គាត់ហើយតើគាត់នឹងនៅលើគ្រែរយៈពេលប៉ុន្មាន William ឥឡូវជាមនុស្សធំហើយគាត់មិនអាចទន់ខ្សោយបែបនេះបានទេខ្ញុំគិតថាគាត់គ្រាន់តែធ្វេសប្រហែសដើម្បីជៀសវាងការធ្វើការនៅវាលស្រែ William របស់ខ្ញុំបានធ្វើការនៅក្រោមពន្លឺថ្ងៃដុកដៅគ្រប់រយៈពេល2សប្តាហ៍គ្រូពេទ្យបាននិយាយថាគាត់ត្រូវសម្រាករយៈពេល2សប្តាហ៍ហើយចំពោះអ្នកដែលកំពុងខ្ជិលច្រអូសខ្ញុំគ្រាន់តែបង្ហាញការព្រួយបារម្ភចំពោះក្មួយប្រុសរបស់ខ្ញុំប្រសិនបើអ្នកចំណាយពេលពេញមួយថ្ងៃដើម្បីមើលថែកូនប្រុសរបស់អ្នកណានឹងធ្វើកិច្ចការផ្ទះតើការងារអ្វីដែលម៉ាក់ខ្ញុំមិនបានធ្វើនាងចំអិនអាហារនាងបោកគក់សម្លៀកបំពាក់នាងថែមទាំងដេរប៉ាក់ដើម្បីផ្គត់ផ្គង់គ្រួសារទៀតផងតើនាងធ្វើប្រហែសយ៉ាងដូចម្តេចចំពោះអ្វីដែលខុសជាមួយការធ្វើកិច្ចការផ្ទះតើគ្រួសាររបស់អ្នកមិនបរិភោគអាហាររបស់យើងទេតើអ្នកមិនរស់នៅក្រោមដំបូលរបស់យើងទេស្វាមីខ្ញុំបានគ្រប់គ្រងការសិក្សារបស់ស្វាមីអ្នកអស់រយៈពេលជាច្រើនឆ្នាំហើយកូនប្រុសរបស់ខ្ញុំធ្វើការនៅវាលស្រែដូច្នេះកូនប្រុសរបស់អ្នកអាចសិក្សាបានបិទមាត់ទៅកុំហ៊ានធ្វើឲ្យបងថ្លៃស្រីរបស់អ្នកខឹងអីសួស្ដីតើខ្ញុំស្រែកអ្វីហ្នឹងតើខ្ញុំស្លាប់សម្រាប់អ្នកហើយឬនៅប្រពន្ធរបស់ចនតើអ្នកទើបតែនិយាយអ្វីពួកព្រឹទ្ធាចារ្យបានធ្វើការសម្រេចចិត្តនេះតើអ្នកកំពុងព្យាយាមបះបោរមែនទេយាយខ្ញុំចង់រៀនដែរ William អ្នកមិនអាចភ្ជួររាស់ដីបានទេហើយអ្នកចង់សិក្សាអ្នកបានជ្រើសរើសធ្វើបាបខ្លួនឯងនៅពេលនោះនិយាយថាការសិក្សាគួរឲ្យធន់ឥឡូវនេះអ្នកឃើញបងប្អូនជីដូនមួយរបស់អ្នកស្លៀករ៉ូបសរសើរដោយគ្រូហើយអ្នកសោកស្ដាយវាទៅសាលធំប្រាប់ខ្ញុំថាមានអ្វីកើតឡើងម៉ាក់មើលស្ថានភាពរបស់យើងកំពុងខំប្រឹងដើម្បីគាំទ្រអ្នកប្រាជ្ញម្នាក់ជាមួយនឹងការប្រឡងថ្នាក់ខេត្តនៅនីតិខរដូវក្រោយជាមួយប្រពន្ធរបស់ចនតើអ្នកទើបតែនិយាយអ្វីពួកព្រឹទ្ធាចារ្យបានធ្វើការសម្រេចចិត្តនេះតើអ្នកកំពុងព្យាយាមបះបោរមែនទេយាយខ្ញុំចង់រៀនដែរ William អ្នកមិនអាចកាន់កាប់វាបានទេហើយអ្នកចង់សិក្សាអ្នកបានជ្រើសរើសទប់ខ្លួនឯងនៅពេលនោះនិយាយថាការសិក្សាគួរឲ្យធន់ឥឡូវនេះអ្នកឃើញបងប្អូនជីដូនមួយរបស់អ្នកស្លៀករ៉ូបសរសើរដោយគ្រូហើយអ្នកសោកស្ដាយវាទៅសាលធំប្រាប់ខ្ញុំថាមានអ្វីកើតឡើងម៉ាក់មើលស្ថានភាពរបស់យើងកំពុងខំប្រឹងដើម្បីគាំទ្រអ្នកប្រាជ្ញម្នាក់ជាមួយនឹងការប្រឡងថ្នាក់ខេត្តនៅនីតិខរដូវក្រោយយើងគ្មានលុយសល់សម្រាប់ក្មេងប្រុសមិនស្មោះត្រង់ម្នាក់ដើម្បីលេងសើចទេអ្នកស្រីម្ដាយអាបតនិយាយត្រូវហើយ William បានជ្រើសរើសវាដោយខ្លួនឯងនៅពេលនោះការសិក្សាត្រូវការទេពកោសល្យ Michael គឺជាមនុស្សអស្ចារ្យម្នាក់ដែលត្រូវបានសរសើរដោយគ្រូបង្រៀនក្នុងទីក្រុង William ធ្លាប់រត់លេងក្នុងវាលស្រែវាគ្រាន់តែជាការខ្ជិះខ្ជីលុយកាក់និងអាហារឥតប្រយោជន៍ប៉ុណ្ណោះកូនប្រុសខ្ញុំមិនពូកែរៀនយ៉ាងម៉េចទេស្ងាត់ចនអ្នកគឺជាឪពុករបស់គាត់ហើយជាកូនច្បងនៅក្នុងផ្ទះនេះតើអ្នកនិយាយអ្វីបងប្រុសតើអ្នកភ្លេចអ្វីដែលឪពុកបាននិយាយនៅលើគ្រែស្លាប់របស់គាត់ទេគាត់គឺជាក្តីសង្ឃឹមតែមួយគត់របស់គ្រួសារយើងតើអ្នកអាចទុកឲ្យរឿងមិនសមហេតុផលរបស់បំផ្លាញអនាគតរបស់គាត់ដោយរបៀបណាបំណងប្រាថ្នារបស់ឪពុកដែលជិតស្លាប់យាយពូឆាលីប៉ាខ្ញុំបានជ្រើសរើសចប់កាប់នៅពេលនោះប៉ុន្តែខ្ញុំនៅក្មេងហើយល្ងងខ្ញុំមិនដឹងអ្វីទាំងអស់អំពីការសិក្សាឬអនាគតខ្ញុំគិតថាការធ្វើស្រែចម្ការជាមួយប៉ាគឺជាកាតព្វកិច្ចរបស់ខ្ញុំក្នុងរយៈពេលជាច្រើនឆ្នាំមកនេះក្នុងរបស់ប៉ាកងដោយសារធ្វើការម៉ាក់បានលក់បណ្ណាការរបស់គាត់ហើយគ្រួសារកំពុងហត់នឿយខ្លាំងដើម្បីតែបង់ថ្លៃសិក្សាការធ្វើស្រែចម្ការនឹងមិននាំមកនូវទ្រព្យសម្បត្តិដល់កសិករទេវាក៏មិននាំមកនូវសេរីល្អដល់យើងដែរខ្ញុំចង់សិក្សាខ្ញុំចង់ស្វែងរកចំណេះដឹងខ្លាចជាអ្នកប្រាជ្ញពិតប្រាកដនិងស្ដារឡើងវិញនូវសេរីរុងរឿងអតីតកាលរបស់គ្រួសារយើងហានអះអាងថា Michael គឺជាមនុស្សអស្ចារ្យកើតមកប៉ុន្តែការប្រឡងថ្នាក់ខេត្តត្រូវបានធ្វើឡើងជារៀងរាល់ឆ្នាំ Michael ទើបតែមានអាយុ13ឆ្នាំគាត់បានប្រឡងជាប់3ដងហើយនៅតែមិនទាន់ជាប់
វាមិនស្ដាប់ទៅដូចជាអច្ឆរិយៈទេយាយគ្រូពេទ្យបានប្រាប់ថាមិនត្រូវលើករបស់ធ្ងន់រយៈពេល2សប្តាហ៍អនុញ្ញាតឲ្យខ្ញុំប្រើប្រាស់ពេលវេលានេះដោយមិនធ្វើឲ្យគ្រួសារខាតបង់មួយសេនខ្ញុំនឹងហាត់សរសេរនៅលើដីដោយ5 ម៉ែត្រឈើហើយខ្ចីសៀវភៅចាស់របស់ Michael មកអានក្នុងរយៈពេល2សប្តាហ៍ប៉ានិងពូ Charlie អាចសាកល្បងខ្ញុំបានប្រសិនបើខ្ញុំមិនបង្ហាញការសន្យាណាមួយទេខ្ញុំនឹងមិននិយាយអំពីការសិក្សម្ដងទៀតទេខ្ញុំនឹងធ្វើការនៅវាលស្រែដើម្បីគ្រប់គ្រង Michael ប៉ុន្តែប្រសិនបើខ្ញុំបញ្ជាក់ខ្លួនឯងសូមអនុញ្ញាតឲ្យខ្ញុំសិក្សាជាមួយ Michael ផ្ដល់ឲ្យខ្ញុំ2សប្តាហ៍ហើយផ្ដល់ឱកាសឲ្យគ្រួសារកសិករម្ដងទៀតសៀវភៅចាស់ពីរបីក្បាល2សប្តាហ៍វានឹងមិនចំណាយប្រាក់1សេនសម្រាប់គ្រួសារទេប្រសិនបើអ្នកអាចបញ្ជាក់ខ្លួនឯងបានវានឹងក្លាយជាកម្មរស្មីនៃក្តីសង្ឃឹមមួយទៀតសម្រាប់គ្រួសារយើងបើមិនដូច្នោះទេអ្នកនឹងធ្វើការនៅវាលស្រែដោយមិនត្អូញត្អែហើយនោះនឹងជាទីបញ្ចប់របស់វាមិនអីទេអ្នកមានកិច្ចព្រមព្រៀងហើយឆាលឲ្យសៀវភៅចាស់របស់ Michael ទៅគាត់សម្រាប់រយៈពេល2សប្តាហ៍នេះយើងមិនរំពឹងថាគាត់នឹងធ្វើកិច្ចការផ្ទះណាមួយឡើយខ្ញុំនឹងសាកល្បងគាត់ដោយខ្លួនឯងក្នុងរយៈពេល2សប្តាហ៍អ្នកនិយាយត្រូវហើយម៉ាក់ខ្ញុំនឹងទៅយកសៀវភៅឲ្យគាត់ឥឡូវនេះមានយាយខ្លះខ្ញុំក៏ឃ្លានបន្តិចដែរជេមីជាក្មេងប្រុសដ៏ផ្អែមល្ហែមម្នាក់យាយមិនឃ្លានទេឯងញ៉ាំវាទៅជេមីតើអ្នកកំពុងឈរនៅជុំវិញអ្វីតើអ្នកមិនបានលើកទេថាចិត្តប្រុសរបស់ខ្ញុំឃ្លានប្រញាប់ឡើងហើយទៅធ្វើម្ហូបបាទចាស់សុភ្លាមហេតុអ្វីផ្ដល់ឱកាសឲ្យក្មេងល្ងងនោះគាត់គឺជាអ្នកដែលបានជ្រើសរើសជាប់កាប់គាត់មិនអាចផ្លាស់ប្ដូរចិត្តរបស់គាត់បានទេ Michael មានការប្រឡងថ្នាក់ខេត្តនៅឆ្នាំក្រោយជាមួយមនុស្សម្នាក់ទៀតដែលកំពុងសិក្សាពាក់កណ្ដាលនៃប្រាក់របស់គ្រួសារទៅឲ្យពួកគេតើអ្នកស្រែកធ្វើអ្វីបើខ្ញុំនិយាយថាទេថ្ងៃនេះគ្រួសាររបស់ជននឹងស្អប់យើងម៉ាក់នឹងគិតថាខ្ញុំមិនអាចព្រមព្រៀងនឹងក្មួយប្រុសរបស់ខ្ញុំបានទេយើងនៅតែមិនអាចឲ្យគាត់ចេញដោយងាយបែបនេះបានទេឲ្យគាត់ចុះទៅដោយស្រួលតើគាត់មិនចង់ក្លាយជាអ្នកប្រាជ្ញទេខ្ញុំនឹងបំពេញបំណងប្រាថ្នារបស់គាត់អ្នកចង់មានន័យថាផ្ដល់ឲ្យគាត់ Menses បន្ទាប់ពី Michael ចាប់ផ្ដើមចូលរៀនគាត់បានចំណាយពេលជាង3ខែលើ Menses ហើយនោះគឺដោយមានជំនួយពីគ្រូ William ជាកសិករដែលមិនចេះអក្សរដោយគ្មានអ្នកណាបង្រៀនគាត់អាន Mensesក្នុងរយៈពេលកន្លះខែនៅពេលដែលពេលវេលាអស់គាត់នឹងមិនយល់សូម្បីតែប្រយោគមួយផងគាត់នឹងបង្ហាញថាខ្លួនឯងជាករណីដែលគ្មានសង្ឃឹមនៅពេលនោះអ្នកអាចត្រឡប់ទៅធ្វើស្រែចម្ការវិញបានហើយក្រុមគ្រួសាររបស់ John មិនហ៊ាននិយាយអំពីការសិក្សាទេចន់ស្រីខ្ញុំបានយកសៀវភៅមកអរគុណសម្រាប់បញ្ហារបស់អ្នក Charlie Man see you Charlie តើនេះជាអ្វីកុំយកច្រឡំអីបងស្រីខ្ញុំចង់យកតួអង្គទាំង3មកបុរាណនឹងនាមត្រកូលរាប់រយប៉ុន្តែ Michael នឹងប្រឡងនៅឆ្នាំក្រោយគាត់បានយកសៀវភៅទាំងនោះទៅសាលារៀនរបស់គាត់នៅក្នុងទីក្រុង Mansiu គឺជាមនុស្សតែម្នាក់គត់ដែលនៅសេសសល់នៅទីនេះចាប់តាំងពីលោក William បានសន្យាជាមួយព្រះសង្ឃគាត់ត្រូវតែមានទំនុកចិត្តខ្ពស់ប្រសិនបើគាត់ពិតជាមានបំណងចង់ក្លាយជាអ្នកប្រាជ្ញចាប់ផ្ដើមនៅកម្រិតខ្ពស់ជាងនេះហើយលោតចូលទៅក្នុង Manchester គឺកាន់តែល្អអ្នកចិត្តណាធ្វើឲ្យកូនប្រុសខ្ញុំពិបាកម៉ាក់ពូ Charlie អរគុណបងប្រុស Charlie ប្រសិនបើខ្ញុំពិតជាមានបំណងចង់ក្លាយជាអ្នកប្រាជ្ញខ្ញុំមិនគួរខ្លាចការលំបាកទេខ្យល់ពេលយប់ត្រជាក់ព្រោះសុខភាពខ្ញុំខ្សោយខ្ញុំនឹងសុំទោសឥឡូវនេះចាន់បងស្រីខ្ញុំនឹងត្រឡប់ទៅវិញឥឡូវនេះសុខភាពរបស់ William គឺជាអាទិភាពចម្បងអ្នកទាំងពីរក៏គួរតែសម្រាកដែរខ្ញុំដឹងថាពូ Charlie កំពុងធ្វើអ្វីប៉ុន្តែយាយដែលផ្ដល់ឲ្យខ្ញុំកន្លះខែគឺជាឱកាសមួយរួចទៅហើយសៀវភៅនេះខ្ញុំត្រូវតែទទួលយកវាមែនស៊ីជួបជាមួយ Stag Leo ព្រះមហាក្សត្រមានបន្ទូលថាអ្នកបានធ្វើដំណើរមកដល់ឆ្ងាយហើយតើអ្នកនាំមកនៅប្រាក់ចំណេញដល់នគររបស់ខ្ញុំទេគ្រាន់តែក្រឡេកមើលតួអង្គស្មុគស្មាញទាំងនេះហើយខ្ញុំយល់ពីពួកគេទាំងអស់អត្ថបទនោះទើបតែពេលនេះខ្ញុំចាំវាបានមួយពាក្យចិត្តបែបនេះគ្រប់គ្រាន់ដើម្បីធ្វើជាស្ដេចប្រជាជនគិតថាស្ដេចកំពុងស្ទាក់ស្ទើរខ្ញុំដឹងថាស្ដេចមិនអាចទ្រាំទ្របានទេគ្មានពាក្យមួយម៉ាត់ណាចេញទេនៅតែមិនទាន់ចេញមួយពាក្យផងការចងចាំរូបថតជាអ្នកប្រាជ្ញក្រុមប្រឹក្សាភិបាលខ្ញុំមិនមែនគ្រាន់តែជាអ្នកប្រាជ្ញក្រុមប្រឹក្សាភិបាលទេគេងត្រឹមតែម៉ោង5ព្រឹក4ម៉ោងប៉ុណ្ណោះប៉ុន្តែខ្ញុំមិនអស់កម្លាំងតតែសោះការចងចាំរូបថតធ្វើឲ្យខ្ញុំមានប្រសិទ្ធភាពហើយថាមពលនេះផ្ដល់ឲ្យខ្ញុំនៅពេលវេលាទ្វេដងដើម្បីសិក្សា
ខ្ញុំទុកចិត្តចោលលេងនៅពេលនោះហើយបំផ្លាញការសិក្សារបស់កូនប្រុសខ្ញុំឥឡូវនេះគាត់ចង់សិក្សាខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីឲ្យអ្នកមានឱកាសនេះខ្ញុំឃើញការចងចាំដ៏ល្អឥតខ្ចោះមានតម្លៃការទន្ទេញចាំយ៉ាងយកចិត្តទុកដាក់រយៈពេល2ម៉ោងធ្វើឲ្យខ្ញុំអស់ថាមពលប៉ុន្តែការដឹងពីដែនកំណត់មានន័យថាខ្ញុំអាចធ្វើជាម្ចាស់និងកែម្អវាបានល្អតើនេះមិនមែនជាអ្នកប្រាជ្ញដែលបានស្បត់ថានឹងក្លាយជាអ្នកប្រាជ្ញជើងឯកមើលពេលវេលារៀនចប់ហើយ Michael របស់យើងសិក្សារយៈពេល6ម៉ោងរៀងរាល់ព្រឹកមនុស្សមួយចំនួននិយាយរឿងធំមួយប៉ុន្តែខ្វះការអត់ធ្មត់និងវាសនាសម្ដែងចម្លែកទាំងអស់ភាពអស់កម្លាំងរបស់ខ្ញុំភាគច្រើនបានបាត់ទៅហើយតែជីពិតជាស្ដារថាមពលផ្លូវចិត្តឡើងវិញនេះជាគន្លឹះដំបូងរបស់ខ្ញុំក្នុងការបង្កើតខ្លួនឯងអ្នកភ្ញាក់ហើយមែនហើយខ្ញុំនៅទីនេះសួស្ដីចន់តើអ្នកបានរកឃើញឆ្នាំងនេះទេមើលចុះអ្នកសប្បាយចិត្តប៉ុណ្ណាគ្មានអ្វីដូចនោះទេតើ Michael ត្រូវបានគ្រូរបស់គាត់សរសើរម្ដងទៀតទេមិនមែន Michael ទេវាជា William របស់ខ្ញុំគាត់ក៏ចាប់ផ្ដើមសិក្សាដែរអ្នកឈ្មោះ William អ្នកដែលធ្វើការនៅវាលស្រែពេញ1ឆ្នាំគាត់កំពុងសិក្សាគាត់ហួសអាយុសម្រាប់រឿងនោះហើយឥឡូវនេះតើគាត់អាចយកសៀវភៅមកធ្វើអ្វីបានខ្លះពីវាបើកូនប្រុសខ្ញុំចង់រៀនខ្ញុំនឹងឲ្យគាត់ទៅរៀនចុះបើគាត់ពិតជាទទួលបានជោគជ័យមិនអីទេខ្ញុំនឹងរងចាំពិធីអបអរសាទរអ្នកប្រាជ្ញកំពូលនោះប៉ាត្រឡប់មកវិញហើយកូនបាត់ចាស់សោខ្ញុំត្រឡប់មកវិញហើយអូនសម្លាញ់នេះជាការប៉ាក់របស់ខ្ញុំពីខែនេះសរុបកន្សែងដៃចំនួន20ទៅក្រុងថ្ងៃស្អែកហើយលក់វាតោះទិញសម្លៀកបំពាក់ថ្មីឲ្យអ្នកជាមួយវាទេ William កំពុងសិក្សាឥឡូវនេះគាត់មិនអាចទៅដោយគ្មានក្រដាសនិងប៊ិចត្រឹមត្រូវបានទេទាំងនេះគួរតែនាំមកនៅរឿងនិទាននៃប្រាក់ទិញសម្ភារៈសរសេរខ្លះឲ្យគាត់ហើយប្រើប្រាស់សៀវភៅដែលនៅសល់សម្រាប់សៀវភៅមួយទឹកអ្នកស្រី Charlie ជាផ្ទះរបស់ Charlie ពូ Abbott បានឲ្យកូនប្រុសរបស់ខ្ញុំមកចូលផ្ញើសារមួយ Michael បានសុំឲ្យខ្ញុំផ្ញើសារមួយគាត់នឹងត្រឡប់មកពីសាលាខេត្តវិញនៅថ្ងៃស្អែកគាត់ចង់ឲ្យអ្នករៀបចំបន្ទប់របស់គាត់ហើយរៀបចំអាហារឆ្ងាញ់មួយចំនួនការសិក្សានៅខេត្តពិតជាលំបាកណាស់ Michael របស់យើងកំពុងត្រឡប់មកផ្ទះវិញយ៉ាងអស្ចារ្យនោះជាដំណឹងដ៏អស្ចារ្យម៉ាក់សម្លាញ់ចេញមកឲ្យលឿន Michael នឹងត្រឡប់មកវិញចៅប្រុសល្អរបស់ខ្ញុំកំពុងត្រឡប់មកវិញយើងត្រូវតែនាំគាត់ទៅវត្តអារាមបុរាណដើម្បីដុតធូបឧទ្ទិសដល់បុព្វបុរសហើយលួងលោមវិញ្ញាណរបស់ពួកគេនៅស្ថានសួគ៌ហើយឲ្យអ្នកភូមិទាំងនោះឃើញរឿងរ៉ាវក្នុងភូមិគ្រួសារកសិករនឹងបង្កើតអ្នកប្រាជ្ញកំពូលម្នាក់ Charlie ទៅសម្រាប់មន់ចាស់នោះនៅទីធ្លាខាងក្រោយផ្ទះទៅធ្វើស៊ុបមន់សម្រាប់ចៅប្រុសល្អរបស់ខ្ញុំអនុញ្ញាតឲ្យគាត់បង្កើតកម្លាំងរបស់គាត់ការសិក្សាត្រូវការថាមពលច្រើនយើងមិនអាចប្រព្រឹត្តចំពោះគាត់មិនល្អបានទេបាទចាស់សភ្លាមអ្នកពិតជាត្រឹមត្រូវណាស់ម៉ាក់ Michael គឺជាកំណប់ទ្រព្យរបស់គ្រួសារយើងមិនដូចមនុស្សមួយចំនួនដែលមិនធ្វើអ្វីមានប្រយោជន៍គ្រាន់តែលេងសើចលេងខ្ជះខ្ជាយអាហារណាស់Charlie ក្រោកពីព្រលឹមរងចាំ Michael អ្នកភ្នាល់ថា Michael ធ្វើការយ៉ាងលំបាកនៅសាលា County វាកម្រណាស់សម្រាប់គាត់ដែលត្រឡប់មកផ្ទះវិញក្នុងនាមជាឪពុករបស់គាត់ខ្ញុំត្រូវតែមកស្វាគមន៍គាត់ចុះហេតុអ្វីបានជាអ្នកខ្ញុំដឹងខ្លួននៅពេលដែលគាត់ទៅថា Michael របស់យើងនឹងត្រឡប់មកវិញគាត់ដឹងថាគាត់មិនស័ក្តិសមសម្រាប់វាទេឥឡូវនេះគាត់កំពុងប្រញាប់ប្រញាល់ត្រឡប់ទៅដីវិញកសិករនឹងក្លាយជាកសិករជានិច្ចម៉ាក់ខ្ញុំរៀនចប់ហើយខ្ញុំនឹងទៅជួយប៉ានៅវាលស្រែតើអ្នកកំពុងធ្វើអ្វីនៅទីនេះអ្នកណាប្រាប់អ្នកឲ្យត្រឡប់មកវិញត្រឡប់ទៅរៀនវិញឥឡូវនេះប៉ាខ្ញុំរៀនចប់ហើយសម្រាប់ថ្ងៃនេះបញ្ចប់ការសិក្សាច្បាប់ចម្លងរបស់ Menzies នោះក្រាស់ណាស់តើអ្នកអាចបញ្ចប់សៀវភៅបុរាណរបស់អេសេក្នុងរយៈពេល1ថ្ងៃឬ2ថ្ងៃដោយរបៀបណាតើអ្នកឲ្យថា Michael នឹងត្រឡប់មកវិញហើយមានអារម្មណ៍មិនស្រួលទេប៉ាខ្ញុំ
ខ្ញុំបានទន្ទិញចាំសៀវភៅនោះរួចហើយទន្ទិញចាំវាទើបតែប៉ុន្មានថ្ងៃប៉ុណ្ណោះ Man CU ជួបជាមួយ Staglio អ្នកគ្រាន់តែត្រូវការសេចក្តីសប្បុរសនិងសុចរិតភាពប៉ុណ្ណោះប្រសិនបើទាំងអស់គ្នាស្វែងរកប្រាក់ចំណេញរត់នឹងដួលរលំអ្នកសប្បុរសមិនដែលមើលងាយសាច់ញាតិរបស់ពួកគេឡើយមនុស្សសុចរិតមិនដែលក្បត់ស្ដេចរបស់ពួកគេឡើយព្រះមហាក្សត្រត្រូវការតែសេចក្តីសប្បុរសនិងសុចរិតភាពប៉ុណ្ណោះហេតុអ្វីបានជានិយាយអំពីប្រាក់ចំណេញខ្ញុំទើបតែឲ្យសៀវភៅនោះទៅអ្នកកាលពីយប់មិញអ្នកបានទន្ទិញវាក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះបើអ្នកមិនជឿខ្ញុំទេប៉ាសាក់លបងខ្ញុំលើអ្វីក៏បានខ្ញុំនឹងសាក់លបងអ្នកវិញអ្វីដែលកើតឡើងបន្ទាប់ពី50ជំហានចំអប់100អ្វីដែលកើតឡើងបន្ទាប់ពីសម្លេងស្គរវីគ្នានិងសម្លេងអាវុធប៉ះទង្គិចគ្នាពួកគេបោះចោលគ្រឿងសឹករបស់ពួកគេហើយរត់គេចខ្លួនខ្លះរត់គេចខ្លួន100ជំហានមុនពេលឈប់ខ្លះរត់គេចខ្លួនបាន50ជំហានមុនពេលឈប់ចុះយ៉ាងណាចំពោះការរីកចម្រើនក្នុងគ្រាលំបាកហើយវិនាសក្នុងគ្រាសុខស្រួលអ្វីដែលកើតឡើងមុនវានៅពេលដែលស្ថានសួគ៌ដាក់ការទទួលខុសត្រូវដ៏ធំលើមនុស្សម្នាក់វាសាកល្បងការតាំងចិត្តរបស់គាត់ជាមុនសិនហត់នឿយរាងកាយរបស់គាត់ធ្វើឲ្យសាច់របស់គាត់ឃ្លានធ្វើឲ្យគាត់ក្រីក្រនិងធ្វើឲ្យសកម្មភាពរបស់គាត់មានភាពច្របូកច្របល់ដើម្បីដាស់ចិត្តរបស់គាត់និងបន្សាបចរិតរបស់គាត់រូបថតអនុស្សាវរីយ៍មួយសន្លឹកដែលអ្នកពិតជាមានការចងចាំរូបថតឪពុកខ្ញុំមិនបានកុហកអ្នកទេខ្ញុំបានទន្ទិញចាំ Menses ទាំងអស់នៅយប់នេះអ្នកអាចអនុញ្ញាតឲ្យយាយនិងពូឆោលេសាក់លបងខ្ញុំទល់ឲ្យភាពនិងការសម្របសម្រួលមានតែពេលនោះទេទើបវាអាចស្ថិតស្ថេរបានល្អអស្ចារ្យទេអ្នកមិនអាចធ្វើបែបនេះបានទេដៃរបស់អ្នកមានសម្រាប់កាន់ប៊ិចខ្ញុំអាចបញ្ចប់ការងារទាំងអស់នេះដោយខ្លួនឯងបានប្រញាប់ត្រឡប់ទៅសៀវភៅរបស់អ្នកវិញទេកុំអាន Menses ខ្ញុំនឹងលោកកន្សែងដៃទាំងនោះនៅក្នុងទីក្រុងថ្ងៃស្អែកខ្ញុំនឹងទិញសៀវភៅថ្មីឲ្យអ្នកសៀវភៅគ្រប់ឈុតសៀវភៅល្អបំផុតមិនអាក្រក់ទេចន់ឆ្នាំនេះប្រកាសជាប្រមូលផលបានល្អតើ William របស់អ្នកមិនបានសិក្សានៅខាងក្នុងទេហេតុអ្វីបានជាគាត់នៅវាលស្រែជាមួយអ្នកក្រោយពីបានមួយថ្ងៃគាត់បានដឹងថាការសិក្សាពិបាកពេកគុំនិយាយបែបនោះប្រសិនបើ William មិនអាចផ្ដោតអារម្មណ៍បានគ្រាន់តែទុកវាចោលទៅគាត់មិនស័ក្តិសមសម្រាប់វាទេគ្មានប្រយោជន៍អ្វីក្នុងការបង្ខំទេគាត់អាចរៀនធ្វើស្រែចម្ការពីអ្នកបានគាត់នឹងក្លាយជាកសិករដ៏ល្អម្នាក់នៅថ្ងៃណាមួយតើអ្នកទាំងអស់គ្នាដឹងអ្វីខ្លះកូនប្រុសរបស់ខ្ញុំគឺជាកូនចៅផ្កាយនៃប្រាជ្ញាសៀវភៅក្រាស់នោះថ្ងៃមួយគាត់បានទន្ទិញចាំវាទាំងអស់ក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះពាក្យសម្រាប់ពាក្យគាត់បានអានចប់ហើយមានអារម្មណ៍សោកស្ដាយចំពោះឪពុករបស់គាត់ធ្វើការតែម្នាក់ឯងនៅក្នុងវាលស្រែដូច្នេះគាត់បានមកជួយកូនប្រុសរបស់ខ្ញុំជាសិស្សពូកែម្នាក់ហើយជាកូនប្រុសដ៏ស្រស់ស្អាតម្នាក់ចិនអ្នកប្រហែលជាឈួតហើយទន្ទិញចាំ Menses ក្នុងរយៈពេលមួយថ្ងៃសូម្បីតែសាលាខេត្តអ្នកប្រាជ្ញវ័យក្មេងនឹងមិនអួតអាងបែបនោះទេមិនអីទេយើងដឹងថាអ្នកយកចិត្តទុកដាក់ចំពោះកូនប្រុសរបស់អ្នកហើយចង់ឲ្យគាត់មើលទៅល្អយើងយល់ហើយប៉ាតោះយើងទៅផ្ទះទៅគ្មានន័យអ្វីត្រូវនិយាយជាមួយពួកគេទេតើមានអ្វីខុសជាមួយម៉ាក់របស់អ្នកម៉ាក់ខ្ញុំទន្ទិញចាំ Menses ចប់ហើយប៉ាបានសាក់លបងខ្ញុំរួចហើយអ្នកអាចសួរគាត់បានប្រសិនបើអ្នកមិនជឿខ្ញុំដឹងថាអ្នកមិនជឿខ្ញុំទេប៉ុន្តែវាមិនអីទេពូឆាលីនិង Michael នឹងត្រឡប់មកវិញនៅយប់នេះយាយប្រកាសជានឹងសាក់លបងយើងនៅចំពោះមុខអ្នកទាំងអស់គ្នាសូមពិនិត្យមើលការសិក្សារបស់ Michael និងរបស់ខ្ញុំអ្នកនិងប៉ាអាចអង្គុយនៅទីនោះហើយស្ដាប់បានដើម្បីមើលថាតើខ្ញុំពិតជាកំពុងសិក្សាយ៉ាងលំបាកឡើយហើយប្រសិនបើខ្ញុំមានអ្វីដែលត្រូវការពេលដល់ពេលនោះអ្នកនឹងឃើញដោយខ្លួនឯងខ្ញុំឃ្លានបន្តិចហើយ Michael អ្នកត្រូវតែចងចាំរឿងនេះអ្វីគ្រប់យ៉ាងដែលលោក Carter និយាយគឺជាមាសសុទ្ធក្នុងការប្រឡងថ្នាក់ខេត្តឆ្នាំនេះអ្នកត្រូវតែក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេធ្វើឲ្យឪពុករបស់អ្នកមានមោទនភាពចំពោះជីដូនរបស់អ្នកនិងគ្រួសារកសិកររបស់អ្នកច្រើនជាងការប្រឡងស្រុកថ្ងៃនេះនៅវិមានដូនតាខ្ញុំបានឬពួកចាស់និយាយនៅពេលដែល Michael ប្រឡងចប់ការប្រឡងថ្នាក់ខេត្តហើយចូលរៀននៅសាលាខេត្តគាត់នឹងក្លាយជាអ្នកប្រាជ្ញនិងជាអ្នកប្រាជ្ញខេត្តគ្រួសារកសិកររបស់យើងនឹងបង្កើតអ្នកប្រាជ្ញទី2របស់យើងម៉ាក់ឆាលីម៉ាក់ Michael ត្រឡប់មកវិញហើយឈប់ស្ទាក់ស្ទើរ Michael ខំប្រឹងសិក្សានៅសាលាខេត្តណាស់វាកម្រណាស់សម្រាប់គាត់ក្នុងការមកលេងហេតុអ្វីបានជាអាហារមិនទាន់រួចរាល់ប្រញាប់ឡើងហើយយកវាចេញមកវានឹងចេញមកភ្លាមសាច់នេះមានក្លិនល្អណាស់ញ៉ាំបន្ថែមទៀត Michael ការសិក្សាប៉ះពាល់ដល់ចិត្តរបស់អ្នកត្រូវរក្សាកម្លាំងរបស់អ្នកមាន់នេះត្រូវបានផលិតឡើងសម្រាប់តែអ្នកប៉ុណ្ណោះអូយអរគុណលោកយាយម៉ាក់លេងសំណប់ចិត្តហើយធ្វើឲ្យគាត់ខូចចិត្តពេកហើយញ៉ាំឲ្យបានល្អចននិងភរិយារបស់គាត់ពិតជាសង្ស័យលើកូនប្រុសរបស់ពួកគេ William មិនបានរៀនថ្ងៃនេះទេគាត់នៅវាលស្រែជាមួយ Johan ពេញមួយថ្ងៃគាត់ត្រូវតែអស់កម្លាំងគាត់សុំនឹងទទួលបានសាច់មាន់ខ្លះដើម្បីទទួលបានកម្លាំងរបស់គាត់មកវិញខ្ញុំបានប្រាប់អ្នកថាគាត់មិនស័ក្តិសមសម្រាប់វាទេប៉ុន្តែអ្នកគ្រាន់តែមិនស្ដាប់អ្នកត្រូវធ្វើឲ្យគាត់ធ្វើពុតជារៀនកសិករកេរ្តិ៍ឈ្មោះគ្រួសារត្រូវបានបំផ្លាញទាំងស្រុងដោយក្រុមគ្រួសាររបស់អ្នកម៉ាក់យើងគ្រាន់តែនឹង
ខ្ញុំបានទន្ទេញចាំរដូវដែលពូឆាលីបានឲ្យខ្ញុំរួចហើយចាប់តាំងពីខ្ញុំបានបញ្ចប់ខ្ញុំគួរតែជួយឪពុកខ្ញុំដោយធ្វើអ្វីដែលខ្ញុំអាចធ្វើបាននៅក្នុងវាលស្រែនោះគឺជាការគោរពបូជាដ៏ជ្រាលជ្រៅដែលបង្រៀនដោយពួកអេសីអូខ្ញុំគិតថាអ្នកមានប្រាជ្ញាដ៏អស្ចារ្យខ្លះតើអ្នកគិតថាអ្នកជាផ្កាយនៃប្រាជ្ញាទេចុះមកផែនដីរីសីចាប់កំណើតជាថ្មីជារឿងកំប្លែងអ្វីកុំធ្វើរឿងកំប្លែងបែបនេះឲ្យចប់ Manchester ក្នុងរយៈពេល1ថ្ងៃឲ្យសោះសូម្បីតែលោក Carter មកពីសាលាខេត្តមិនអាចធ្វើរឿងនោះបានល្អទេក្មេងល្ងងបះបោមែនបើខ្ញុំមិនប្រដៅអ្នកថ្ងៃនេះអ្នកណាដឹងថាមិនគោរពបែបណាហើយអ្នកនឹងក្លាយជាម្ដាយដ៏កំសត់ម្នាក់ហេតុអ្វីបានជាប្រញាប់ប្រញាល់ប្រសិនបើ William កំពុងកុហកយើងនឹងរកឃើញដោយការធ្វើតេស្តគាត់ចន់តើមានអ្វីដែលធ្វើឲ្យអ្នកខឹងអ្នកតែងតែស្មោះត្រង់ណាស់ឥឡូវនេះអ្នកកំពុងចម្លងកូនប្រុសរបស់អ្នកសហការគ្នាដើម្បីកុហកយើងឬបើមិនដូច្នោះទេពាក្យនឹងចេញមកថាសាខាទី3របស់យើងមិនអាចទ្រាំទ្រនឹងក្មួយប្រុសរបស់យើងបានទេហើយកំពុងធ្វើឲ្យគាត់ចុះចាញ់ Michael អ្នកសិក្សានៅសាលាខេត្តគ្រូរបស់អ្នកតែងតែសាកល្បងអ្នកលើ Menzies ថ្ងៃនេះអ្នកនឹងសាកល្បងបងប្អូនជីដូនមួយរបស់អ្នកបងប្អូនជីដូនមួយព្រោះអ្នកមានទំនុកចិត្តខ្លាំងដោយអះអាងថាអ្នកបានទន្ទេញចាំ Menzies ទាំងអស់ខ្ញុំនឹងប្រើសំណួរមួយដែលលោក Carter បានសួរខ្ញុំនៅសាលាដើម្បីសាកល្បងអ្នកនៅក្នុង Menzies ស្ដីពីភាពសុចរិតវានិយាយថាជីវិតគឺជាអ្វីដែលខ្ញុំប្រាថ្នាសុចរិតភាពគឺជាអ្វីដែលខ្ញុំប្រាថ្នាប្រសិនបើខ្ញុំមិនអាចមានទាំងពីរខ្ញុំនឹងជ្រើសរើសសុចរិតភាពជាជាងជីវិតលោកគ្រូបានសួរថាតើអ្វីជាសុចរិតភាពសូមលោកពូជួយបំភ្លឺផងបងប្អូនយើងបងប្អូនជីដូនមួយនៅសាលាខេត្តតើលោក Carter បានបង្រៀនអ្នកពីអ្វីដែលជាការគោរពបូជារបស់កូនដែរឬទេវាមានន័យថាបម្រើពុកម្ដាយរបស់អ្នកបានល្អវាគឺជាគោលការណ៍ជាមូលដ្ឋានដែលត្រូវបានបង្រៀនតាំងពីដំបូងមិនចាំបាច់ឲ្យគ្រូពន្យល់ទេនិយាយបានល្អបន្ទាប់មកសូមឲ្យខ្ញុំសួរអ្នកប្រសិនបើពុកម្ដាយរបស់អ្នកកំពុងស្លាប់ហើយត្រូវការសាច់ឈាមរបស់អ្នកជាថ្នាំព្យាបាលដើម្បីជួយសង្គ្រោះពួកគេតើ Philip ឯមួយណាធំជាងជាមួយនឹងជីវិតផ្ទាល់ខ្លួនរបស់អ្នកការរស់រានមានជីវិតគឺជាសភាពគិតរបស់មនុស្សដូចជារុក្ខជាតិដែលឈោងទៅរកព្រះអាទិត្យឬសត្វស្លាប់ត្រឡប់ទៅព្រៃវិញប៉ុន្តែអ្វីដែលធ្វើឲ្យយើងជាមនុស្សមិនមែនគ្រាន់តែជាសត្វឬរុក្ខជាតិនោះទេគឺថាក្រៅពីសភាពគត់សុទ្ធសាធយើងកាន់អ្វីមួយដែលធំជាងនៅក្នុងចិត្តរបស់យើងចំពោះខ្ញុំវិញឪពុកខ្ញុំជាឪពុកខ្ញុំហើយម្ដាយខ្ញុំជាម្ដាយខ្ញុំពួកគេបានផ្ដល់ជីវិតដល់ខ្ញុំស្លៀកពាក់និងចិញ្ចឹមខ្ញុំប្រសិនបើថ្ងៃណាមួយខ្ញុំត្រូវតែលះបង់ជីវិតរបស់ខ្ញុំដើម្បីបំពេញកាតព្វកិច្ចជាកូនដូច្នេះកាតព្វកិច្ចនោះធំជាងជីវិតខ្លួនឯងដូចជាសម្រាប់ទាហានម្នាក់ជាមួយប្រទេសរបស់គាត់នៅពីក្រោយវានិងប្រជាជនរបស់គាត់នៅពីក្រោយប្រសិនបើថ្ងៃណាមួយគាត់ត្រូវតែលះបង់ជីវិតដើម្បីការពារប្រទេសរបស់គាត់នោះភាពស្មោះត្រង់គឺធំជាងជីវិតខ្លួនឯងសម្រាប់គោលការណ៍ខាងក្នុងរបស់អ្នកប្រាជ្ញហើយយុទ្ធធម៌លោកីគឺជាបេតិកភណ្ឌដ៏អស់កល្បរបស់យើងប្រសិនបើថ្ងៃណាមួយយើងត្រូវលះបង់ជីវិតរបស់យើងដើម្បីសេចក្តីពិតដូច្នេះសេចក្តីសុចរិតមានតម្លៃជាងជីវិតដូច្នេះសុចរិតភាពមិនមែនជាការបំផន់ទេវាគឺជាការគោរពបូជានិងភក្តីភាពរបស់កូនវាគឺជាមូលដ្ឋានគ្រឹះនៃជីវិតអ្នកប្រាជ្ញវាគឺជាយុទ្ធធម៌ដ៏អស់កល្បនៃពិភពលោកនេះនោះជាចម្លើយរបស់ខ្ញុំចំពោះសំណួររបស់គ្រូបងប្អូនជីដូនមួយតើអ្នកយល់ស្របទេអញ្ចឹងវាស្ដាប់ទៅល្អណាស់លោក Tennyson ភាគទី2ចំពុកស្ដីពីការស៊ើបអង្កេតរបស់ Gideon Cole សូត្រវាឡើងវិញ Gideon Cole បានសួរហេតុអ្វីបានជាវាត្រឹមត្រូវក្នុងការជៀសវាងលោកម្ចាស់ Mancia បាននិយាយកាលពីអតីតកាលថាអ្នកមិនមែនជារដ្ឋមន្ត្រីនិងមិនឃើញលោក Duncan Wood ទេអ្នកសូត្រវាយ៉ាងស្ទាត់ជំនាញប៉ុន្តែតើអ្នកពិតជាយល់ពីអត្ថន័យរបស់វាមែនទេហើយតើមនុស្សម្នាក់បម្រើស្ថានសួគ៌ក៏ដោយរបៀបណារក្សាចិត្តមានន័យថារក្សាតែសម្ញ្ញៈនឹងខ្លួនឯងពិតការចិញ្ចឹមបីបាច់ថែរក្សាធម្មជាតិរបស់ខ្លួនមានន័យថាការចិញ្ចឹមបីបាច់ថែរក្សាសេចក្តីល្អនិងការពិតពីកំណើតចំពោះការបម្រើស្ថានសួគ៌ក៏ដោយធ្វើតាមធម្មជាតិល្អពិតរបស់យើងហើយធ្វើអ្វីដែលល្អបំផុតតាមសមត្ថភាពមនុស្សធម៌របស់យើងស្របតាមព្រះハរតីនៃស្ថានសួគ៌នោះហើយជារបៀបដែលយើងបម្រើស្ថានសួគ៌បងប្អូនជីដូនមួយតើការសូត្រនិងការពន្យល់របស់ខ្ញុំត្រឹមត្រូវទេបច្ចាសពួកគេគឺជាត្រឹមត្រូវហើយអូពេលសូត្រ Lord Tennyson ភាគទី2ខ្ញុំខកខានបន្ទាត់មួយនិងបន្ទាត់កណ្ដាលមនុស្សបុរាណមិនព្រមជួបព្រះម្ចាស់ទេតាមពិតទៅខ្ញុំបានធ្វើវាម្ដងទៀតការអានត្រឹមតែមួយថ្ងៃធ្វើឲ្យមូលដ្ឋានគ្រឹះរបស់ខ្ញុំចុះខ្សោយវាពោពេញទៅដោយកំហុស Michael បានសិក្សាយ៉ាងលំបាកអស់រយៈពេល1សប្តាហ៍មកហើយត្រូវបានសិក្សាយ៉ាងល្អថ្ងៃនេះគាត់ប្រហែលជាហត់នឿយពេកហើយទើបមិនអាចកត់សម្គាល់ឃើញកំហុសរបស់ខ្ញុំវាជាកំហុសរបស់ខ្ញុំមិនទាន់បានពិនិត្យអត្ថបទរបស់ខ្ញុំចប់នៅឡើយទេខ្ញុំកំពុងត្រឡប់ទៅបន្ទប់របស់ខ្ញុំវិញ Michael សត្វតូចអ្នកកំពុងព្យាយាមធ្វើអ្វីតើគ្រូសារកសិករអាចធ្វើដូចម្តេចបានបង្កើតសត្វចម្លែកដ៏កាចសាហាវបែបនេះដូចអ្នកកំពុងលេងសើចអញ្ចឹងមីង Michael បានសិក្សាយ៉ាងលំបាកអស់រយៈពេលជិត1សប្តាហ៍មកហើយគាត់នៅតែនឹករឿងសម្រាប់អ្នកចាប់ផ្ដើមដំបូងដូចជាខ្ញុំវាមិនមែនជារឿងធម្មតាទេក្នុងការចងចាំខុសយាយសូមស្ងប់ចិត្តសិនញ៉ាំស៊ុបបន្តិចអរគុណ William ជីដូនពេញចិត្តនឹងគំនិតរបស់អ្នក
អ្នកដឹងពីរបៀបគោរពអ្នកចាស់ទុំរបស់អ្នកនោះជាកាតព្វកិច្ចសំខាន់បំផុតរបស់អ្នកប្រាជ្ញខ្ញុំមិនបានលងស្រឡាញ់អ្នកដោយឥតប្រយោជន៍ទេប៉ុន្តែជីដូនកំពុងចាស់ទៅហើយក្រពះខ្ញុំខ្សោយខ្ញុំមិនអាចញ៉ាំខ្លាញ់បែបនេះបានទេប៉ុន្តែអ្នកកំពុងសិក្សាយ៉ាងលំបាកហើយត្រូវការអាហារបំពន់អ្នកគួរតែញ៉ាំឲ្យបានច្រើនដើម្បីបង្កើនកម្លាំងអរគុណយាយឥឡូវនេះអ្នកបានបង្ហាញការសន្យាហើយនិងទេពកោសល្យពិតប្រាកដក្នុងការសិក្សាលែងធ្វើការនៅវាលស្រែជំនួសអ្នកទៀតហើយម៉ាក់និងប៉ារបស់អ្នកនឹងដោះស្រាយកិច្ចការផ្ទះរួមជាមួយនឹងឆ្អឹងចាស់របស់ខ្ញុំអ្នកមានការងារតែមួយគត់ឥឡូវនេះគ្រាន់តែសិក្សាស្នាក់នៅផ្ទះមួយរយៈសិនហើយពិនិត្យមើលសៀវភៅដែលអ្នកបានអាននៅពេលដែលអ្វីស្ងប់ស្ងាត់ចុះខ្ញុំនឹងឲ្យឪពុករបស់អ្នកនាំអ្នកទៅសាលារៀនមួយក្នុងទីក្រុងដើម្បីរៀនពីគ្រូដែលសមរម្យខ្ញុំនឹងទៅពិនិត្យមើល Michael ឥឡូវនេះអ្នកបានធ្វើវារួចក្មេងប្រុសរបស់ខ្ញុំបានធ្វើវាបានហើយប៉ាមិនឃ្លានទេល្អណាស់ក្មេងល្អរបស់ខ្ញុំចាប់ពីពេលនេះទៅសូមឲ្យក្រុមគ្រួសាររបស់ជីតារបស់អ្នកបានឃើញកូនប្រុសរបស់ខ្ញុំល្អជាងអ្នកដទៃពាក់កណ្ដាលពីអ្វីសត្វតូចនោះកាចសាហាវណាស់Michael មិនយកវាទៅចិត្តទេគាត់ទើបតែមានសំណាងដែលឆ្មាខ្វាក់បានរកឃើញកណ្ដុររងាប់មួយម៉ាក់វាគ្មានប្រយោជន៍ទេបន្ទាប់ពីអ្វីដែលបានកើតឡើងនៅថ្ងៃនេះចិត្តរបស់យាយមានទំនោរទៅរកគាត់រួចហើយម៉ាក់ប៉ាខ្ញុំបានត្រឡប់មកវិញលើកនេះដើម្បីពិភាក្សាអ្វីមួយជាមួយអ្នកវាគ្រាន់តែថាថ្លៃសិក្សាមានតម្លៃ20កន្ទុយប្រាក់ប៉ុណ្ណោះតាមឡើយខ្ញុំគិតខ្ញុំជាអ្នកប្រាជ្ញតែម្នាក់គត់នៅក្នុងគ្រួសារទាំងមូលនឹងគ្រប់គ្រងខ្ញុំកន្ទុយប្រាក់ទាំង20នេះម៉ាក់ប៉ានិងយាយអាចរកលុយបានច្រើនហើយពូចិននិងភរិយារបស់គាត់អាចជួយបានយើងអាចប្រមូលវាបានប៉ុន្តែឥឡូវនេះ William ស្រាប់តែលេចចេញមកយាយថែមទាំងបាននិយាយខ្លួនឯងថាគាត់បានបញ្ជូនគាត់ទៅសាលារៀនគ្រួសារនេះពិតជាមិនបង់ប្រាក់នេះឲ្យខ្ញុំទេទៀតទេដែលនឹងមិនធ្វើអនាគតកូនប្រុសខ្ញុំមិនអាចបំផ្លាញដោយក្មេងពៀនោះបានទេគ្មានផ្លូវទេខ្ញុំនឹងទៅនិយាយជាមួយយាយឥឡូវនេះឈប់នៅទីនោះតើការយំមានប្រយោជន៍អ្វីស្ត្រីចំណាស់កំពុងមានអារម្មណ៍រីករាយឥឡូវនេះតើអ្នកមិនគ្រាន់តែសុំបញ្ហាទេបន្ទាប់មកតើយើងគួរធ្វើអ្វីគ្រាន់តែមើលអនាគតកូនប្រុសយើងត្រូវបំផ្លាញកុំបារម្ភអីកូនប្រុសគ្រាន់តែផ្ដោតលើការសិក្សារបស់អ្នកប៉ានឹងយកកាក់ប្រាក់ចំនួន20ឲ្យអ្នកតើអ្នកនឹងរកលុយនៅណាតើអ្នកភ្លេចលោកស្រីក្នុងរយៈពេលជាច្រើនឆ្នាំទេកសិករបានបញ្ចាំមួយចំនួនខ្ញុំបានឮថានាងនៅតែមានកំណត់ទ្រព្យដ៏ល្អបំផុតរបស់នាងនៅក្នុងទ្រូងនោះកន្ទុយប្រាក់20នេះគឺសម្រាប់Michaelយ៉ាងណាក៏ដោយតើអ្នកឈ្គួតទេថាទ្រូងនោះជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់នាងស្ត្រីចំណាស់ក៏កំពុងតាមដានវាដែរតើយើងអាចយកវាដោយរបៀបណាតើខ្ញុំនិយាយថាយើងយកវាដោយកម្លាំងនៅពេលណារបស់របរនៅក្នុងលោកនេះការប្រើកម្លាំងគឺជាគំនិតដ៏អាក្រក់បំផុតពួកគេលះបង់វាដោយស្ម័គ្រចិត្តគឺជាជំហានដ៏ល្អបំផុតគ្រាន់តែធ្វើឲ្យចិត្តរបស់អ្នកស្ងប់គ្រាន់តែមើលអ្វីដែលខ្ញុំធ្វើនៅថ្ងៃស្អែកខ្ញុំសន្យាថាអនាគតរបស់Michaelនឹងមិនខូចឡើយតើអ្នកកំពុងធ្វើដំណើរទៅផ្សារមែនទេបាទចាស់សមាក់យើងកំពុងអស់លុយហើយខ្ញុំគិតថាខ្ញុំនឹងលក់វានៅតាមខេត្តដើម្បីទិញជក់ថ្មីមួយចំនួនសម្រាប់Michaelនិងក្រដាសខ្លះត្រូវប្រយ័ត្ននៅតាមផ្លូវត្រឡប់មកវិញមុនម៉ោងក្រណាត់សម្រាប់លក់ក្រណាត់ចំនួន75កាក់សម្រាប់លក់កាក់ប៊ូឡុង75កាក់សុទ្ធ5គ្រាប់សម្រាប់តែ14កាក់ប៉ុណ្ណោះសួស្តីលោក Carter ខ្ញុំជាឪពុករបស់ Charlie Michael នេះជាសញ្ញាតូចមួយនៃការដឹងគុណរបស់ខ្ញុំដើម្បីបង្ហាញការគោរពរបស់ខ្ញុំសូមផឹកតែលើខ្ញុំឪពុករបស់ Michael អង្គុយចុះអ្វីដែលនាំអ្នកមកទីនេះថ្ងៃនេះនិយាយដោយស្មោះត្រង់ទៅលោក Michael របស់យើងតែងតែចូលចិត្តរៀនយើងជាឪពុកម្ដាយខំប្រឹងសន្សំប្រាក់គ្រប់កាក់សម្រាប់គាត់ហើយគាត់មិនបានធ្វើឲ្យយើងខកចិត្តទេគាត់ប្រាប់ខ្ញុំថាអរគុណចំពោះការបង្រៀនយ៉ាងយកចិត្តទុកដាក់របស់អ្នកក្នុងឆ្នាំនេះគាត់មានវឌ្ឍនភាពដ៏អស្ចារ្យលោកម្ចាស់ខ្ញុំមានរឿងមួយចង់សុំប្រសិនបើខ្ញុំអាចក្លាហានបែបនេះខ្ញុំចង់អញ្ជើញអ្នកទៅទស្សនាភូមិកសិករថ្ងៃស្អែកគ្រាន់តែនិយាយពាក្យល្អមួយចំនួនអំពីMichaelទៅកាន់ម្ដាយរបស់ខ្ញុំគ្រាន់តែនិយាយថាគាត់មានទេពកោសល្យមិនគួរឲ្យជឿសិក្សាយ៉ាងលំបាកនិយាយថាការប្រឡងថ្នាក់ខេត្តគឺស្ទើរតែស្ថិតនៅក្នុងកាបូបហើយសូម្បីតែនៅក្នុងការប្រឡងខេត្តនាពេលអនាគតគាត់បង្ហាញការសន្យាដ៏អស្ចារ្យចាប់តាំងពីអ្នកបានជួបប្រទះបញ្ហាបែបនេះខ្ញុំនឹងមានពេលទំនេរដើម្បីមកលេងនៅរសៀលថ្ងៃស្អែកអូអរគុណលោក Carter ហេតុអ្វីបានជាមានតែ500កាក់ទោះបីជាក្រណាត់របស់ខ្ញុំក៏ដោយមិនល្អដូចបងថ្លៃស្រីខ្ញុំទេវាគួរតែនៅតែទទួលបាន7ឬ800ហេតុអ្វីបានជាវាតូចម្លេះស្វាមីអ្នកពិតជាស្វាមីដ៏អស្ចារ្យម្នាក់ដូច្នេះថ្លៃសិក្សា20កន្ទុយរបស់ Michael ត្រូវបានធានាមានសុវត្ថិភាពជាងពេលដែលលោក Carter មកដល់នៅថ្ងៃស្អែកស្ត្រីចំណាស់នឹងរំភើបណាស់
កុំខ្វល់ពីកន្ទុយ20ទោះបីជាវាមានកន្ទុយ30ក៏ដោយនាងរីករាយនឹងជីកកកាយចូលទៅក្នុងទូដៃរបស់ចនហើយប្រគល់វាមកឲ្យយើងប្រពន្ធរបស់ឆាលីបានទៅស្រុកថ្ងៃនេះតើគាត់រកបានប៉ុន្មានម៉ាក់មានតែប្រហែល500កាក់ប៉ុណ្ណោះជាមួយទីផ្សារនាពេលបច្ចុប្បន្ននេះគ្មានអ្វីមានតម្លៃច្រើនទេអូកាក់500បានធ្វើលើការធ្លាក់ចុះជំនាញទោះបីជាមិនល្អដោយក្រណាត់របស់ម្ដាយក៏ដោយជាធម្មតាវាលក់ក្នុងតម្លៃយ៉ាងហោចណាស់800អ្វីមួយពិតជាខុសនៅទីនេះក្រុមគ្រួសាររបស់ពូឆាលីកំពុងរៀបចំផែនការអ្វីមួយសូមអភ័យទោសលោកតើខ្ញុំអាចសួរបានទេថាអ្នកជានរណាខ្ញុំឈ្មោះលោក Carter គ្រូបង្រៀននៅសាលា Pine Academy ខ្ញុំបានមកជួបសិស្សរបស់ខ្ញុំឈ្មោះ Michael អូលោក Carter គឺជាអ្វីដែលនាំអ្នកមកទីនេះសូមចូលមកវាជាគ្រូរបស់ Michael ដែលជាភ្ញៀវដ៏កម្រម្នាក់ពិតជាថ្ងៃល្អមែនលោកស្រីថ្ងៃនេះខ្ញុំបានទៅលេងគ្រួសារហើយបានឆ្លងកាត់ភូមិរបស់អ្នកដោយដឹងថា Michael ខំប្រឹងសិក្សាប៉ុណ្ណាខ្ញុំគិតថាខ្ញុំនឹងទៅជួបគាត់ខ្ញុំបានជួបអ្នកប្រាជ្ញច្រើនក្នុងសម័យកាលរបស់ខ្ញុំប៉ុន្តែខ្ញុំមិនដែលឃើញគ្រូណាដែលលះបង់បែបនេះទេប្រញាប់ឡើងលោកស្រីកសិករទៅរៀបចំមន្តនោះមែនហើយយើងត្រូវតែប្រព្រឹត្តចំពោះលោក Carter ឲ្យបានល្អនៅថ្ងៃនេះចៅប្រុសរបស់អ្នកពិតជាមិនធម្មតាទេខ្ញុំបានបង្រៀនអស់រយៈពេលជាង20ឆ្នាំហើយដែលខ្ញុំបានឃើញសិស្សឆ្លាតនិងសិស្សឧស្សាហ៍ព្យាយាមប៉ុន្តែកម្រណាស់ដែលខ្ញុំឃើញមនុស្សដូច Michael តែទាំងមានទេពកោសល្យនិងឧស្សាហ៍ព្យាយាមដើម្បីស្មោះត្រង់នឹងអ្នកទាំងស្រុងខ្ញុំចង់និយាយថាភាពជោគជ័យរបស់ Michael ក្នុងការប្រឡងថ្នាក់ខេត្តគឺជាការភ្នាល់ដ៏ប្រាកដមួយប្រសិនបើគាត់បន្តការខិតខំប្រឹងប្រែងបែបនេះខ្ញុំមិនអាចសន្យានឹងកិត្តិយសខ្ពស់បំផុតបានទេប៉ុន្តែការក្លាយជាអ្នកប្រាជ្ញវ័យក្មេងគឺស្ទើរតែជាការប្រកបប្រជាល្អអរគុណសម្រាប់ពាក្យសម្ដីល្អរបស់អ្នកអរគុណសម្រាប់ការណែនាំគាត់អ្នកប្រាជ្ញម្នាក់ដែលបុកបុរសរបស់យើងកំពុងប្រទានពរដល់យើងម៉ាក់តើអ្នកបាននិយាយអ្វីដែលលោក Carter និយាយទេខ្ញុំបានឬគាត់ខ្ញុំប្រហែលជាចាស់ហើយប៉ុន្តែខ្ញុំមិនទាន់ថ្លង់នៅឡើយទេបន្ទាប់មកតើអ្នកបានធ្វើអ្វីពីវាថាចៅប្រុសរបស់ខ្ញុំមានអនាគតភ្លឺស្វាងគាត់អាចក្លាយជាអ្នកប្រាជ្ញវ័យក្មេងបាទចាស់ប៉ុន្តែតើអ្នកបានពិចារណារឿងនេះទេហេតុអ្វីបានជាលោក Carter ប្រកាសណាស់អំពីការប្រឡងខេត្តរបស់ Michael ប៉ុន្តែនឹងមិនធានាថាគាត់នឹងលើអធិរាជទេពេលនិយាយដល់ការសិក្សាអ្នកណាហ៊ានធានាបែបនេះមិនមែនម៉ាក់ពិតប្រាកដទេគិតថាលោក Carter មានសញ្ញាបត្រអ្វីអ្នកប្រាជ្ញវ័យក្មេងម្នាក់យ៉ាងពិតប្រាកដប្រសិនបើគាត់សិក្សានៅត្រង់គាត់អនាគតរបស់ Michael នឹងឈប់នៅត្រឹមការប្រឡងថ្នាក់ខេត្តម៉ាក់ឲ្យស្ថានសួគ៌កំពុងប្រទានពរដល់គ្រួសារយើងថ្ងៃនេះខ្ញុំបានទៅក្រុងហើយបាននូវដំណឹងដ៏អស្ចារ្យមួយចំនួនគ្រួសារសាមញ្ញនិងអ្នកថៃសួនបានបើកសាលាខេត្តមួយគ្រូរបស់ពួកគេមិនមែនជាអ្នកប្រាជ្ញថ្នាក់ក្រោមទេប៉ុន្តែជាអ្នកប្រាជ្ញខេត្តពិតប្រាកដម្នាក់អ្នកប្រាជ្ញខេត្តម្នាក់យ៉ាងពិតប្រាកដប្រសិនបើ Michael អាចចូលបានភ្លេចអ្នកសិក្សាថ្នាក់ក្រោមការក្លាយជាមន្ត្រីនឹងនាំមកនូវកិត្តិយសត្រូវបានធានាគាត់ត្រូវតែទៅយើងនឹងលក់អ្វីគ្រប់យ៉ាងដែលយើងមានដើម្បីឲ្យ Michael អាចទៅបានតើថ្លៃសិក្សាប៉ុន្មានកន្ទុយ20មិនអីទេ20វាគឺជាចន់ឆាលីគ្រួសារអ្នកទាំងពីរនឹងចំណាយ10កាក់ម្នាក់យើងត្រូវតែយក Michael ចូលទៅទីនោះមិនថាម៉ាក់ណាក៏ដោយអស់ជាច្រើនឆ្នាំមកនេះដើម្បីបង់ថ្លៃសិក្សារបស់ Michael យើងបានខ្ចីពីមនុស្សគ្រប់គ្នាយើងគ្មានអ្វីនៅសល់ទេខ្ញុំបានព្យាយាមអស់ពីសមត្ថភាពហើយប៉ុន្តែខ្ញុំអាចរកកន្ទុយបានតែ5ប៉ុណ្ណោះបាទចាស់សម៉ាក់យើងធ្វើការទាំងយប់ទាំងថ្ងៃដើម្បីរកប្រាក់ចិញ្ចឹមជីវិតតើយើងនឹងមានលុយបន្ថែមដោយរបៀបណាអ្នកគ្រាន់តែធ្វើវាសម្រាប់ម្ដាយគ្រួសារប៉ុណ្ណោះគ្រួសារយើងក៏មិនមានលទ្ធភាពច្រើនដែរការសិក្សារបស់ William ក៏ចំណាយប្រាក់ដែរបន្ទាប់ពីចំណាយលើអាហារនិងការចំណាយលើការរស់នៅពេញមួយឆ្នាំនៅសល់លុយមួយកាក់ស្ទើរតែគ្មានសល់តើអ្នកមិនអាចធ្វើដូចម្តេចបានមនុស្សគ្រប់គ្នាដឹងហើយថានៅពេលដែលអ្នករៀបការជាមួយគ្រួសារអ្នកបាននាំយកថ្លៃបណ្ណាការដ៏ធំមួយទ្រង់នោះនៅតែស្ថិតនៅក្រោមគ្រែរបស់អ្នកចន្ទប្អូនថ្លៃស្រីសម្រាប់អនាគតរបស់ Michael និងអនាគតគ្រួសារកសិករតើអ្នកមិនគួរយកបណ្ណាការរបស់អ្នកចេញទេគ្មានវិធីណាដែលវាដូច្នោះទេតែត្រូវបានរក្សាទុកសម្រាប់ William របស់យើងតើអ្នកកំពុងនិយាយអំពីអ្វី William នៅក្មេងនៅឡើយប៉ុន្តែ Michael របស់យើងហ៊ាននឹងហោះឡើងដល់កំពូលហើយនៅពេលដូចនេះតើអ្នកនឹងទុកឲ្យដុំប្រាក់ត្រឹមតែ10ដុំទេបំផ្លាញភាពអស្ចារ្យរបស់គ្រួសារកសិករតើអ្នកចង់មានន័យយ៉ាងណាដោយប្រាក់ត្រឹមតែ10ដុំនោះមកពីឪពុកម្ដាយរបស់ខ្ញុំចន្ទឯងភ្លេចបំណងប្រាថ្នារបស់ប៉ាដែលជិតស្លាប់ហើយឬនៅចន្ទខ្ញុំដឹងថាអ្នកស្រឡាញ់ William ប៉ុន្តែ Michael ក៏ជាក្មួយប្រុសរបស់អ្នកដែរអ្នកចង់ឲ្យគ្រួសារយើងរលួយអស់មួយស្វត្តទៀតMichael លុតជង្គង់ចំពោះពូនិងមីងរបស់អ្នកប្រាប់ពួកគេពីរបៀបដែលអ្នកនឹងសងពួកគេវិញប្រសិនបើអ្នកទទួលបានជោគជ័យនាពេលអនាគតពូមីងប្រសិនបើអ្នកជួយខ្ញុំនៅថ្ងៃនេះហើយខ្ញុំបានចូលរៀននៅ Gardner Academy ប្រសិនបើខ្ញុំប្រឡងជាប់នៅថ្ងៃណាមួយខ្ញុំមិនភ្លេចសេចក្តីសប្បុរសរបស់អ្នកឡើយកិត្តិយសរបស់គ្រួសារកសិករខ្ញុំឈ្មោះ Michael នឹងជួសជុលវាឡើងវិញមិនអីទេគ្រប់គ្រាន់ហើយចន់ក្រុមគ្រួសាររបស់អ្នកនឹងចំណាយ15កាក់គ្រួសាររបស់ Charlie ក៏ពិបាកដែរដូច្នេះពួកគេនឹងចំណាយ5ដែលបង្កើតបាន20កន្ទុយព្រឹកស្អែកអនុញ្ញាតឲ្យបងប្រុសរបស់អ្នកនាំ Michael ទៅចុះឈ្មោះនេះជារឿងចៃដន្យពេកហើយ
លោក Carter ហេតុអ្វីបានជាគាត់មកលេងនៅថ្ងៃបន្ទាប់ពូឆាលីបានទៅក្រុងខ្ញុំមិនមានភស្តុតាងទេខ្ញុំត្រូវទៅក្រុងតើអ្នកអាចយល់ស្របដោយរបៀបណាថាហេតុអ្វីបានជាអ្នកជាមនុស្សរឹងរូសបែបនេះលុយនោះគឺជាអនាគតរបស់ William ប្រសិនបើ Michael ត្រូវសិក្សាមែនទេ William របស់យើងដែរតើគាត់នឹងបង់ថ្លៃសិក្សាដោយរបៀបណាឥឡូវនេះសម្លាញ់រក្សាសម្លេងរបស់អ្នកឲ្យទាបម៉ាក់បាននិយាយហើយតើខ្ញុំអាចធ្វើអ្វីបានទៀតខ្ញុំជាកូនច្បងបើខ្ញុំមិនបោះជំហានទៅមុខគ្រួសារនេះនឹងដួលរលំក្រៅពី Charlie បានស្បោះនៅចំពោះមុខម៉ាក់នៅពេលដែល Michael ទទួលបានជោគជ័យនៅពេលដែល William ទៅសាលាខេត្តគាត់នឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីគាំទ្រគាត់យ៉ាងពេញលេញចូលយើងជួយ Michael ជាមុនសិនយ៉ាងណាមិញគាត់នៅឆ្ងាយតែមួយជំហានប៉ុណ្ណោះមួយជំហានរបស់គាត់តើមួយជំហានរបស់គាត់ត្រូវជន់ឈ្លីយើងទេឆ្អឹងរបស់ William រឿងបន្ទាន់បំផុតគឺត្រូវទៅក្រុងហើយលាតត្រដាងការកុហករបស់ពូឆាលីប៉ាខ្ញុំនឹងទៅយកអាហារនៅទីនោះឆាប់ត្រឡប់មកវិញប្រយ័ត្នខ្លួនណាតើខ្ញុំអាចជួយអ្នកបានទេយុវជនលោកម្ចាស់ខ្ញុំចង់សួរអ្នកអ្វីមួយរសៀលម្សិលមិញតើបុរសម្នាក់ឈ្មោះ Charles Farmer បានមកដល់ទេបាត់ចាស់សគាត់បានធ្វើបាននិយាយថាគាត់បានមកជួបលោក Carter បានយកត្រីធាត់ពីក្បាលនិងស្រាមួយកមកជាមួយផងដែរស្នាក់នៅខាងក្នុងជិត1ម៉ោងដូចដែលខ្ញុំគិតថានោះមិនមែនជាដំណើរទស្សនកិច្ចធម្មតាទេវាច្បាស់ណាស់ថាជាការសូកប៉ាន់ដែលបានគ្រោងទុកលោកខ្ញុំចង់សុំការអនុគ្រោះមួយទៀតយើងរស់នៅក្នុងភូមិកសិករ10ម៉ាយល៍នៅទីនេះខ្ញុំចង់ឲ្យអ្នកត្រឡប់មកជាមួយខ្ញុំវិញហើយនៅចំពោះមុខពួកអ្នកចាស់ទុំរបស់ខ្ញុំធ្វើម្ដងទៀតនៅអ្វីដែលអ្នកទើបតែប្រាប់ខ្ញុំអ្នកមិនរវល់ឥឡូវនេះទេវាគ្រាន់តែចំណាយពេល 2-3 ម៉ោងប៉ុណ្ណោះសម្រាប់ការធ្វើដំណើរទៅមកវានឹងមិនចំណាយពេលច្រើនរបស់អ្នកទេប្រកាសណាស់ខ្ញុំគ្មានអ្វីត្រូវធ្វើទេខ្ញុំនឹងទៅជាមួយអ្នក William ជាឪពុកអ្នកណានេះតោះនិយាយគ្នាពេលយើងទៅដល់ផ្ទះយេយាយនេះជាអ្នកយាមទ្វារមកពីសាលា Pine Academy ពូឆាលីអ្នកបានប្រាប់យើងថាលោក Carter កំពុងប្រមូលរឿងព្រេងនិទានហើយបានធ្លាក់ចុះដោយគាត់បាននិយាយថា Mitchell មានទេពកោសល្យរបស់អ្នកប្រាជ្ញវ័យក្មេងម្នាក់ត្រូវហើយអ្វីប៉ុន្តែបុរសម្នាក់នេះបាននិយាយថាអ្នកបានទៅសាលាជាមួយត្រីនិងស្រាហើយស្នាក់នៅ1ម៉ោងមនុស្សជាច្រើនបានឃើញអ្នកហេតុអ្វីបានជាអ្នកទៅសាលាអ្នកស្រីអ្វីដែលយុវជននោះនិយាយគឺជាការពិតរសៀលម្សិលមិញសុភាពបុរសរូបនេះបានទៅសាលាបណ្ឌិតសភានិងបាននាំយកអំណោយសម្រាប់លោក Carter មនុស្សជាច្រើននៅសាលាបានឃើញវាជាការពិតដាច់ខាតគ្រប់គ្រាន់ហើយរឿងនេះចប់ត្រឹមនេះគ្មាននរណាម្នាក់និយាយអំពី Michael ថានឹងទៅ Gardner Academy ម្ដងទៀតទេយើងនឹងនិយាយអំពីវានៅពេលក្រោយWilliam មកទីនេះចំពោះលោក Carter អ្នកមិនទៅរកគាត់ទេត្រង់ទៅសាលាខេត្តទោះបីជាយើងត្រូវលក់អ្វីទាំងអស់ក៏ដោយខ្ញុំនឹងចំណាយសម្រាប់ការសិក្សារបស់អ្នកនៅទីនោះខ្ញុំនឹងទៅខ្ចីលុយពីយាយក្នុងត្រកូលខ្ញុំពេញចិត្តនឹងសេចក្តីស្រឡាញ់របស់អ្នកប៉ុន្តែខ្ញុំគិតថាឥឡូវនេះមិនមែនជាពេលវេលាដ៏ល្អបំផុតទេទៅសាលាខេត្តអ្វីដែលអគារខ្ពស់មួយដុះចេញពីគ្រឹះរឹងមាំគ្រូបង្រៀននៅទីនោះសុទ្ធតែជាអ្នកប្រាជ្ញដែលមានចំណេះដឹងជ្រៅជ្រះសូម្បីតែអ្នកប្រាជ្ញខេត្តក៏ឃើញដែរដើម្បីផ្ដល់ឲ្យពួកគេនូវចំណាប់អារម្មណ៍ល្អចំពោះខ្ញុំខ្វះគ្រឹះរឹងមាំហើយមានគោលដៅខ្ពស់ពេកវានឹងពិបាកដោយការឡើងឋានសួគ៌ដើម្បីសងសឹកវានៅពេលក្រោយខ្ញុំចង់សិក្សាប៉ុន្តែមិនមានការប្រញាប់ប្រញាល់ទេគ្រឹះរឹងមាំគឺជាគន្លឹះខ្ញុំចង់រៀនពីលោក Abbott ជាមុនសិនដើម្បីធ្វើជាម្ចាស់លើតួអង្គបុរាណទាំង3យ៉ាងពេញលេញអត្ថបទ100នាមត្រកូលនិង1000តួអក្សរបន្ទាប់មកខ្ញុំនឹងសិក្សាអំពី Analytic និង MCU វានឹងចំណាយពេលយ៉ាងច្រើនបំផុត1ឆ្នាំនៅពេលដែលគ្រឹះរបស់ខ្ញុំរឹងមាំវាជាការល្អបំផុតក្នុងការសិក្សានៅសាលាខេត្តក្រៅពីនេះដរាបណាខ្ញុំមានសៀវភៅនៅផ្ទះខ្ញុំអាចសួរសំណួរលោក Abbott បានគ្រប់ពេលវាមិនខុសពីការសិក្សានៅខេត្តទេនេះក៏នឹងជួយសន្សំប្រាក់គ្រួសារយើងបានច្រើនផងដែរអស្ចារ្យតើអ្នកបានឮទេថាអ្នកទាំងអស់គ្នាបានឮទេអនុញ្ញាតឲ្យខ្ញុំប្រាប់អ្នកគ្រួសារកសិកររបស់យើងនឹងមានអច្ឆរិយៈមួយការយល់ព្រមពីគ្រួសារត្រូវបានបង្កើតឡើងនៅលើការរំពឹងទុកប្រសិនបើខ្ញុំធ្វើការមិនបានល្អវានឹងបាត់ទៅវិញភ្លាមដំណើរកំសាន្តដែលបានបង្ហាញទៅភាគខាងលិចពិតជាចលនាដ៏មានឥទ្ធិពលមួយនៅក្នុងសម័យកាលនេះ
វាពោពេញទៅដោយខ្លឹមសារនៃคลิกពេលទំនើបសាមញ្ញនិងត្រង់តាក់ទាញចំបេះដូងនៅក្នុងសម័យកាលនេះដែលគ្មានគំនិតទីផ្សារចំណងជើងបែបនេះនឹងតាក់ទាញចំណាប់អារម្មណ៍របស់មនុស្សគ្រប់គ្នាបានយ៉ាងងាយស្រួលពេញមួយយប់ជាង10,000 ពាក្យការរំភើបចិត្តយ៉ាងខ្លាំងបានរារាំងខ្ញុំមិនឲ្យមានអារម្មណ៍អស់កម្លាំងណាមួយឡើយវីលៀមអនុញ្ញាតឲ្យទៅយាយ Carter អ្នកនៅទីនេះមុនសូមជម្រាបដល់ម្ចាស់របស់អ្នកថាយាយយ៉ាសេកមកទីនេះដើម្បីជួបគាត់ជាមួយចៅប្រុសរបស់គាត់វីលៀមចៅហ្វាយនិយាយថាអ្នកអាចចូលទៅបានសូមអង្គុយចុះលោកស្រីយុវជនម្នាក់នេះមើលទៅធំធាត់ណាស់រាងកាយរបស់គាត់ត្រូវបានបង្កើតឡើងយ៉ាងពេញលេញគាត់ធ្វើការនៅវាលស្រែអស់ជាច្រើនឆ្នាំនៅពេលវេលាដ៏ល្អបំផុតដើម្បីសាងសង់គ្រឹះហើយអ្វីបានជាឥឡូវនេះគាត់ស្រាប់តែចង់សិក្សាសើលោកម្ចាស់សូមស្ដាប់ខ្ញុំបន្តិចចៅប្រុសរបស់ខ្ញុំនៅទីនេះគាត់មិនមែនជាក្មេងប្រុសធម្មតាទេគាត់គឺជាផ្កាយនៃប្រាជ្ញាដែលចុះមកពីស្ថានសួគ៌គាត់គឺជាអច្ឆរិយៈនៃគ្រួសារកសិកររបស់យើងគាត់ប្រហែលជាចាស់ជាងនេះប៉ុន្តែគាត់ពូកែណាស់សៀវភៅក្រាស់ដូចមែនស៊ីយូក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះលោកម្ចាស់អ្នកត្រូវតែយកគាត់ចូលគាត់ត្រូវបានកំណត់សម្រាប់រឿងដ៏អស្ចារ្យអ្នកស្រីឲ្យសូមកុំលេងសាច់បែបនេះអីខ្ញុំយល់ពីក្តីសង្ឃឹមខ្ពស់របស់ជីដូនចំពោះចៅប្រុសរបស់គាត់មិនអីទេឃើញការលះបង់របស់អ្នកចំពោះចៅប្រុសរបស់អ្នកហើយដឹងថាអ្នកបានរងចាំនៅខាងក្រៅរយៈពេល1ម៉ោងខ្ញុំនឹងទទួលយកគាត់ប៉ុន្តែសូមឲ្យខ្ញុំច្បាស់លាស់ការសិក្សាគឺជាការងារដ៏លំបាកឆ្លងកាត់ភាពត្រជាក់នៃរដូវរងានិងកម្ដៅនៃរដូវក្ដៅវាត្រូវការការតស៊ូពិតប្រាកដដើម្បីទទួលបានជោគជ័យខ្ញុំនៅទីនេះគ្រាន់តែដើម្បីបង្រៀនថាតើគាត់រៀនបានប៉ុន្មានប៉ុណ្ណោះវាអាស្រ័យលើគាត់ទាំងស្រុងគាត់ពិតជានឹងប្រញាប់ប្រញាល់អន់ក្បាលគោរពគ្រូអរគុណលោកអរគុណច្រើននេះជាការបង្រៀនរបស់គាត់វាគ្រាន់តែជាសញ្ញាសម្គាល់តូចមួយប៉ុណ្ណោះខ្ញុំសង្ឃឹមថាអ្នកនឹងមិនប្រកាន់ទេវីលៀមអ្នកស្នាក់នៅទីនេះហើយខំរៀនជាមួយគ្រូរបស់អ្នកកុំបារម្ភពីអ្វីទាំងអស់នៅផ្ទះគ្រាន់តែផ្ដោតលើការសិក្សារបស់អ្នកធ្វើអ្វីមួយដោយខ្លួនឯងធ្វើឲ្យគ្រួសារកសិករមានមោទនភាពអង្គុយចុះប្រាប់ខ្ញុំពីពាក្យដែលអ្នកដឹងនិងសៀវភៅដែលអ្នកអាចសូត្របានបាទចាស់សលោកពេលខ្ញុំនៅផ្ទះម៉ាក់ខ្ញុំបានបង្រៀនខ្ញុំពាក្យមួយចំនួនខ្ញុំក៏បានឮពីតួអង្គ3នាក់បុរាណដែរអត្ថបទ100នាមត្រកូលនិង1000តួអក្សរដោយសារអ្នកស្គាល់ពួកគេការពិនិត្យឡើងវិញគួរតែរហ័សអានពួកវានៅទីនេះនៅពេលដែលអ្នកមានអារម្មណ៍ថាអ្នកបានពិនិត្យគ្រប់គ្រាន់ហើយប្រាប់ខ្ញុំផងខ្ញុំនឹងសាកល្បងអ្នកបន្ទាប់មកប្រសិនបើអ្នកគ្រាន់តែទន្ទិញចាំពាក្យទាំងនោះដោយមិនយល់ពីអត្ថន័យខ្ញុំមិនទទួលយកអ្នកទេបាទចាស់សលោកម្ចាស់ការចងចាំពីជីវិតអតីតកាលរបស់ខ្ញុំគឺដូចជាកញ្ចក់ដែលប្រឡាក់ដោយធូលីដីឥឡូវនេះជាមួយនឹងសៀវភៅនៅក្នុងដៃកម្លាំងខ្លាំងរបស់ខ្ញុំអំណាចផ្លូវចិត្តធ្វើឲ្យពួកគេក្លាយជាមនុស្សច្បាស់លាស់យ៉ាងឆាប់រហ័សលោកម្ចាស់ខ្ញុំពិនិត្យចប់ហើយលឿនណាស់តើអ្នកប្រកាសទេថាអ្នកបានទន្ទិញចាំអ្វីទាំងអស់មែនហើយនីតិរដូវនិងរដូវក្តៅរដូវស្លឹកឈើជ្រុះនិងរដូវរងារដូវទាំង4នេះវិលជុំដោយគ្មានទីបញ្ចប់តើមានអ្វីកើតឡើងបន្ទាប់លោក Carter
ខាងក្រោមនេះគឺខាងជើងនិងខាងត្បូងខាងលិចនិងខាងកើតទិសទាំង4នេះជួបគ្នានៅចំកណ្ដាល ស៊ីឆ្កែបន្ទាប់គឺមិនអីទេវណ្ណៈខ្ពស់មនុស្សខុសគុំសម្រាប់អ្នកបន្ទាប់មកការចិញ្ចឹមជ្រូកត្រូវអនុញ្ញាតឲ្យដើរលេងដោយសេរីហើយត្រូវការថែទាំយ៉ាងខ្លាំងបន្ទាប់ជ្រូកល្អពណ៌ក្រហមភ្លឺនិងធំទូលាយស្ដេចនាគនិងស្ដេចភ្លើងតើអ្វីទៅជាអត្ថន័យនៃម្ចាស់បក្សីនិងអធិរាជមនុស្សហើយតើមានអ្វីបន្ទាប់ទៀតបាទចាស់សលោក Hewitt ខ្សែនេះសំដៅទៅលើអធិរាជបុរាណទាំង4អង្គព្រះមហាក្សត្រដើមកសិករដ៏ទេវភាពអធិរាជតូចជាងនិងអធិរាជលឿងព្រះមហាក្សត្រដើមបានប្រើនាគដើម្បីដាក់ឈ្មោះមន្ត្រីថាជាកសិករដ៏ទេវភាពបានប្រើភ្លើងអធិរាជតូចជាងបានប្រើសស្លាបអធិរាជលឿងបានគ្រប់គ្រងជាអធិរាជជំនួសពួកគេបានបង្កើតសម្លៀកបំពាក់សរសេរពួកគេបានប្រគល់បល្ល័ង្កក៏ទៅឲ្យម្ចាស់នៃអ្នកនឹងតុងក្មេងនេះពិតជាមានជំនាញថតរូបមែនការចងចាំឬគាត់បានទន្ទិញវាយ៉ាងល្អឥតខ្ចោះពេញមួយយប់ការតាំងចិត្តបែបនេះទោះក្នុងកាលៈទេសៈណាក៏ដោយខ្ញុំលោក Abbott បានរកឃើញកំណប់ទ្រព្យនៅថ្ងៃនេះល្អនិយាយបានល្អសរសេរដោយបង្កើតឡើងនិងផលិតសម្លៀកបំពាក់នេះគឺជាសៀវភៅមួយចំនួនសិស្សសរសេរកូដពង្រីកប្រាជ្ញាការបង្រៀនរបស់ជីតាយកពួកគេទៅផ្ទះជាមួយអ្នកនាំពួកគេមកវិញនៅពេលនេះនៅថ្ងៃស្អែកខ្ញុំនឹងសាកល្បងអ្នកលើពួកគេជារៀងរាល់ថ្ងៃតើវាដំណើរការទៅដោយរលូនយ៉ាងណាដែរតើគាត់ទទួលយកអ្នកទេម៉ាក់ធានាថាគាត់បានទទួលយកគាត់ថែមទាំងបានឲ្យសៀវភៅ3ក្បាលមកខ្ញុំអាននៅផ្ទះទៀតផងល្អណាស់រីករាយដែលគាត់ទទួលយកអ្នកខ្ញុំត្រូវការលុយការសិក្សាសម្រាប់ការប្រឡងមានតម្លៃប្រាក់ខ្ញុំលែងអាចឲ្យម៉ាក់លក់ថ្លៃបណ្ណាការរបស់គាត់ទៀតហើយខ្ញុំមិនអាចបន្ថែមបន្ទុកដល់ប៉ាបានទេខ្ញុំត្រូវសរសេររឿងដោយខ្លួនឯងហើយដាក់ស្នាវាទៅហាងលក់សៀវភៅសម្រាប់មូលនិធិចាប់ផ្ដើមអាជីវកម្មអ្វីរាត្រីសួស្ដីវាល្អការតស៊ូរបស់យើងចប់ហើយការខិតខំប្រឹងប្រែងរបស់យើងទីបំផុតទទួលបានផ្លែផ្កាហើយចាប់ផ្ដើមយប់នេះខ្ញុំនឹងនៅដល់យប់ជ្រៅដើម្បីប៉ាក់ក្រណាត់ល្អបំផុតរបស់យើងខ្ញុំនឹងលក់វានៅក្នុងក្រុងក្នុងតម្លៃសមរម្យ William ជាអ្នកប្រាជ្ញឥឡូវនេះខ្ញុំត្រូវការទិញឧបករណ៍សរសេរល្អមួយឈុតឲ្យគាត់ពាក្យចំនួន30,000គួរតែគ្រប់គ្រាន់ហើយប៉ាខ្ញុំចង់ទៅក្រុងថ្ងៃស្អែកអ្វីសម្រាប់អ្នកទើបតែចាប់ផ្ដើមជាមួយគ្រូរបស់អ្នកគួរតែនៅផ្ទះហើយកុំសិក្សាវាពិតជាដោយសារខ្ញុំមានគ្រូម្នាក់ថាខ្ញុំត្រូវទៅធ្វើតេស្តការសិក្សារបស់ខ្ញុំដោយគ្រូខ្ញុំធ្វើបានល្អណាស់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាសម្ភារៈសរសេររបស់ខ្ញុំអន់ពេកខ្ញុំចង់ទៅមើលហាងលក់សៀវភៅក្នុងទីក្រុងហើយរៀនបន្ថែមបន្តិចបន្តួចទៀតពេលខ្ញុំនៅទីនោះបញ្ហានៃការលក់រឿងរបស់ខ្ញុំមិនគួរនិយាយវាទេរហូតដល់ខ្ញុំឃើញលុយដូច្នេះម៉ាក់និងប៉ានឹងមិនបារម្ភពីអ្វីទាំងអស់មិនអីទេយើងនឹងទៅពេលវេលាដ៏ល្អឥតខ្ចោះខ្ញុំនឹងយកសាច់ជ្រូកដែលយើងបានជួបកាលពីថ្ងៃមុនមកយើងនឹងលក់វាជាមួយគ្នានិងផ្ដល់ជូនអ្នកនៅសម្ភារៈសរសេរល្អមួយចំនួននៅពេលទំនេរខ្ញុំបានសរសេររឿងមួយចំនួនហាងលក់សៀវភៅណាមួយនៅក្នុងទីក្រុងទិញសាត្រាស្លឹករឹតក្នុងតម្លៃល្អបំផុតនិងអ្នកទិញដែលក្លាហានបំផុតទឹកថ្នាំរបស់គ្រួសារ Linda និងហាងលក់សៀវភៅធ្វើបង់ប្រាក់ច្រើនបំផុតប្រសិនបើការធ្វើដំណើរទៅភាគខាងលិចលក់ដាច់ការសិក្សានិងការចំណាយគ្រួសាររបស់ខ្ញុំនឹងត្រូវបានរ៉ាប់រងលោកប្រុសតើអ្នកមកទីនេះដើម្បីទិញសៀវភៅឬលក់សៀវភៅមែនទេលោកតើរឿងនេះជាប្រភេទរឿងអ្វីទៅដែលមានចំណងជើងដ៏អស្ចារ្យបែបនេះចៅហ្វាយវ័យក្មេងចំពោះសៀវភៅនេះគំនិតនេះមិនអាក្រក់ទេវាពិតជាច្នៃប្រឌិតណាស់ប៉ុន្តែអ្នកឃើញការសរសេរនេះមិនទាន់ពេញវ័យបន្តិចផ្នែកខ្លះហួសហេតុពេកវាមិនសមហេតុផលទេ
ដូចជាស្វាអាចប្រយុទ្ធនឹងឋានសួគ៌បានដោយរបៀបណាវាក៏ជារឿងមិនសមហេតុផលសុទ្ធសាធដែររចនាប័ទ្មនេះមានអារម្មណ៍ថាមេកានិកពេកវាខ្វះភាពប៉ិនប្រសប់របស់អ្នកប្រាជ្ញខ្ញុំឃើញចាប់តាំងពីអ្នករកឃើញថាការងាររបស់ខ្ញុំខ្វះ Frank សូមប្រគល់សាត្រាស្លឹករឹតមកខ្ញុំវិញខ្ញុំនឹងសាកល្បង Scholars Hall នៅត្រើយម្ខាងផ្លូវចាំសិនកុំប្រញាប់អីលោកស្ងប់ស្ងាត់ចុះអ្វីអាចចរចាបានខ្ញុំគ្រាន់តែលេងសើចមុននេះទេគ្រាន់តែជារឿងកំ pl ែងមួយប៉ុណ្ណោះសៀវភៅរបស់អ្នកត្រូវបានសរសេរយ៉ាងល្អសរសេរបានល្អណាស់ខ្ញុំនឹងយកវាចុះកន្ទុយប្រាក់15វិញហើយប្រសិនបើវាលក់ដាច់ខ្លាំងខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅការកាត់បន្ថយ20នៃប្រាក់ចំណេញកន្ទុយប្រាក់20មិនមែន20ទេខ្ញុំចង់បាន50នោះគឺជាការប្លន់ផ្លូវ highway ខ្ញុំនឹងលក់សៀវភៅរបស់ខ្ញុំផ្ដាច់មុខនៅទីនេះនៅ Inkenquell រឿងនិទានប្រាក់ចំនួន20ប៉ុណ្ណោះគឺច្រើនណាស់ប៉ុន្តែការលក់ច្បាប់ចម្លងចំនួន300នៃភាគទី1គ្រប់ដណ្ដប់លើចំនួននោះខ្ញុំនឹងធ្វើកិច្ចព្រមព្រៀងដ៏សំណាងមួយដោយទទួលបានកន្ទុយ20និងការបញ្ចុះតម្លៃ50ផ្ដាច់មុខសម្រាប់ហាងលក់សៀវភៅ Inkenquell កន្ទុយ5នៅខាងមុខជាប្រាក់កក់ដើម្បីទិញពាក្យចំនួន30,000ដំបូងនៅពេលអ្នកដឹកជញ្ជូន30,000បន្ទាប់ខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅកន្ទុយ15ដែលនៅសល់រួមជាមួយនឹងប្រាក់ចំណេញ50នៃភាគដំបូងយើងនឹងដោះស្រាយអ្វីគ្រប់យ៉ាងបន្ទាប់មកសូមសរសេរវាដោយធម្មជាតិនេះជាកន្ទុយប្រាក់ទាំង5របស់អ្នកខ្ញុំនឹងឈប់សម្រាកក្នុងរយៈពេល7ថ្ងៃខ្ញុំនឹងត្រឡប់មកវិញជាមួយពាក្យចំនួន30,000បន្ទាប់ទៀតមិនអីទេខ្ញុំនឹងរងចាំអ្នកត្រឡប់មកវិញហើយរួចរាល់ក្នុងការមើលជុំវិញតើអ្នកស្រេកទឹកទេចាំខ្ញុំទិញតែឲ្យអ្នកមើលប៉ាខ្ញុំមិនស្រេកទឹកទេអញ្ចឹងតើអ្នកទទួលបានប្រាក់នេះនៅណាតើអ្នកបានធ្វើអ្វីដែលល្ងងខ្លៅមែនទេប៉ាកុំបារម្ភអីខ្ញុំរកលុយបានដោយយុត្តិធម៌និងសមហេតុផលដោយប្រើពេជ្ររបស់ខ្ញុំបន្ទាប់មកតើមានអ្វីនៅក្នុងដៃរបស់អ្នកជក់ក្រដាសទឹកថ្នាំនិងថ្មទឹកថ្នាំដើម្បីធ្វើការងារបានល្អមនុស្សម្នាក់ត្រូវតែធ្វើឲ្យឧបករណ៍របស់ពួកគេមុតស្រួចជាមុនសិនខ្ញុំត្រូវសិក្សានិងប្រឡងយកសញ្ញាបត្រអធិរាជដូច្នេះខ្ញុំបានទិញសម្ភារៈមួយចំនួនគ្រាន់តែរបស់ទាំងនេះតើកន្សែងប្រាក់2សន្លឹកមានតម្លៃប៉ុន្មានតើម៉ាក់របស់អ្នកបានឲ្យម៉ាក់របស់អ្នកបញ្ចាំបណ្ណាការរបស់គាត់ម្ដងទៀតទេវាមិនមែនជាម៉ាក់ទេខ្ញុំបានចំណាយ2លើសម្ភារៈជិះសេះរួមជាមួយ3ដែលនៅសល់យើងអាចទិញអំបិលនិងសាច់ខ្លះដើម្បីចិញ្ចឹមម៉ាក់និងជាមីកន្ទុយប្រាក់5នេះមានការចងចាំរូបថតអ្នកគឺជាផ្កាយនៃប្រាជ្ញាការរកលុយពីការសរសេរមិនមែនជារឿងចម្លែកតតែសោះកុំបារម្ភពីអំបិលនិងសាច់ថ្ងៃនេះខ្ញុំនឹងរកលុយបានខ្លះពីការលក់ទំនិញរបស់ខ្ញុំលាក់ទ្រព្យសម្បត្តិរបស់អ្នកប្រសិនបើអ្នកដទៃដឹងថាវាអាចបង្កបញ្ហាហៅវាថាសាច់ស្រស់ល្អបំផុតនៅទីនេះបោះជំហានទៅមុខឲ្យត្រង់កុំឲ្យខកខានម៉ាក់រឿងដែលខ្ញុំបានសរសេរត្រូវបានហាងលក់សៀវភៅយកទៅលក់ខ្ញុំទទួលបានប្រាក់កក់5កន្ទុយល្អណាស់នោះជាកូនល្អរបស់ខ្ញុំតើអ្នកបានកត់សម្គាល់ទេមានអ្វីមួយមិនប្រក្រតីអំពីគ្រួសាររបស់យន់ថ្ងៃនេះមានរឿងអ្វីចម្លែកទេពួកគេទើបតែស្ងោរសាច់មួយឆ្នាំមានអ្វីដើម្បីបង្ហាញតើអ្នកដឹងអ្វីខ្លះថាវាមិនមែននិយាយអំពីសាច់វានិយាយអំពីលុយសម្រាប់សូមសួរថាតើអ្នកបានឃើញប្អូនថ្លៃស្រីរបស់ខ្ញុំថ្មីនេះទេការយកអ្វីមួយចេញទៅបញ្ចាំមិនអាចទៅរួចទេខ្ញុំតាមដានដើមឈើ camphor របស់នាងជារៀងរាល់ថ្ងៃប្រសិនបើនាងប៉ះវាខ្ញុំនឹងដឹងមុនគេក្រៅពីនេះប្រសិនបើនាងពិតជាបានបញ្ចាំថ្លៃបណ្ណាការរបស់នាងមែនតើនាងនៅតែញឹមទេពិតជាថ្លៃបណ្ណាការមិនត្រូវបានប៉ះពាល់ទេដូច្នេះតើលុយមកពីណាចន់ប្រហែលជារកបានទ្រព្យសម្បត្តិច្រើននៅខាងក្រៅហើយគាត់កំពុងលាក់វាពីយើងប្តីអ្នកមានន័យថាហឺកូនប្រុសរបស់យើងការសិក្សារបស់ Michael មិនអាក្រក់ជាងការសិក្សារបស់ William របស់ពួកគេទេដឹងពីចរិតរបស់ John ប្រសិនបើខ្ញុំប្រើល្បិចតិចតួចថ្លៃសិក្សារបស់ Michael នឹងត្រូវបានដោះស្រាយឆាលមានរឿងអ្វីខុស
ចាន់ខ្ញុំបានគិតវាចេញហើយបានរកឃើញអ្វីដែរខ្ញុំបានដឹងថាខ្ញុំមិនមែនជាមនុស្សល្អទេឆ្នាំទាំងអស់នេះខ្ញុំគ្រាន់តែគិតចង់ឲ្យ Michael លេចធ្លោប៉ុណ្ណោះខ្ញុំមានការអាក់អន់ចិត្តដូច្នេះខ្ញុំបានប្រឆាំងនឹងអ្នកតែងតែព្យាយាមយកឈ្នះអ្នកប៉ុន្តែនៅពេលណាដែលអ្នកមានអ្វីដែលល្អអ្នកតែងតែគិតដល់គ្រួសារមុនគេខ្ញុំមានគំនិតតូចចង្អៀតខ្ញុំល្ងងខ្លៅណាស់ William ក៏ជាកសិករម្នាក់ដែរគាត់ជាក្មួយប្រុសរបស់ខ្ញុំផ្ទាល់រវាងក្មេងប្រុសទាំងពីរអ្នកណាដែលទទួលបានជោគជ័យនាពេលអនាគតតើពួកគេទាំងពីរមិននាំមកនូវកិត្តិយសដល់គ្រួសារយើងទេកុំបារម្ភអី John ខ្ញុំនឹងមិនឆ្លោះជាមួយអ្នកម្ដងទៀតទេខ្ញុំថែមទាំងនឹងឲ្យ Michael ជួយ William ទៀតផងគាត់សិក្សាយូរជាងនេះដូច្នេះគាត់គួរតែបង្រៀនប្អូនប្រុសរបស់គាត់ឲ្យល្អខ្ញុំរីករាយដែលអ្នកគិតបែបនេះយើងបានឆ្លងកាត់ច្រើនណាស់ក្នុងរយៈពេលប៉ុន្មានឆ្នាំនេះឥឡូវនេះជីវិតរបស់យើងកាន់តែប្រសើរឡើងហើយយើងត្រូវតែរួបរวมគ្នាបន្ថែមទៀតអ្នកនិយាយត្រូវហើយ John យើងនឹងរួមគ្នាអ្នកពិតជាបានធ្វើការនៅវាលស្រែពេញមួយថ្ងៃមិនធ្វើការងារពិតប្រាកដជំនួសឲ្យការទទួលបានប្រាក់សម្រាប់ខេត្តរបស់ Michael សាឡាអ្នកកំពុងធ្វើស្រែចម្ការលើដីតូចមួយនោះតើអ្នកបានបាត់បង់ស្មារតីទាំងស្រុងហើយឬនៅតើអ្នកដឹងអ្វីខ្លះដែលមើលឃើញខ្លីយ៉ាងនេះខ្ញុំមិនដឹងទេអនាគតទាំងមូលរបស់ Michael នឹងត្រូវបំផ្លាញដោយសារតែអ្នកសម្រាកខ្ញុំនឹងដាក់វានៅក្នុងកាបូបក្នុងរយៈពេល 2-3 ថ្ងៃទៀតគ្រាន់តែអត់ធ្មត់ថ្ងៃនេះខ្ញុំបានទៅវាលស្រែដើម្បីគ្រាន់តែចង់ឲ្យគាត់និយាយចេញមកហើយតើអ្នកបានរកឃើញអ្វីខ្លះបងប្រុសខ្ញុំមាត់រឹងទាំងស្រុងគួរឲ្យធុញដូចភ្លុកឈើប៉ុន្តែគាត់ក៏ឆោតល្ងងមិនគួរឲ្យជឿផងដែរថ្ងៃនេះខ្ញុំលេងសើចជាមួយគាត់បន្តិចហើយលេងសើចជាមួយគាត់ដោយរីករាយអ្នកគួរតែបានឃើញពីរបៀបដែលគាត់មានអារម្មណ៍រំជួលចិត្តស្ទើរតែបានបង្ហាញអារម្មណ៍ពិតរបស់គាត់មកខ្ញុំមិនអាចប្រញាប់ប្រញាល់បានទេគាត់កំពុងប្រុងប្រយ័ត្នឥឡូវនេះគ្រាន់តែជាជំហានទី1នៅពេលដែលខ្ញុំយល់អ្វីហើយគាត់នឹងនិយាយការពិតនៅពេលដែលពេលវេលាមកដល់ខ្ញុំគ្រាន់តែប្រាប់តម្រុយមួយហើយនិយាយវាអនាគតរបស់ Michael គឺជាអនាគតរបស់គ្រួសារកសិករគាត់យកចិត្តទុកដាក់ចំពោះមោទនភាពរបស់គាត់ហើយការនិយាយដ៏ផ្អែមល្ហែមរបស់ខ្ញុំនៅថ្ងៃនេះពិតជាធ្វើឲ្យគាត់ភ្ញាក់ផ្អើលមែនគាត់នឹងត្រូវបង់ប្រាក់បើមិនដូច្នោះទេគាត់នឹងមិនអាចបង្ហាញមុខរបស់គាត់បានទេអ្នកតែងតែមានផែនការជានិច្ចសម្លាញ់Charles ពិតជាធំឡើងណាស់នៅថ្ងៃនេះមែនហើយបងប្អូនប្រុសមិនប្រកាន់ទេដរាបណាគាត់យកចិត្តទុកដាក់ចំពោះគ្រួសារនេះនោះហើយជាអ្វីដែលសំខាន់ស្ថានសុខរងឹតផែនដីមានពណ៌លឿងសកលលោកធំទូលាយនិងធំទូលាយព្រះអាទិត្យនិងព្រះច័ន្ទរសាត់បាត់ទៅផ្កាយនិងក្រុមតារានិករតម្រឹមគ្នាត្រជាក់មកដល់ហើយកម្ដៅក៏ចេញទៅប្រមូលផលនៅរដូវស្លឹកឈើជ្រុះរក្សាទុកក្នុងរដូវរងាខែបង្គ្រប់បង្កើតជាឆ្នាំទេពកសដាច់ខាតខ្ញុំបានបង្រៀនអស់រយៈពេល30ឆ្នាំហើយខ្ញុំធ្លាប់ឃើញអ្នកឆ្លាតនិងអ្នកដែលខំប្រឹងធ្វើការប៉ុន្តែខ្ញុំមិនដែលឃើញនរណាម្នាក់ទេជាមួយនឹងការចងចាំរូបថតរបស់អ្នកឬចិត្តដ៏អស្ចារ្យបែបនេះ William តើអ្នកដឹងទេថាអ្នកប្រាជ្ញខេត្តជាអ្វីខ្ញុំធ្វើអ្នកដែលប្រឡងជាប់ថ្នាក់ខេត្តត្រូវបានគេហៅថាអ្នកប្រាជ្ញខេត្តវាធ្វើឲ្យពួកគេមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីក្លាយជាមន្ត្រីល្អឥតខ្ចោះជាមួយនឹងទេពកោសល្យរបស់អ្នកប្រសិនបើអ្នកអស៊ូជាអ្នកប្រាជ្ញខេត្តធម្មតាម្នាក់នឹងគ្រាន់តែជាជំហានដំបូងរបស់អ្នកការក្លាយជាលោកម្ចាស់ឬអធិការបតីគឺអាចធ្វើទៅបានទាំងស្រុងពេញមួយជីវិតរបស់ខ្ញុំបានរៀនច្រើនប៉ុន្តែខ្ញុំនឹងនិយាយថាខ្ញុំមានប្រាជ្ញាពិតប្រាកដចាប់ពីថ្ងៃស្អែកទៅគុំគ្រាន់តែត្រឡប់ទៅផ្ទះវិញបន្ទាប់ពីសូត្រចប់សម្រាប់រយៈពេល2សប្តាហ៍បន្ទាប់សូមស្នាក់នៅទីនេះរៀងរាល់រសៀលខ្ញុំនឹងបង្រៀនអ្នកគ្រប់យ៉ាងដែលខ្ញុំដឹងតើអ្នកត្រៀមខ្លួនសម្រាប់រឿងនេះហើយឬនៅខ្ញុំត្រៀមខ្លួនជានិច្ចលោកគ្រូអ្នកប្រាជ្ញខេត្តម្នាក់ប្តីមានរឿងធំមួយបានកើតឡើងតើអ្នកកំពុងស្រែកអំពីអ្វីតើមេឃធ្លាក់ចុះមកមែនទេអាក្រក់ជាងមេឃធ្លាក់ចុះប្រសិនបើក្មួយប្រុសរបស់អ្នកពិតជាទទួលបានជោគជ័យក្នុងការសិក្សារបស់គាត់ចុះ Michael របស់យើងវិញតើនេះជាការពិតទេខ្ញុំបានរវាដោយផ្ទាល់ត្រចៀករបស់ខ្ញុំតើវាអាចคล้ายៗដោយរបៀបណាអ្នកនៅតែគិតចង់ឲ្យគាត់ធ្វើការនៅវាលស្រែដើម្បីបង់ថ្លៃសិក្សារបស់ Michael ការសិក្សារបស់ Michael នឹងកាន់តែពិបាកឥឡូវនេះទេយើងលែងអាចរងចាំបានទៀតហើយប្តីចាប់តាំងពីការធ្វើឲ្យគាត់ធ្វើស្រែចម្ការគឺជាផ្លូវតោះសាកល្បងវិធីផ្សេងអនុញ្ញាតឲ្យ Michael ទៅសាលា Prefecture Academy ជាមួយបងប្អូនជីដូនមួយរបស់ពួកគេគួរតែជួយគ្នាទៅវិញទៅមកឲ្យបានត្រឹមត្រូវតើលុយសម្រាប់សាលានៅណាដូច្នេះប្រាប់ខ្ញុំពីអ្វីដែលយើងគួរធ្វើចំពោះរឿងនេះតើក្រុមគ្រួសាររបស់ John មិនមានការសង្ស័យនោះទេប្រសិនបើ William នឹងទៅ Michael របស់យើងក៏នឹងទៅដែរបើគាត់មិនលក់ទេយើងនឹងទៅរកម៉ាក់នៅតែមានបណ្ណាការសម្ងាត់តខ្លួនរបស់គាត់ដែលបានសន្សំទុកតើនាងមិនស្រឡាញ់ Michael បំផុតទេតើនាងមិនតែងតែនិយាយថាការសិក្សាសំខាន់ប៉ុណ្ណាទេចាំមើលថាតើ John អាចបង្ហាញមុខរបស់គាត់យ៉ាងដូចម្តេចថាអ្នកជាមនុស្សឆ្លាតវាងវៃនោះហើយជាអ្វីដែលយើងនឹងធ្វើរក្សាវាឲ្យស្ងាត់ខ្ញុំនឹងដោះស្រាយរឿងនេះខ្ញុំបានបញ្ជូន Michael ទៅស្រុកកាលពី3ថ្ងៃមុនខ្ញុំបានប្រាប់គាត់កុំឲ្យញ៉ាំឬគេងលក់ស្រួលគ្រាន់តែនៅរៀនពេញមួយយប់ហើយបង្ហាញកម្មវិធីល្អមួយវាដល់ពេលដែលគាត់ត្រូវត្រឡប់មកវិញហើយអរគុណលោកអាចត្រឡប់ទៅវិញឥឡូវនេះវាមិនពាក់ព័ន្ធនឹងអ្នកទេ
ពេលយើងត្រឡប់មកវិញអ្នកសុំទោសជីដូននិងក្រុមគ្រួសារពូរបស់អ្នកម៉ាក់ខ្ញុំធ្លាប់កូនប្រុសអាក្រក់សូមឲ្យខ្ញុំអន់ក្បាលចំពោះអ្នកអ្នកកំពុងធ្វើអ្វីអូម៉ាក់ខ្ញុំមិនគួរកុហកអំពីម៉ៃឆែលទេទៅសាលាខេត្តហើយបង់ប្រាក់ឲ្យគ្រូបង្រៀនស្រុកនោះដើម្បីបញ្ឆោតអ្នកខ្ញុំងឹតភ្នែកទាំងស្រុងខ្ញុំបាត់បង់ស្មារតីខ្ញុំគ្រាន់តែជាមនុស្សល្ងងម្នាក់ដែលខ្ញុំគ្រាន់តែគិត Michael គឺជាអ្នកប្រាជ្ញតែម្នាក់គត់នៅក្នុងគ្រួសាររបស់យើងគាត់គឺជាអនាគតគ្រួសាររបស់យើងខ្ញុំទើបតែធ្វើការជ្រើសរើសខុសខ្ញុំគិតថាប្រសិនបើខ្ញុំនាំគាត់ចូលសាលាខេត្តគាត់នឹងក្លាយជាមនុស្សជោគជ័យបន្ទាប់មកខ្ញុំនឹងមករកអ្នកនឹងចន់ដើម្បីសុំទោសម៉ាក់សូមចាំថាខ្ញុំបានខំប្រឹងធ្វើការអស់ជាច្រើនឆ្នាំប៉ុណ្ណាសូមក្រឡេកមើលការខិតខំប្រឹងប្រែងរបស់ខ្ញុំកន្លងមកសូមទោសខ្ញុំតែម្ដងនេះសូមកុំធ្វើឲ្យខ្លួនឯងឈឺដោយកំហឹងយើងមិនដូចជាយើងបានប្រព្រឹត្តឃាតកម្មដល់ផ្ទះទេយើងគ្រាន់តែចង់ឲ្យ Michael មានអនាគតល្អយើងទើបតែមានពេលមួយនៃភាពល្ងងខ្លៅសូមផ្ដល់ឱកាសឲ្យគាត់ផងក្រឡេកមើល Michael គ្រូរបស់គាត់ខ្លាចថាគាត់នឹងរៀនដោយខ្លួនឯងឈឺពួកគេថែមទាំងបានផ្ញើសម្បត្តិមកខ្ញុំទៀតផងប្រាប់ខ្ញុំឲ្យនាំគាត់ទៅផ្ទះសម្រាប់ពួកគេបាននិយាយថាប្រសិនបើរឿងនេះនៅតែបន្តគាត់នឹងបំបែកកំហុសណាមួយពួកគេទាំងអស់ជារបស់ខ្ញុំបាត់បង់ស្មារតីខ្ញុំងឹតភ្នែកដោយសារលោភលន់ប៉ុន្តែ Michael គ្មានទោសទេគាត់គឺជាក្តីសង្ឃឹមរបស់គ្រួសារកសិករគ្រាន់តែដោយសារតែឪពុករបស់គាត់ធ្វើខុសអ្នកមិនអាចបំផ្លាញអនាគតរបស់គាត់បានទេ Michael តើអ្នកអាចប្រឡងជាប់ថ្នាក់ខេត្តនៅឆ្នាំនេះបានទេតើអ្នកអាចនាំគ្រួសារកសិករមកបានទេកិត្តិយសនៃការប្រឡងជាប់ថ្នាក់ខេត្តនិយាយវាឲ្យយាយរបស់អ្នកអេវីឲ្យពូមីងរបស់អ្នកអេវីដែរជីតាខ្ញុំសន្យានឹងអ្នកក្នុងការប្រឡងថ្នាក់ខេត្តឆ្នាំនេះខ្ញុំពិតជានឹងប្រឡងជាប់ខ្ញុំនឹងខំប្រឹងជាងនេះ100ដងខ្ញុំនឹងក្លាយជាអ្នកប្រាថ្នាក្មេងនិងជាអ្នកប្រាថ្នាខេត្តខ្ញុំនឹងនាំមកនូវកិត្តិយសដល់គ្រួសារកសិករហើយធ្វើឲ្យប្រកាសថាអ្នកឪពុកម្ដាយរបស់ខ្ញុំពូមីងនិងមីងរបស់ខ្ញុំរស់នៅបានល្អអ្នកបារម្ភពីខ្ញុំខ្លាំងណាស់ក្រោកឡើងឥឡូវនេះបោះរបស់នោះចោលឥឡូវនេះអ្នកនឹងក្លាយជាសេចក្តីស្លាប់របស់ខ្ញុំម៉ាក់សូមស្ងប់ចិត្តគាត់ដឹងពីកំហុសរបស់គាត់នឹងមិនធ្វើវាម្ដងទៀតទេចន្ទខ្ញុំអាណិតណាស់ខ្ញុំសូមទោសប្រពន្ធរបស់អ្នកដែលខ្ញុំជាបងប្រុសដ៏អាក្រក់ម្នាក់តើអ្នកកំពុងធ្វើអ្វីក្រោកឡើងនិយាយជាមួយខ្ញុំមិនធ្វើទេខ្ញុំខ្មាស់គេពេកហើយសម្រាប់តែការសិក្សារបស់ Michael ប៉ុណ្ណោះខ្ញុំពិតជាបានកុហកម៉ាក់និងអ្នកទាំងអស់គ្នាមែនប៉ាបានចាក់ចេញពីយើងមុនអាយុអ្នកដូចជាឪពុកសម្រាប់ខ្ញុំប៉ុន្តែខ្ញុំបានអនុញ្ញាតឲ្យភាពអាត្មានិយមរបស់ខ្ញុំឈ្នះខ្ញុំបានធ្វើឲ្យគ្រួសារកសិករអាម៉ាស់មុខ Charlie ក្រោកឡើងនិយាយខ្ញុំពិតជាល្ងងមែនខ្ញុំមិនអាចឲ្យរឿងនេះបំផ្លាញអនាគតរបស់ Michael បានទេហើយអូសទាញគ្រួសារកសិករចុះគ្មានចំនួនណាដែលគ្រួសារមិនអាចដោះស្រាយបានឡើយក្រោកឡើងបងប្អូនប្រុសមិនចង់គំនុំពេញមួយយប់ទេវាជាការល្អដែលអ្នកដឹងពីកំហុសរបស់អ្នកចាប់ពីពេលនេះទៅចូលយើងរស់នៅជាមួយគ្នាដោយសុខដុមរមនាភ្នែករបស់ពូ Charlie មិនបង្ហាញពីការសោកស្ដាយទេវាច្បាស់ណាស់ភាពធូរស្រាលនិងភាពឆ្មើងឆ្មៃនៃគម្រោងជោគជ័យមួយចូលយើងរងចាំមើលថាតើប្រភេទអ្វីល្បិចដែលអ្នកកំពុងធ្វើឥឡូវនេះអ្នកមានអារម្មណ៍ជឿចាប់ហើយ Michael សម្លឹងមើលក្មេងប្រុសរបស់យើងគាត់ស្លេកស្លាំងដូចខ្មោចកំពុងលេងជាមួយសកម្មភាពរបស់អ្នកគាត់ស្រកទម្ងន់ច្រើនណាស់តើវាមានតម្លៃទេតើអ្នកដឹងទេខ្ញុំឈ្មោះខ្ញុំមិនបានទទួលយកការវាយដំនេះដោយឥតប្រយោជន៍ទេបន្ទាប់ពីការប្រមូលផលរដូវស្លឹកឈើជ្រុះការងាររកស្ថាននឹងគ្មានទីបញ្ចប់ខ្ញុំអាចប្រើរបួសទាំងនេះដើម្បីសម្រាប់ខែក្រោយការខិតខំទាំងអស់នៅក្នុងវាលស្រែនឹងធ្លាក់មកលើគ្រួសាររបស់ចនវាជាផ្នែកមួយនៃផែនការទាំងអស់ដោះដូរការជិះចាប់ខ្លះដើម្បីសម្រាប់ពេញមួយខែពិតជាមានតម្លៃណាស់អូនសម្លាញ់អ្នកពិតជាឆ្លាតណាស់គ្រាន់តែពាក់កណ្ដាលប៉ុណ្ណោះរឿងសំខាន់បំផុតគឺថ្លៃសិក្សារបស់ Michael សាលាខេត្តកំពុងប្រញាប់ប្រញាល់មកយើងវាជិតដល់ហើយថ្ងៃនេះខ្ញុំសម្ដែងកម្មវិធីដ៏អស្ចារ្យមួយកំហឹងរបស់ចនបានបាត់ទៅយូរហើយអ្វីដែលគាត់នៅសល់គឺកំហុសនិងការអាណិតអាសូរក្នុងរយៈពេល3-5ថ្ងៃនៅពេលដែលរបួសរបស់ខ្ញុំបានជាសះស្បើយបន្តិចអ្នកទៅយំរកបងថ្លៃស្រីខ្ញុំប្រាប់នាងថាត្រូវបង់ថ្លៃសិក្សារបស់ Michael យើងមិនអាចមានលទ្ធភាពទិញអាហារបានទេតើអ្នកគិតថា John នឹងបង់ប្រាក់ទេជាក់ស្ដែងជាមួយនឹងបុគ្គលិកលក្ខណៈរបស់គាត់ពិតជានឹងជួយចប់ហើយជាមួយនឹងរបួសទាំងនេះខ្ញុំកិច្ចវិការងាររដ្ឋស្ថានហើយដោះស្រាយថ្លៃសិក្សារបស់ Michael ប៉ាសី2ក្បាលមួយដុំថ្មមានតម្លៃឬមិនមានតម្លៃវាមានតម្លៃទាំងស្រុងអូយឈឺណាស់អូនសម្លាញ់អូនមិនគិតថាថ្ងៃនេះចម្លែកបន្តិចទេចម្លែកណាស់យ៉ាងណា Charlie ដឹងថាគាត់ខុសហើយគាត់ត្រូវបានដាក់ទណ្ឌកម្មតានោះមិនមែនជារឿងល្អទេវាល្អហើយប៉ុន្តែវាដំណើរការទៅដោយរលូនពេក
អ្នកដឹងទេថាឆាលីយ៉ាងម៉េចដែរធ្វើឲ្យគាត់សុំទោសពិបាកជាងការឡើងឋានសួគ៌ក៏ទៅទៀតអ្នកណាដឹងថាគាត់ប្រហែលជាមានគម្រោងអ្វីផ្សេងទៀតសម្រាប់យើងអ្នកកំពុងគិតច្រើនពេកហើយម៉ាក់ក៏មិនបាននិយាយដែរគាត់ទើបតែមានភាពល្ងងខ្លៅមួយផ្លែតហើយ Michael មើលទៅស្គមណាស់ព្រោះខ្លាចតើធ្វើដូចម្ដេចទើបអាចคล้ายបានក្រៅពីនេះឈាមយើងជាបងប្អូនក្រាស់ជាងទឹកដរាបណាគាត់មិនបានប្រព្រឹត្តឃាតកម្មឬដុតផ្ទះឬបទក្រិតដែលមិនអាចអត់ទោសបានផ្សេងទៀតខ្ញុំគួរតែយល់ឲ្យបានច្រើនជាងនេះវាត្រឹមត្រូវហើយអ្នកបន្តត្បាញខ្ញុំនឹងទៅកម្ដៅអាហារខ្លះសម្រាប់ William ម៉ាក់ William ហេតុអ្វីបានជាអ្នកនៅតែភ្ញាក់បើភ្លើងរបស់អ្នកនៅតែបើកដូច្នេះខ្ញុំបានធ្វើឲ្យអ្នកនៅស៊ុបចំហុយមួយញ៉ាំវាពេលវាក្តៅកុំរៀនយឺតពេលវាអាក្រក់សម្រាប់ភ្នែករបស់អ្នកត្រូវការសុខភាពរបស់អ្នកដើម្បីសិក្សាដូច្នេះកុំធ្វើឲ្យខ្លួនឯងអស់កម្លាំងខ្ញុំយល់ហើយម៉ាក់ឃ្លានណាស់ជាមីភ្ញាក់ពីដំណេកមកនេះមានអាហារខ្លះអ្នកក៏មានខ្លះដែរខ្ញុំញ៉ាំរួចហើយអ្នកត្រូវតែសាកល្បងវានៅក្នុងចិត្តរបស់គាត់ចូលបង្កើតកម្លាំងរបស់អ្នកនៅដើមដំបូងនៃជីវិតមនុស្សគឺល្អដោយធម្មជាតិWilliam អ្នកនៅទីនេះនាមត្រកូលបុរាណរាប់រយតួអក្សរបីអត្ថបទរាប់ពាន់តួអក្សរសៀវភៅសម្រាប់អ្នកចាប់ផ្ដើមដំបូងទាំងនេះអ្នកបានស្ទាត់ជំនាញពួកគេទាំងអស់ហើយអ្នកអាចទាញសេចក្តីសន្និដ្ឋានពីពួកគេបានបង្ហាញទេពកោសល្យដ៏អស្ចារ្យរបស់អ្នកចាប់ពីថ្ងៃនេះទៅអ្នកមិនចាំបាច់រៀនថ្នាក់ដំបូងជាមួយពួកគេទេនេះគឺជាការសិក្សាដ៏អស្ចារ្យនិងគោលលទ្ធ Elec នៃមីមនិងពាក់កណ្ដាលនៃ Mencius អក្សរសិល្បៈទាំងអស់នៃពិភពលោកទោះជាយ៉ាងណាក៏ដោយមានប្រភពមកពីអត្ថបទទាំងនេះខុសគ្នាដោយគ្រាន់តែធ្វើជាម្ចាស់លើពួកគេតើអ្នកអាចដាក់គ្រឹះដ៏រឹងមាំបំផុតបានទេសម្រាប់ការប្រឡងអធិរាជផ្លូវនៃការរៀនសូត្រដ៏អស្ចារ្យស្ថិតនៅក្នុងការបំភ្លឺគុណធម៌ស្រឡាញ់មនុស្សនិងសម្រេចបាននូវភាពល្អឥតខ្ចោះWilliam មានរឿងអ្វីមួយដែលអ្នកមិនយល់ទេលោកខ្ញុំបានទន្ទេញចាំវាទាំងអស់រួចហើយនៅអ្វីដែលខ្ញុំបាននិយាយបុរាណទាំង3និង2ទាំងនេះខ្ញុំបានទន្ទេញចាំពួកគេទាំងស្រុងខ្ញុំអាចសូត្រវាលើនេះដោយឥតប្រយោជន៍ទាំងនេះគឺជាបុរាណដ៏ពិសិដ្ឋតើអ្នកហ៊ានមើលរំលងពួកគេដើម្បីអួតអាងដោយរបៀបណាត្រឡប់ទៅអានវាដោយប្រុងប្រយ័ត្ន10 ដងសូមលោកម្ចាស់ស្ងប់ចិត្តរាល់ពាក្យដែលខ្ញុំនិយាយគឺជាការពិតប្រសិនបើអ្នកមិនជឿខ្ញុំសូមសាកល្បងខ្ញុំមើលបន្ទាប់មកអ្នកនឹងដឹង5ការធ្វើឲ្យគំនិតរបស់មនុស្សម្នាក់មានភាពស្មោះត្រង់មានន័យថាគ្មានការបោកបញ្ឆោតខ្លួនឯងទេនោះជាជីវិតដូចជាស្អប់ក្លិនមិនល្អឬស្រឡាញ់ទិដ្ឋភាពល្អនេះគឺជាការបំពេញបំណងដោយខ្លួនឯងដូច្នេះបុរសឆ្លាតប្រយ័ត្នពេលនៅម្នាក់ឯងផ្លូវរបស់មនុស្សឆ្លាតគឺដូចជាការទៅឆ្ងាយអ្នកត្រូវតែចាប់ផ្ដើមពីចិត្តដូចជាការឡើងខ្ពស់អ្នកត្រូវតែចាប់ផ្ដើមពីខាងក្រោមបន្ទាប់ពីបន្ទាត់នេះខ្ញុំបានបន្ថែមកំណត់ចំណាំផ្ទាល់ខ្លួនរបស់ខ្ញុំតោះស្ដាប់អ្នកសូត្រវាអ្នកបានកត់សម្គាល់ថាផ្លូវមិនឆ្ងាយប៉ុន្មានទេប្រសិនបើមនុស្សដើរតាមមាគវាប៉ុន្តែឃ្លាតឆ្ងាយពីខ្លួនឯងវាមិនមែនជាវិធីបែបនេះទេផ្លូវរបស់អ្នកប្រាជ្ញចាប់ផ្ដើមដោយជំហានតែមួយនិងខិតខំដើម្បីសន្តិភាពពិភពលោករៀបរាប់បានល្អការងារល្អឥតខ្ចោះប៉ុន្តែវិធីនៃការសិក្សាគឺច្រើនជាងការទន្ទេញចាំតើអ្នកអនុវត្តវាដើម្បីកែលម្អដោយរបៀបណាខ្លួនអ្នកនិងក្រុមគ្រួសាររបស់អ្នកខ្ញុំមិនដឹងទេលោកខ្ញុំមិនទាន់បានអានសៀវភៅច្រើនទេចំណេះដឹងរបស់ខ្ញុំមានកំណត់ខ្ញុំមិនទាន់អាចយល់អត្ថន័យជ្រៅរបស់វានៅឡើយទេល្អនិងស្មោះត្រង់ខ្ញុំមិនដឹងថាអ្នកដឹងអ្វីដែលអ្នកដឹងទេហើយដឹងអ្វីដែលអ្នកមិនដឹងគឺជាចំណេះដឹងពិត William អ្នកធ្វើបានល្អអ្នកគឺជាអ្នកប្រាជ្ញដែលកើតមកដោយធម្មជាតិវាគ្រាន់តែជាការអាណិតដែលអ្នកបានចាប់ផ្ដើមយឺតគ្រាន់តែដាក់សៀវភៅទាំងអស់នៅក្នុងពិភពលោកចូលក្នុងក្បាលរបស់អ្នកបន្ទាប់មកប្រើបេះដូងរបស់អ្នកដើម្បីភ្លក្សរសជាតិយឺតហើយយកពួកគេយឺតចាប់ពីពេលនេះទៅខ្ញុំនឹងបង្រៀនអ្នកគ្រប់យ៉ាងដែលខ្ញុំដឹងដើម្បីជួយអ្នកនៅលើផ្លូវឆ្ពោះទៅរកភាពជោគជ័យនេះអរគុណលោក
William តើអ្នករួចរាល់ហើយឬនៅមែនហើយប៉ារួចរាល់ហើយប៉ាខ្ញុំរួចរាល់ហើយថ្ងៃនេះនឹងទៅក្រុងម្ដងទៀតចុនសេនីយ៉របាត់ចាស់សោះពូ Warner អរគុណសម្រាប់ការជិះហាហាហាលោតឡើងពេលដែលយ៉ូហ៊ានត្រឡប់មកពីក្រុងវិញគាត់បានយកអាហារមកច្រើនណាស់តើគាត់បានលុយពីណា William មិនបាននៅក្នុងវាលស្រែទេគាត់គ្រាន់តែសរសេរពេញមួយថ្ងៃនៅក្នុងបន្ទប់របស់គាត់តើវាអាចថាគាត់បានរកឃើញវិធីរកលុយបានទេខ្ញុំនឹងរងចាំមើលពេលពួកគេត្រឡប់មកវិញប្រសិនបើពួកគេត្រឡប់មកវិញជាមួយនឹងការដឹកជញ្ជូនដ៏ធំមួយទៀតបន្ទាប់មកវានឹងច្បាស់ចិនស្ដេចស្វាគឺជារឿងដ៏ល្បីមួយមុនពេលយើងបើករាល់ថ្ងៃអ្នកប្រាជ្ញនិងអ្នកនិទានរឿងកំពុងតម្រង់ជួររួចហើយបន្ទាប់ពីដកការចំណាយអ្នករកបាន21កន្ទុយចុនស្ងប់ស្ងាត់បែបនេះខ្ញុំពិតជាចាប់អារម្មណ៍ណាស់ចាប់ពីពេលនេះទៅសាត្រាស្លឹករឹតនិងប្រាក់ចំណេញនឹងត្រូវបានដោះស្រាយយ៉ាងល្អឥតខ្ចោះច្បាស់ណាស់នោះជាWilliam ហេតុអ្វីបានជាអ្នកត្រឡប់មកវិញលឿនម្ល៉េះផ្លែប៉ោមលក់ដាច់ណាស់ថ្ងៃនេះFrank មកពីហាងលក់សៀវភៅ Ink and Quill បានព្យាបាលខ្ញុំជាពិសេសចំពោះរឿងនេះប៉ាសាកល្បងខ្លះវាមានរសជាតិឆ្ងាញ់ណាស់ប៉ាលើកនេះខ្ញុំរកបានប្រាក់ខ្លះក្មេងអើយតើអ្នកអាចធ្វើប្រហែសនៅទីនេះដោយរបៀបណានេះគឺជាកន្ទុយប្រាក់ចំនួន10ចុះបើមនុស្សខុសឃើញវាតើយើងនឹងធ្វើដូចម្តេចពូឆល័យថ្មីនេះមានអាកប្បកិរិយាចម្លែកគាត់ច្បាស់ជាមានគម្រោងការហើយខ្ញុំមិនអាចប្រាប់ប៉ាបានទេថាខ្ញុំពិតជារកបានប៉ុន្មានដូច្នេះគាត់មិនទន់ជ្រាយទេហើយធ្លាក់ចូលទៅក្នុងអន្ទាក់របស់ពូឆាលីម្ដងទៀត William អ្នកពិតជាមោទនភាពនិងជាសេចក្តីរីករាយរបស់ប៉ាមែនឆ្នាំក្រោយប៉ានឹងបញ្ជូនអ្នកទៅ Gardner Academy ប៉ាអ្នកមិនចាំបាច់ធ្វើបែបនោះទេខ្ញុំសរសេរសៀវភៅរឿងឥឡូវនេះហើយផលិតបានជាង10រឿងក្នុងមួយខែអ្នកមិនចាំបាច់បារម្ភពីថ្លៃសិក្សាទេម៉ាក់បាននៅជាមួយយើងអស់រយៈពេលជាច្រើនឆ្នាំមកហើយបានរងទុក្ខវេទនាជាច្រើនសម្លៀកបំពាក់របស់នាងតែងតែត្រូវបានដេប៉ាខ្ញុំមិនមែនជាកូនប្រុសល្អទេការរៀបចំដោយមិនសមហេតុផលគឺជារឿងសំខាន់បើមិនដូច្នោះទេអ្នកនឹងបរាជ័យចុះបើសៀវភៅរឿងបាត់បង់ភាពតាក់ទាញរបស់វាវិញតើអ្នកនឹងធ្វើអ្វីបន្ទាប់មកលុយនេះត្រូវតែសន្សំសម្រាប់ការសិក្សារបស់អ្នកកុំចាយវាដោយមិនប្រុងប្រយ័ត្នគ្រាន់តែដោយសារតែអ្វីកំពុងតែប្រសើរឡើងមិនមានន័យថាអ្នកអាចខ្ជិះខ្ជីលុយនោះទេប៉ាចុះបើខ្ញុំគ្រាន់តែចំណាយប្រាក់កន្ទុយប្រាក់មួយខ្ញុំមានលទ្ធភាពទិញវាឥឡូវនេះខ្ញុំចង់គោរពដល់ម៉ាក់សូមឲ្យនាងមានថ្ងៃស្រួលខ្លះដែរ William អូ William អ្នកបានធំឡើងអ្នកបានចាស់ទុំអ្នកដឹងពីរបៀបថែរក្សាម្ដាយរបស់អ្នកប៉ាគ្មានប្រយោជន៍ទេធ្វើឲ្យម៉ាក់ឯងរងទុក្ខយើងខ្ញុំបានធ្វើឲ្យម៉ាក់របស់អ្នកបរាជ័យប៉ាមិនចាំបាច់ធ្វើបែបនេះទេការតស៊ូដែលយើងបានជួបប្រទះក្នុងរយៈពេលជាច្រើនឆ្នាំមកនេះខ្ញុំបានឃើញពួកគេទាំងអស់ហើយអ្នកនិងម៉ាក់បានធ្វើអ្វីគ្រប់យ៉ាងដែលអ្នកអាចធ្វើបានសម្រាប់គ្រួសារនេះខ្ញុំធំពេញវ័យហើយឥឡូវនេះខ្ញុំអាចរកលុយបានកុំបារម្ភពីសេរីរុងរឿងអតីតកាលរបស់គ្រួសារកសិករខ្ញុំនឹងរកវាមកវិញបន្តិចម្ដងចាប់ពីពេលនេះទៅអ្នកនិងម៉ាក់នឹងមិនចាំបាច់តស៊ូទៀតទេប៉ុន្តែល្អចាប់តាំងពីអ្នកមានរឿងនេះនៅក្នុងចិត្តតោះទៅទិញក្រណាត់ស្អាតឲ្យម៉ាក់អ្នកប្រហែលជាមិនដឹងរឿងនេះទេប៉ុន្តែជំនាញប៉ាក់របស់ម៉ាក់អ្នកពិតជាអស្ចារ្យណាស់មិនគួរឲ្យជឿនៅក្នុងភូមិរបស់យើងនឹងសំបីតែ County Riverdale គ្មានអ្នកណាអាចគូបគង់នាងបានទេនៅពេលណាដែលនាងធ្វើក្រណាត់ប៉ាក់វាហើយផ្ញើវាទៅទីក្រុងគ្រួសារអ្នកមាននឹងឆក់យកពួកគេប្រសិនបើយើងទិញក្រណាត់ស្អាតឲ្យនាងសម្លៀកបំពាក់ដែលនាងផលិតចេញពីពួកវានឹងមើលទៅល្អជាងច្រើនជាងហាងកាត់ដេរនៅក្នុងទីក្រុងហើយពួកវាក៏នឹងមានរយៈពេលយូរជាងនេះដែរអ្នកនិយាយត្រូវហើយប៉ាតោះទៅជ្រើសរើសក្រណាត់ស្អាតសម្រាប់ម៉ាក់ថ្ងៃប្រហោប័តនេះថ្លៃពេកហើយអញ្ចឹងតោះទៅមើលហាងធម្មតាមួយនៅក្បែរនោះជំនាញរបស់ប៉ាម៉ាក់ល្អណាស់ប៉ានាងសមនឹងទទួលបានក្រណាត់ល្អបំផុតសូត្រធម្មតាទាំងនេះនឹងបង្ហាញពីការប៉ាក់របស់នាងបានល្អបំផុតសូមចៅហ្វាយយកសូត្រពណ៌ស្នេះនិងសូត្ររបស់ម៉ាក់ហើយកាត់ពីបំណែកនីមួយអ្នកយល់ហើយអ្នកមានភ្នែកដ៏អស្ចារ្យណាស់លោកម្ចាស់នេះគឺជាសូត្រ Lake View ថ្មីបំផុតការធ្វើរ៉ូបជាមួយវានឹងមើលទៅឆើតឆាយណាស់វាល្អឥតខ្ចោះសម្រាប់ម្ដាយរបស់អ្នកប៉ាគួរតែទិញសម្លៀកបំពាក់ថ្មីដែរសម្លៀកបំពាក់របស់អ្នកអាចប្រើប្រាស់បានយូរប៉ុន្តែវាដល់ពេលត្រូវផ្លាស់ប្ដូរហើយហាមិនចាំបាច់ទេខ្ញុំនៅតែអាចពាក់វាបានវាល្អណាស់កុំខ្ជិះខ្ជីលុយប៉ាកុំភ្លេច
អ្នកបានសន្យាជាមួយខ្ញុំថាយើងនឹងស្ដារកិត្តិយសគ្រួសារឡើងវិញពេលខ្ញុំប្រឡងជាប់នាពេលអនាគតអ្នកនឹងមកជាមួយខ្ញុំដើម្បីមើលពិភពលោកពុកមានថាសម្លៀកបំពាក់នេះត្រូវបានរៀបចំជាមុនគ្រួចអ្នកពិតជាធំឡើងហើយលោក Carter អូ John អ្វីដែលនាំអ្នកមកទីក្រុងថ្ងៃនេះនៅទីនេះដើម្បីលក់សាច់ជ្រូកប្រៃនិងស៊ុតមែនហើយវាពិតជាទើបតែចប់ហើយត្រឡប់ទៅវិញថែរក្សាខ្លួនផងចន់ចាស់ខ្ញុំត្រូវទៅយករបស់របរខ្លះនៅហាងលក់ក្រណាត់លោកម្ចាស់តើលោកមិនបានទិញប៉ាក់ពីគាត់កាលពីថ្ងៃមុនទេហេតុអ្វីបានជាយើងត្រឡប់ទៅហាងលក់ក្រណាត់វិញខ្វល់ពីរឿងផ្ទាល់ខ្លួនចុះខ្ញុំមិនបានទិញប៉ាក់នោះទេខ្ញុំទើបតែកំពុងធ្វើកិច្ចការមួយទីបំផុតខ្ញុំយល់ហើយថា William គាត់ប្រហែលជាបានរកឃើញវិធីដើម្បីរកលុយហើយបើមិនដូច្នោះទេតើគាត់អាចធ្វើដូចម្តេចបានត្រឹមតែប៉ុន្មានថ្ងៃប៉ុណ្ណោះទៅក្រុង2 ដងហើយចាយលុយដូចទឹកទាំង2 ដងមើលគាត់ត្រឡប់មកវិញលើកនេះជាមួយនឹងសូត្រទាំងអស់នោះនឹងមន់អ្នកសុំទាននោះមិនមែនជាភាពប្រណិតដែលមនុស្សធម្មតាអាចមានលទ្ធភាពទិញបានទេ Charlie តើអ្នកកំពុងនិយាយថាគ្រួសាររបស់ John Senior មានលុយចាយច្រើនមែនទេចុះយ៉ាងណាចំពោះថ្លៃសិក្សារបស់ Mitchell ជាការពិតណាស់ខ្ញុំប្រកាសថាពួកគេមានច្រើនដែលត្រូវទុក Humphrey គាត់លងស្នេហ៍នឹងលុយដែលម្ដាយរបស់គាត់ចាយវាយដូចជាទឹកខ្ញុំបានឃើញវាដោយភ្នែករបស់ខ្ញុំផ្ទាល់ថ្លៃសិក្សារបស់ Mitchell គឺលើសពីការស្មានទុកខ្ញុំនិយាយឲ្យ Mitchell ទៅសាលា Prefecture Academy យើងអាចពឹងផ្អែកទាំងស្រុងលើពួកគេដូច្នេះ Charlie តើអ្នកមានគម្រោងអ្វីតើយើងនឹងធ្វើឲ្យពួកគេហក់លុយដោយស្ម័គ្រចិត្តដោយរបៀបណាគ្មានការប្រញាប់ប្រញាល់ទេសូមឲ្យយើងនៅស្ងៀមពី3ថ្ងៃសូមឲ្យ Mitchell ផ្ដោតលើការប្រឡងរបស់គាត់នៅក្នុងទីក្រុងគាត់ត្រូវតែប្រឡងជាប់ថ្នាក់ខេត្តលើកនេះដរាបណា Mitchell ឆ្លងកាត់វាហើយក្លាយជាអ្នកប្រាជ្ញដែលមានវិញ្ញាបន្ទាត់យើងនឹងមានភាពប្រាកដប្រជាទាំងស្រុងដើម្បីធ្វើឲ្យក្រុមគ្រួសាររបស់ John Senior ចេញថ្លៃសម្រាប់ Mitchell ទៅចូលរៀននៅសាលាខេត្តពេលដល់ពេលពួកគេនឹងត្រូវបង់ប្រាក់ខ្ញុំនឹងប្រឡងថ្នាក់ខេត្តនិងថ្នាក់ខេត្តនៅឆ្នាំក្រោយទេខ្ញុំនឹងធ្វើវាទាំងអស់ក្នុងរយៈពេល1 ឆ្នាំខ្ញុំនឹងឆ្លងកាត់ខេត្តនឹងការប្រឡងចូលសាលាហើយក្លាយជាអ្នកប្រាជ្ញវ័យក្មេងនៅក្នុងសម័យកាលនេះទេពកោសល្យពិតត្រូវតែបង្ហាញដោយមិនស្ទាក់ស្ទើរគ្មានហេតុផលដើម្បីលាក់បាំងសមត្ថភាពរបស់ខ្ញុំទេដោយគ្រាន់តែបង្ហាញទេពកោសល្យដ៏អស្ចារ្យតើខ្ញុំអាចទាក់ទាញភ្នែកមនុស្សសំខាន់បានទេនោះជាឱកាសតែមួយគត់របស់ខ្ញុំដើម្បីបង្កើតឈ្មោះសម្រាប់ខ្លួនឯង William អ្នកពិតជាអ្នកប្រាជ្ញដ៏មានទេពកោសល្យម្នាក់បានបញ្ជូនទៅ Great Athol អ្នកបានទន្ទិញចាំសៀវភៅ4 ក្បាលនិងសៀវភៅបុរាណ5 ក្បាលហើយគ្រឹះរបស់អ្នកនឹងរឹងមាំចាប់ពីពេលនេះទៅអ្នកនឹងពិនិត្យឡើងវិញនៅអត្ថបទបុរាណមួយជារៀងរាល់ថ្ងៃត្រូវប្រាកដថាអ្នកមិនខកខានពាក្យតែមួយម៉ាត់ខ្ញុំនឹងសាកល្បងអ្នកលើវាជារៀងរាល់ថ្ងៃប៉ុន្តែនោះគ្រាន់តែជាជំហានដំបូងប៉ុណ្ណោះ William មានរឿង2យ៉ាងដែលអ្នកត្រូវតែខិតខំធ្វើថ្ងៃនិងយប់មុនគេការសរសេរដោយដៃរបស់អ្នកសម្រាប់ការប្រឡងអធិរាជអ្នកពិនិត្យមើលការសរសេរដៃរបស់អ្នកជាមុនសិនការសរសេររបស់អ្នកឆ្លុះបញ្ចាំងពីអ្នកជានរណាប្រសិនបើការសរសេរដៃរបស់អ្នកអញញ៉ៃសូម្បីតែអត្ថបទដ៏អស្ចារ្យក៏ស្ទើរតែមិនទទួលបានការពេញចិត្តពីពួកគេដែរវាជាចំណាប់អារម្មណ៍ដំបូងរបស់អ្នកមិនត្រូវធ្វើប្រហែសវិធីពីទេការសរសេរអត្ថបទនៅទីបញ្ចប់ការប្រឡងអធិរាជត្រូវបានឈ្នះដោយអត្ថបទរបស់អ្នកការទន្ទិញចាំសៀវភៅបុរាណគ្រាន់តែផ្ដល់ឲ្យអ្នកនៅអ្វីដែរប៉ុន្តែមិនមែនជាមូលហេតុដែលសិល្បៈនៃការសរសេរអត្ថបទគឺជាការសាកល្បងពិតនៃការយល់ដឹងរបស់អ្នកនៃការបង្រៀនរបស់អេសេអំពីរបៀបបើកអត្ថបទរបៀបអភិវឌ្ឍវារបៀបណែនាំប្រធានបទរបៀបសន្និដ្ឋានវារបៀបផ្លាស់ប្ដូររបៀបដកស្រង់ថ្នាក់រៀនរបៀបជ្រើសរើសពាក្យរបស់អ្នកភាពស្មុគស្មាញនិងលក្ខណៈលម្អិតនៃរឿងនេះលើសពីការទន្ទិញចាំធម្មតាទៅទៀតថាតើអ្នកប្រឡងជាប់ឬអត់ភាគច្រើនអាស្រ័យទៅលើថាតើអ្នកសរសេរបានល្អប៉ុណ្ណាវាមិនមែនគ្រាន់តែជាគំនោពាក្យនោះទេប៉ុន្តែជាការបង្ហាញពីជម្រៅខាងក្នុងរបស់អ្នកវាបង្ហាញពីការយល់ដឹងរបស់អ្នកអំពីគោលការណ៍ដ៏អស្ចារ្យវាជាបេះដូងរបស់អ្នកនៅថ្ងៃនេះខ្ញុំនឹងពន្យល់ដោយសង្ខេបអំពីមូលដ្ឋានគ្រឹះនៃអត្ថបទជើងទាំង8គ្រាន់តែស្ដាប់ឥឡូវនេះមិនចាំបាច់យល់វាទាំងអស់ក្នុងពេលតែមួយទេយកអត្ថបទទាំងនេះទៅផ្ទះហើយអានវារយៈពេល2 ថ្ងៃក្នុងរយៈពេល2 ថ្ងៃខ្ញុំនឹងសាកល្បងអ្នកដើម្បីមើលថាតើអ្នកយល់ពីពួកគេឬអត់ហើយប្រសិនបើអ្នកអាចសរសេរវាដោយខ្លួនឯងបានខ្ញុំនឹងចងចាំការបង្រៀនរបស់អ្នកគ្រូការពង្រីកការបកស្រាយបឋមអំណាងដំបូងកណ្ដាលក្រោយមកនិងជើងចុងក្រោយវាដូចជារូបមន្តគណិតវិទ្យាដ៏ស្មុគស្មាញនិងច្បាស់លាស់មួយដរាបណាអ្នកយល់ពីក្បួនដោះស្រាយស្នូលរបស់វាអ្នកអាចទទួលបានដំណោះស្រាយត្រឹមត្រូវរាប់មិនអស់
នេះមិនមែនជាអត្ថបទធម្មតាទេវាច្បាស់ណាស់ថាជាក្បួនដោះស្រាយដែលមានភាពជាក់លាក់ខ្ពស់អនុប្រធានចៅក្រមគឺជាមន្ត្រីមូលដ្ឋានយ៉ាងណាមិញគាត់យកចិត្តទុកដាក់បំផុតចំពោះដីនៅក្រោមជើងរបស់គាត់ប្រសិនបើប្រធានបទនេះមានឫសគល់យ៉ាងជ្រៅនៅក្នុងជីវភាពរស់នៅក្នុងស្រុកវាពិតជានឹងលេចធ្លោល្អវីលៀមការសរសេររបស់អ្នកមិនត្រឹមតែប្រសើរឡើងទេត្រូវបានផ្លាស់ប្ដូរទាំងស្រុងខ្ញុំគិតថាអ្នកត្រូវការងារលំបាកមួយខែគ្រាន់តែឃើញវឌ្ឍនភាពបន្តិចបន្តួចខ្ញុំមិនដែលរំពឹងថាវាមានរយៈពេលជាង10ថ្ងៃទេអ្នកនឹងឈានដល់កម្រិតនេះអ្នកមានអំណោយទានពិតជាមានទេពកោសល្យមែនការយល់ដឹងរបស់អ្នកអំពីអត្ថបទជើង8គឺលើសពីធម្មតាឆ្ងាយណាស់យុវជនឲ្យអំណះអំណាងរបស់អ្នកខ្ពស់ណាស់ប៉ុន្តែជាក់ស្ដែងណាស់ហើយរចនាសម្ព័ន្ធរបស់អ្នកគឺតឹងរឹងប៉ុន្តែមានភាពស្វាហាប់អត្ថបទរបស់អ្នកឥឡូវនេះល្អគ្រប់គ្រាន់សម្រាប់ការប្រឡងថ្នាក់ខេត្តហើយវីលៀមនៅសល់តែមួយខែទៀតប៉ុណ្ណោះរហូតដល់ការប្រឡងថ្នាក់ខេត្តជាមួយនឹងចំណេះដឹងនិងអត្ថបទបច្ចុប្បន្នរបស់អ្នកការឆ្លងកាត់ត្រូវបានធានាជាក់ស្ដែងប៉ុន្តែប្រសិនបើអ្នកចង់ទទួលបានចំណាត់ថ្នាក់លេខ1និងខ្លាចជាអ្នកទទួលបានពិន្ទុខ្ពស់បំផុតក្នុងការប្រឡងថ្នាក់ខេត្តវានៅតែជាបញ្ហាប្រឈមបន្តិចខេត្តប្រឡងទាំង3ខេត្តនិងសាលាប្រសិនបើអ្នកអាចទទួលបានពិន្ទុខ្ពស់ទាំង3ហើយខ្លាចជាអ្នករកគ្រាប់បាល់បានច្រើនជាងគេសម្រាប់ពួកគេទាំងអស់គ្នាចំណងជើងនោះនឹងខ្លាចជាសម្បត្តិមាសជាមួយនឹងចំណងជើងនោះផ្លូវរបស់អ្នកនៅក្នុងការប្រឡងអធិរាជនឹងត្រូវបានត្រួសត្រាយតាក់ទាញការពេញចិត្តពីអិសរជនរាប់មិនអស់ប៉ុន្តែដើម្បីឈ្នះការប្រឡងទាំង3អ្នកត្រូវការ1ឆ្នាំដើម្បីរៀបចំដើម្បីកែលម្អចំណេះដឹងរបស់អ្នកបន្ថែមទៀតនិងធ្វើឲ្យអត្ថបទរបស់អ្នកល្អឥតខ្ចោះការខ្លាចជាអ្នកសិក្សាថ្នាក់ Junior Scholar មុនអាយុក៏ជាគុណសម្បត្តិដ៏អស្ចារ្យមួយដែររងចាំ1ឆ្នាំទៀតខិតខំឲ្យបានពិន្ទុខ្ពស់បំផុតក្នុងការប្រឡងទាំង3នឹងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលលោកខ្ញុំចង់បានវាទាំងអស់តើអាកប្បកិរិយាបែបនេះជាអ្វីទៅដែលមានវាទាំងអស់វីលៀមមហិច្ឆតារបស់អ្នកខ្ញុំមិនដែលឃើញអ្វីដូចវាទេចាប់តាំងពីអ្នកមានមហិច្ឆតាដ៏អស្ចារ្យបែបនេះតើខ្ញុំអាចបើកផ្លូវឲ្យអ្នកដោយរបៀបណានៅដើមឆ្នាំរបស់ខ្ញុំមានសំណាងណាស់ដែលបានជួបមនុស្សល្បីមួយចំនួនគាត់គឺជាយានខៃពិតប្រាកដចំណាត់ថ្នាក់ទី2នៅក្នុងការប្រឡងនោះនៅក្នុងរាជវង្សអាថេលដ៏អស្ចារ្យការទទួលយកចៅហ្វាយនេះគឺជាបញ្ហាធ្ងន់ធ្ងរណាស់មនុស្សម្នាក់អាចយកចៅហ្វាយបានតែម្នាក់គត់ក្នុងមួយជីវិតរបស់ពួកគេហើយវាមិនអាចផ្លាស់ប្ដូរបានយ៉ាងងាយស្រួលនោះទេវីលៀមប្រសិនបើអ្នកពិតជាអាចយកឈ្នះលើខេត្តនិងខេត្តបានការប្រឡងខ្លាយជាអ្នករកពិន្ទុបានច្រើនជាងគេក្នុងទាំង3ខ្ញុំនឹងណែនាំអ្នកឲ្យស្គាល់គាត់ប្រសិនបើគាត់យកអ្នកជាសិស្សរបស់គាត់ការឡើងដល់កម្ពូលរបស់អ្នកនឹងលឿននយោបាយរបស់ Great Apple អាចមើលទៅស្អាតស្អំប៉ុន្តែពួកគេជាប់កាំងយ៉ាងជ្រៅជាមួយនឹងបណ្ដាញភ្ជាប់ដ៏ធំសម្បើមជាមួយនឹងការណែនាំដ៏អស្ចារ្យរបស់មេអ្នកនឹងសន្សំសំចៃការខិតខំប្រឹងប្រែងច្រើនចំណេះដឹងរបស់ខ្ញុំមានកំណត់ហើយខ្ញុំអាចបង្រៀនអ្នកតែមូលដ្ឋានគ្រឹះប៉ុណ្ណោះអ្វីដែលនៅសល់គឺអាស្រ័យលើអ្នកថាតើអ្នកខិតខំធ្វើការគ្រប់គ្រាន់ឬអត់ហើយថាតើអ្នកអាចទៅដល់ទីនោះបានឬអត់ប្រសិនបើអ្នកមិនអាចទទួលបានតំណែងកម្ពូលបានទេក្នុងការប្រឡងទាំងថ្នាក់ខេត្តនិងថ្នាក់ខេត្តខ្ញុំគ្មានមុខដើម្បីណែនាំអ្នកឲ្យស្គាល់មិត្តរបស់ខ្ញុំទេស្តង់ដាររបស់គាត់គឺខ្ពស់ណាស់ប្រសិនបើអ្នកមិនមែនជាមនុស្សពូកែដាច់ខាតអ្នកនឹងមិនតាក់ភ្នែកគាត់ទេ William អ្នកត្រូវតែដឹងថានៅក្នុងโลกនេះគ្មានរង្វាន់ណាដែលគ្មានការខិតខំប្រឹងប្រែងនោះទេនិងអ្នកមិនអាចគ្រាន់តែរងចាំភាពជោគជ័យធ្លាក់មកលើដៃរបស់អ្នកបានទេសេចក្តីសប្បុរសដ៏ធំធេងរបស់លោកម្ចាស់ខ្ញុំនឹងចងចាំជានិច្ចនៅក្នុងចិត្តខ្ញុំហើយមិនដែលភ្លេចឡើយមិនចាំបាច់អរគុណទេជាមួយនឹងទេពកោសល្យធម្មជាតិរបស់អ្នកតើខ្ញុំអាចទុកវាចោលដោយរបៀបណាវាគឺជាបំណងប្រាថ្នាអាត្មានិយមរបស់ខ្ញុំផ្ទាល់ដែលចង់ឃើញត្បូងដែលមិនទាន់បានពលាដូចជាអ្នកត្រូវបានឆ្លាក់ចូលទៅក្នុងស្នាដៃដ៏អស្ចារ្យពិតប្រាកដលោកម្ចាស់ខ្ញុំនឹងចាក់ចេញខ្ញុំមិនធ្វើឲ្យលោកខកចិត្តទេអត្ថបទរបស់អ្នកប្រាជ្ញជើងឯករចនាសម្ព័ន្ធរបស់វាល្អឥតខ្ចោះចក្ខុវិស័យរបស់វាគឺជ្រៅជ្រះហើយពាក្យគឺគ្រាន់តែជាភាពល្អឥតខ្ចោះសុទ្ធសាធពិន្ទុខ្ពស់របស់ខេត្តពិន្ទុខ្ពស់របស់ខេត្តអ្នកការពារតំណែងជើងឯករងខ្ញុំចង់បានវាទាំងអស់វីលៀមការងារលាបពណ៌របស់អ្នកពិតជាដំណើរការល្អណាស់វាត្រូវការមនុស្សជាមធ្យមម្នាក់មួយខែពេញមួយដើម្បីសម្រេចបានវឌ្ឍនភាពបែបនេះប៉ុន្តែអ្នកឈានដល់ចំណុចនេះក្នុងរយៈពេលត្រឹមតែ10ថ្ងៃប៉ុណ្ណោះអ្នកពិតជាមានទេពកោសល្យមែនវាពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ការសរសេរឆ្លុះបញ្ចាំងពីបុរសនិងបេះដូងរបស់គាត់ឥឡូវនេះការសរសេររបស់អ្នកគឺដូចជាសុភាពបុរសត្រឹមត្រូវម្នាក់តឹងរឹងនិងវិន័យប៉ុន្តែវាខ្វះស្មារតីនិងភាពមុតស្រួចបន្តិចចំពោះរចនាប័ទ្មផ្ទាល់ខ្លួនរបស់អ្នកស្មារតីនិងគែមនោះអ្នកនឹងមិនអាចទទួលបានវាដោយគ្រាន់តែចម្លងអ្នកដទៃនោះទេវាទាមទារឲ្យអ្នកជួបប្រទះពិភពលោកនិងទទួលបានការយល់ដឹងផ្ទាល់ខ្លួនរបស់អ្នកមានតែពេលនោះទេដែលវានឹងហូរចេញពីជុករបស់អ្នកដោយធម្មជាតិបង្កើតរចនាប័ទ្មពិសេសសម្រាប់អ្នក William បើមិនដូច្នោះទេអ្នកនឹងគ្រាន់តែចម្លងនិងធ្វើម្ដងទៀតដោយងឹតទងល់អ្នកដទៃនៅពេលនិយាយអំពីអក្សរផ្ចង់ជំនាញរបស់អ្នករឹងមាំឥឡូវនេះប៉ុន្តែសម្រាប់ការប្រឡងអធិរាជអត្ថបទគឺជាគ្រឹះពិតប្រាកដក្នុងរយៈពេល5ថ្ងៃកន្លងមកនេះអត្ថបទអ្នកប្រាញ់កម្ពុជាដែលខ្ញុំបានផ្ដល់ឲ្យអ្នកត្រូវតែស្គាល់ពួកគេដោយបេះដូងឥឡូវនេះខ្ញុំបានវិភាគនិងបំបែកពួកវាចេញហើយចងចាំរាល់ចំណុចល្អថ្ងៃនេះខ្ញុំនឹងប្រើសំណួរប្រវត្តិសាស្ត្រមួយពីទវត្សរ៍មុនដើម្បីសាកល្បងអ្នក
សំណួរនេះផ្អែកលើភាពច្របូកច្របល់បុរាណការវិភាគអំពីផ្នែកអំពីអត្ថន័យរបស់វាគ្រាន់តែសរសេរវាចេញពីការចងចាំជាមុនសិនចំពោះការជំរុញអត្ថបទវាគឺជាបន្ទាត់នេះការបណ្ដុះបណ្ដាលខ្លួនឯងគឺស្ថិតនៅក្នុងការកែតម្រូវចិត្តជាមួយនឹងទេពកោសល្យរបស់អ្នកខ្លាយជាការប្រឡងថ្នាក់ខេត្តអ្នករកគ្រាប់បាល់បានច្រើនជាងគេស្ទើរតែស្ថិតនៅក្នុងកាបូបនេះជាជំរឿសរបស់អ្នកសម្រាប់វគ្គ Monkey King វគ្គនេះរាល់កាក់ទាំងអស់គឺនៅទីនេះខ្ញុំទុកចិត្តអ្នកលោក Lyndon តើអ្នកដឹងទេថាត្រូវទិញសម្ភារៈការិយាល័យល្អនិងមានតម្លៃសមរម្យណាយកសម្បត្តិរបស់ខ្ញុំទៅ Boon Treasure Studio ម្ចាស់នឹងផ្ដល់ជូនអ្នកនៅតម្លៃល្អបំផុតសំណុំស្ថានីយ៍នេះត្រូវបានផលិតឡើងយ៉ាងរឹងមាំហើយងាយស្រួលដោះស្រាយណាស់ឈុតនេះជាធម្មតាមានតម្លៃ5កាក់ប៉ុន្តែដោយសារអ្នកមានសម្បត្តិរបស់លោក Lyndon William ខ្ញុំនឹងអនុញ្ញាតឲ្យអ្នកមានវាសម្រាប់កន្ទុយ3តើខ្ញុំអាចសួរលោកបានទេតើតម្លៃផ្ទះនៅក្នុងក្រុងប៉ុន្មានផ្ទះទីធ្លាមួយមានប្រវែងប្រហែល30 feet ប្រសិនបើវាជាទីតាំងដាច់ស្រយាលល្អបំផុតសូមយក50កន្ទុយឡើងទៅសូមអរគុណសម្រាប់ព័ត៌មាន William ក្នុងរយៈពេល3ថ្ងៃការប្រឡងថ្នាក់ខេត្តចាប់ផ្ដើមហើយវាគ្រាន់តែជាឧបសគ្គដំបូងប៉ុណ្ណោះប្រសិនបើអ្នកចង់បន្តទៅមុខទៀតការប្រឡងខេត្តក្នុងរយៈពេល4ខែនិងការប្រឡងសញ្ញាបត្របណ្ឌិតសភានៅឆ្នាំក្រោយអ្នកត្រូវតែយកពួកគេដែរឆ្លងកាត់ទាំង3ក្នុងមួយឆ្នាំទោះបីជាមិនមែនជាអ្នកប្រាជ្ញជើងឯកក៏ដោយគឺជាស្នាដៃដែលមិនធ្លាប់មានពីមុនមកវានឹងធ្វើឲ្យអ្នកល្បីល្បាញប៉ុន្តែការលំបាកនិងសម្ពាធលើសពីអ្វីដែលមនុស្សភាគច្រើនអាចទ្រាំទ្របានតើអ្នកពិតជាត្រៀមខ្លួនរួចរាល់ហើយឬនៅលោក Carter ខ្ញុំសម្រេចចិត្តហើយអស់រយៈពេលកន្លះខែកន្លងមកនេះខ្ញុំបានសិក្សាទាំងយប់ទាំងថ្ងៃការយល់ដឹងរបស់ខ្ញុំអំពីសៀវភៅបុរាណគឺរឹងមាំខ្ញុំជឿជាក់ថាខ្ញុំអាចប្រឡងជាប់ថ្នាក់ខេត្តបានហើយខ្លាចជាអ្នករកគ្រាប់បាល់បានច្រើនជាងគេល្អមហិច្ឆតាបែបនេះចាប់តាំងពីអ្នកបានសម្រេចចិត្តរួចហើយគ្មានពេលវេលាដើម្បីខាត់បងទេថ្ងៃនេះទៅខេត្តដើម្បីរៀបចំខ្លួនជៀសវាងការធ្វើដំណើរដ៏ហត់នឿយមុនពេលប្រឡងវាធ្វើឲ្យអ្នកអស់កម្លាំងទាំងស្រុងទៅក្រុងមុន3ថ្ងៃដំបូងវាជួយអ្នកឲ្យសម្របខ្លួនទៅនឹងបរិស្ថានទី2វាផ្ដល់ឲ្យអ្នកនៅពេលវេលាដើម្បីសម្រាកដូច្នេះអ្នកអាចស្ថិតក្នុងស្ថានភាពល្អបំផុតសម្រាប់ការប្រឡងកុំរងចាំរហូតដល់នាទីចុងក្រោយគ្រាន់តែអនុញ្ញាតឲ្យភាពអស់កម្លាំងបំផ្លាញការសម្ដែងរបស់អ្នកនោះនឹងជាការខ្ជិះខ្ជាយដ៏ធំមួយខ្ញុំយល់ហើយលោកអ៊ំប៉ាគ្រូនិយាយថាការប្រឡងថ្នាក់ខេត្តគឺក្នុងរយៈពេល3ថ្ងៃទៀតគាត់បានប្រាប់ខ្ញុំឲ្យចាក់ចេញនៅថ្ងៃនេះហើយចេញទៅក្រុងមុនដើម្បីរៀបចំខ្លួនទៅពិតណាស់អ្នកគួរតែទៅចាប់តាំងពីអ្នកមានមហិច្ឆតាបែបនេះតើខ្ញុំអាចនិយាយថាទេដោយរបៀបណា William គ្រាន់តែផ្ដោតលើការប្រឡងរបស់អ្នកម៉ាក់របស់អ្នកនិងខ្ញុំនឹងដោះស្រាយរឿងនៅទីនេះក្រៅពីនេះ Mike ក៏នឹងប្រឡងថ្នាក់ខេត្តក្នុងរយៈពេល3ថ្ងៃទៀតដែរពូឆល័យរបស់អ្នកនិងខ្ញុំនឹងធ្វើការនៅវាលស្រែការប្រឡងគឺសំខាន់ជាងអ្វីទាំងអស់អ្នកដែររក្សារឿងឲ្យសាមញ្ញសម្រាប់រយៈពេល3ថ្ងៃបន្ទាប់ផាកការងារកសិកម្មមួយរយៈសិនអ្វីទាំងអស់គួរតែវិលជុំវិញការប្រឡងរបស់ក្មេងប្រុសពេលប្រឡងថ្នាក់ខេត្តចប់ទោះបីជាលទ្ធផលយ៉ាងណាក៏ដោយអ្នកគួរតែយកក្មេងប្រុសទាំងពីរនាក់នេះហើយទិញសម្លៀកបំពាក់ថ្មីឲ្យពួកគេនៅក្នុងទីក្រុងចាត់ទុកវាជារង្វាន់និងសម្រាប់សំណាងល្អត្រឹមត្រូវតាមវិធីនេះអ្នករត់ទៅបន្ទប់ដែលនៅសល់អូលោកអ្នកបានមកដល់ពេលវេលាមិនល្អយើងនៅសល់តែបន្ទប់ស្តង់ដារ2ប៉ុណ្ណោះ30កាក់ក្នុងមួយថ្ងៃតើអ្នកចង់បានវាឬអត់កាក់30ក្នុងមួយថ្ងៃហេតុអ្វីបានជាវាឡើងខ្ពស់ម្ល៉េះដែលពីមុនមានតែ10ប៉ុណ្ណោះលោកម្ចាស់មកពីណាមកពីប្រទេសនេះម៉ោងប៉ុន្មានហើយឥឡូវនេះចាក់ចេញប្រសិនបើអ្នកមិនចង់បានពួកគេកុំរារាំងអាជីវកម្មរបស់ខ្ញុំយើងចង់ឲ្យពួកគេមិនខឹងយើងនឹងយកបន្ទប់ទាំងពីររយៈពេល3ថ្ងៃពីបន្ទប់3ថ្ងៃសរុបកាក់បុរាណចំនួន180កាក់ការប្រឡងអធិរាជគឺពិតជាហួសពីលទ្ធភាពរបស់គ្រួសារធម្មតាគ្រាន់តែថ្លៃស្នាក់នៅផ្ទះសំណាក់គឺគ្រប់គ្រាន់ដើម្បីរារាំងសិស្សក្រីក៏ជាច្រើនការប្រឡងពិតជាមិនមែនជាកិច្ចការងាយស្រួលនោះទេ Michael ការប្រឡងនៅស្រុកនេះអ្នកត្រូវតែធ្វើឲ្យខ្ញុំមានមោទនភាពឋានៈមិនសំខាន់ទេប៉ុន្តែអ្នកត្រូវតែប្រឡងជាប់កុំបារម្ភអីប៉ាខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពខ្ញុំដឹងហើយដរាបណាខ្ញុំប្រឡងជាប់ថ្នាក់ខេត្តអ្នកនឹងនាំខ្ញុំចូលទៅក្នុង Gardner Academy នោះជាការត្រឹមត្រូវហើយ Gardner Academy គឺសាលាល្អបំផុតនៅក្នុងខេត្តនៅពេលអ្នកស្ថិតនៅក្នុងការប្រឡងថ្នាក់ខេត្តនិងថ្នាក់បណ្ឌិតសភាឬសូម្បីតែក្លាយជាអ្នកប្រាជ្ញវ័យក្មេងវាពិតជាអស្ចារ្យណាស់លោកប៉ាអ្នកនិយាយត្រូវណាស់ខ្ញុំពិតជានឹងប្រឡងជាប់ដរាបណាខ្ញុំចូលរៀននៅ Gardner Academy ខ្ញុំមានអនាគតភ្លឺស្វាងនៅខាងមុខខ្ញុំចិនវាជាខ្ញុំ Charlie តើអ្នកបានរកឃើញ Michael ហើយឬនៅបាត់ចាស់សោខ្ញុំបានធ្វើគាត់ទើបតែត្រឡប់មកវិញដែរ John Michael បានប្រឡងជាប់ថ្នាក់ខេត្តកាលពីឆ្នាំមុនគាត់មិនបានប្រឡងជាប់ទេប៉ុន្តែគាត់មានបទពិសោធន៍ខ្លះខ្ញុំគិតថាវាជាការល្អសម្រាប់គាត់ក្នុងការប្រាប់ William អំពីការប្រឡងអ្នកនឹងជួយសង្គ្រោះ William ពីការធ្វើខុសក្នុងការសាកល្បងលើកដំបូងរបស់គាត់ Charlie អ្នកចិត្តល្អពេកហើយអ្នកនិយាយត្រូវហើយនេះជាលើកដំបូងរបស់ William ការមាន Michael ណែនាំគាត់គឺអស្ចារ្យណាស់ William Michael បានប្រឡងកាលពីឆ្នាំមុនគាត់មានបទពិសោធន៍ហើយចូលរៀនពីគាត់កុំធ្វើឲ្យពូ Charlie និង Michael របស់អ្នកខកចិត្តអីបាទចាស់សប៉ាអរគុណបងប្រុស Charlie អរគុណ Michael តើអ្នកនឹងនៅទីនេះទេ
ប៉ាបានប្រាប់ខ្ញុំឲ្យចែករំលែកបទពិសោធន៍ប្រឡងស្រុករបស់ខ្ញុំជាមួយអ្នកខ្ញុំបានជួបប្រទះវាដោយផ្ទាល់កាលពីឆ្នាំមុនសូមប្រាប់អ្នកក្នុងអំឡុងពេលប្រឡងថ្នាក់ខេត្តអ្វីដែលសំខាន់បំផុតនោះគឺអ្នកមិនអាចទៅបន្ទប់ទឹកបានឡើយដូច្នេះអ្នកត្រូវតែបន្ធូរអារម្មណ៍ជាមុនសិនព័ត៌មានលម្អិតតូចតាចទាំងនេះលោក Abbott បានពន្យល់ពួកគេយ៉ាងលម្អិតរួចហើយកន្លះខែមុននេះគ្រាន់តែជាគាត់ប៉ុណ្ណោះអួតអាងពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់មិនបាននិយាយអំពីបច្ចេកទេសណាមួយឡើយសម្រាប់ការដោះស្រាយសំណួរនានាសូមអរគុណចំពោះការណែនាំម៉េចបទពិសោធន៍នេះពិតជាមានតម្លៃសម្រាប់ខ្ញុំយើងជាបងប្អូនមិនចាំបាច់មានសុជីវធម៌ទេប្រសិនបើមានអ្វីដែលអ្នកមិនយល់នៅពេលអនាគតគ្រាន់តែសួរខ្ញុំមើលថាតើទីក្រុងនេះអស្ចារ្យប៉ុណ្ណាយ៉នប៉ុន្តែ Michael និង William គឺខុសគ្នាពួកគេគឺជាក្តីសង្ឃឹមរបស់គ្រួសារកសិករសូមគិតអំពីវាចឹងយើងជាបងប្អូនហើយ Michael និង William ក៏ដូចជាបងប្អូនប្រុសដែរនាពេលអនាគតមិនថាអ្នកណាឆ្លងកាត់ទេវាជាមោទនភាពសម្រាប់គ្រួសារកសិករកន្លែងនេះទំនងជាមានបំណងបំផិតបំភ័យអ្នកណាដែលរៀបចំផែនការបង្កបញ្ហាសិស្សយកចិត្តទុកដាក់នៅស្ងៀមច្បាប់ប្រឡងចែងថាហាមនិយាយខ្សឹបខ្សៀវហាមមើលជុំវិញមិនអនុញ្ញាតឲ្យមានសម្ភារៈបន្លំទេអ្នករំលោភបំពាននឹងត្រូវបណ្តេញចេញយ៉ាងហោចណាស់ឬហាមឃាត់អស់មួយជីវិតក្នុងករណីអាក្រក់បំផុតដំបូងសរសេរ Analysis បន្ទាប់គឺសំណួរបកស្រាយទីបំផុតអត្ថបទជោគជ័យឬបរាជ័យលើស្នាដៃបុរាណបុរសវ័យក្មេងម្នាក់នេះអង្គុយនៅក្រោមច្រមុះរបស់ខ្ញុំកំពុងសរសេរលឿនគួរឲ្យភ្ញាក់ផ្អើលទឹកដៃរបស់គាត់ស្អាតនិងមានអានុភាពការសរសេរតាមសំឡេងដ៏ប៉ិនប្រសប់មិនត្រឹមតែឥតខ្ចោះប៉ុណ្ណោះទេសូម្បីតែសញ្ញាវ៉ាន់យុទ្ធរបស់គាត់ក៏ល្អឥតខ្ចោះដែរដោយគ្មានការកែតម្រូវតែមួយបើគ្មានសេចក្តីថ្លៃថ្នូរទេសុភាពបុរសមិនទទួលបានការគោរពទេតើខ្ញុំគួរបកស្រាយរឿងនេះដោយរបៀបណាអំណាចពិតប្រាកដមិនពឹងផ្អែកលើកម្លាំងឃោឃៅទេប៉ុន្តែនៅលើគុណធម៌និងការទុកចិត្តលើម្ចាស់គំនិតនៃសេចក្តីថ្លៃថ្នូរមិនមែនគ្រាន់តែជាការបង្ហាញខាងក្រៅនោះទេវាគឺជាជម្រៅដ៏ជ្រាលជ្រៅនៃចរិតរបស់គាត់ការប្រមូលផ្ដុំនៃទង្វើសីលធម៌របស់គាត់បញ្ចេញពន្លឺធម្មជាតិទៅជាភាពអស្ចារ្យដែលមិនអាចរំលងបានសុភាពបុរសពិតជាត្រូវមានសេចក្តីថ្លៃថ្នូរនេះមែនអ្នកដែលខ្វះគុណធម៌នឹងក្លាយទៅជាមនុស្សរងងខ្លៅអ្នកដែលធ្វេសប្រហែសក្នុងសកម្មភាពនិងមានភាពរហ័សរហួនទោះបីជាពួកគេស្វែងរកអំណាចក៏ដោយអ្នកណានឹងគោរពពួកគេយុវជនម្នាក់នេះមានចំណេះដឹងជ្រៅជ្រះអ្វីដែលប្រមូលជាងនេះទៅទៀតគឺជាជំនាញរបស់គាត់ចំពោះការបង្រៀនរបស់អ្នកប្រាជ្ញបុរាណគាត់រិះគន់ដោយប្រយោលនៅអ្វីដែលស្រពេចស្រពិលនិងអ្នកដែលដេញតាមគិតនាមទេការយល់ដឹងបែបនេះគឺហួសពីយុវជនធម្មតាម្នាក់ទៅទៀតអនាគតរបស់គាត់គ្មានដែនកំណត់លេងដៃWilliam តើអ្នកធ្វើដូចម្ដេចដែរតើវាដំណើរការទៅដោយរលូនប៉ាខ្ញុំប្រកាសថានឹងប្រឡងជាប់ថ្នាក់ខេត្តការធ្វើបញ្ជីគឺជារឿងប្រាកដមួយខ្ញុំថែមទាំងអាចជាប់ចំណាត់ថ្នាក់កម្ពុជាទាំង3ទៀតផងពិតជា Michael តើអ្នកមានទំនុកចិត្តខ្លាំងម្ល៉េះល្អណាស់ក្មេងល្អរបស់ខ្ញុំគ្រួសារកសិករនឹងមានអ្នកប្រាជ្ញដែលមានវិញ្ញាបនបត្រនៅទីបំផុតវាជាអាហារសម្រន់របស់ខ្ញុំថ្ងៃនេះ William ព្រោះវាជាការប្រឡងលើកដំបូងរបស់អ្នកវាជារឿងធម្មតាទេដែលមានអារម្មណ៍ភ័យការរអិលដួលក៏ជារឿងធម្មតាដែរកុំបារម្ភពីវាអីគ្រាន់តែព្យាយាមម្ដងទៀតនៅឆ្នាំក្រោយថ្ងៃនេះខ្ញុំមានអារម្មណ៍ល្អណាស់បងប្រុសតោះទៅ Tavern អាហារសម្រន់របស់ខ្ញុំចូលយើងជួយក្មេងប្រុសឲ្យសម្រាក William នៅក្មេងណាស់គាត់មិនគួរផឹកស្រាទេអូ
មកចោះច័ន្ទថ្ងៃនេះជាថ្ងៃពិសេសមួយដែល Michael បានធ្វើបានយ៉ាងល្អហើយ William ក៏បានធ្វើការយ៉ាងលំបាកផងដែរគ្រាន់តែម្ដងនេះទេវានឹងមិនកើតឡើងម្ដងទៀតទេយើងកំពុងប្រារព្ធពិធីថ្ងៃនេះចូលយើងទាំងអស់គ្នាផឹកស្រាបន្តិច William មិនយកវាទៅទុកក្នុងចិត្តទេការប្រឡងអធិរាជទាំងនេះគឺនិយាយអំពីសំណាងនិងពេលវេលាបើមិនមែនលើកនេះទេតែងតែមានពេលក្រោយដែលលទ្ធផលត្រូវបានបង្ហោះអ្វីនឹងច្បាស់ណាស់យើងនឹងឃើញច្បាស់ល្អប្រសិនបើវាមិនមែនជាបងប្អូនប្រុស John និង Charlie ទេអ្នកទាំងអស់គ្នាត្រឡប់មកវិញឆាប់ណាស់មើលចុះនេះជាផ្កាយនៃប្រាជ្ញានៃ Farmers Hamlet បានត្រឡប់មកវិញហើយ Michael William តើការប្រឡងនៅស្រុកដំណើរការយ៉ាងដូចម្ដេចតើអ្នកគិតថាអ្នកនឹងប្រឡងជាប់ទេហាលើកនេះកូនប្រុសរបស់ខ្ញុំ Michael មានទំនុកចិត្តយ៉ាងខ្លាំងលើកនេះខ្ញុំពិតជាឆ្លងកាត់មែនខ្ញុំអាចនឹងទទួលបានចំណាត់ថ្នាក់កម្ពុជាទាំង3ថែមទៀតប្រសិនបើខ្ញុំពិតជាឆ្លងកាត់ដោយពហោះក្រុមគ្រួសារយើងនឹងរៀបចំពិធីជប់លៀងអ្នករាល់គ្នានៅទីនេះត្រូវបានអញ្ជើញអូនោះជារឿងអស្ចារ្យ Charlie ពិតជាសំណាងណាស់ដែលមានកូនប្រុសដ៏មានសក្តានុពលបែបនេះនៅពេលដែល Michael ក្លាយជាអ្នកប្រាជ្ញវ័យក្មេងកុំភ្លេចអ្នកសង្គ្រោះរបស់យើងចន់ចុះ William របស់អ្នកវិញតើគាត់បានធ្វើយ៉ាងដូចម្ដេចវាជាការប្រឡងលើកដំបូងរបស់ William ក្នុង County គាត់ច្បាស់ជាភ័យយើងនឹងរងចាំមើលថាតើគាត់ជាប់ឬអត់នៅពេលដែលលទ្ធផលចេញអូបងស្រីថ្លៃតើអ្នកបាននិយាយអ្វីដែល Michael របស់ខ្ញុំបាននិយាយទេអ្នកប្រាជ្ញវ័យក្មេងនៃភូមិកសិករនឹងគ្មាននរណាក្រៅពី Michael របស់យើងទេយើងនឹងត្រូវអបអរសាទរពេលវេលាដ៏អស្ចារ្យគាត់នឹងនាំមកនូវកិត្តិយសដល់គ្រួសារកសិករ William តើការប្រឡងរបស់អ្នកយ៉ាងម៉េចដែរម៉ាក់ខ្ញុំបានខិតខំអស់ពីសមត្ថភាពហើយដើម្បីក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែខ្ញុំជឿជាក់ថានឹងអាចឡើងដល់កម្ពូលទាំង3ម៉ាក់ល្អតែងតែនិយាយថា William របស់ខ្ញុំគឺជាផ្កាយនៃប្រាជ្ញាកូនចៅជាមួយនឹងការចងចាំរូបថតនិងភាពអស្ចារ្យពិសេសការប្រឡងជាប់ថ្នាក់ខេត្តនឹងងាយស្រួលសម្រាប់អ្នកទី17អូបាតចាសត្រូវហើយគាត់ពិតជាបរាជ័យមែនហាគាត់ពិតជាបរាជ័យមែនគាត់មិនបានជាប់ក្នុងបញ្ជីនេះទេហេកុំបារម្ភអីប៉ាកម្ពុជាទាំង3មិនទាន់ត្រូវបានបង្ហោះនៅឡើយទេប្រហែលជាខ្ញុំស្ថិតក្នុងចំណោមកម្ពុជាទាំង3 Williamអ្នកប្រកាសជាបានសិក្សាដោយខ្លួនឯងដោយឆោតល្ងងកម្ពុជាទាំង3នៅក្នុងការប្រឡងថ្នាក់ខេត្តពួកគេម្នាក់សុទ្ធតែជាទេពកោសល្យដ៏ល្បីល្បាញឬអ្នកប្រាជ្ញដែលមានបទពិសោធន៍ដែលបានសិក្សាអស់រយៈពេល1ទសវត្សរ៍អ្នកទើបតែមានអាយុ18ឆ្នាំអ្នកទើបតែរៀនបាន1ខែប៉ុណ្ណោះហើយអ្នកគ្មានម្ចាស់ដើម្បីណែនាំអ្នកទេតើអ្នកអាចប្រៀបធៀបជាមួយពួកគេដោយរបៀបណាកុំចង់ខ្លាំងពេកគ្រាន់តែចាត់ទុករឿងនេះជាបទពិសោធន៍សិក្សាវាបានចំណាយពេល Mike 3ឆ្នាំដើម្បីកន្លងផុតទៅការបរាជ័យលើកនេះមិនមែនជាបញ្ហាធំដុំទេអ្នកអាចព្យាយាមម្ដងទៀតនៅឆ្នាំក្រោយWilliam អ្នកទើបតែមានអាយុ18ឆ្នាំវាជាការប្រឡងស្រុកលើកដំបូងរបស់អ្នកមានភាពក្លាហាននិងការយល់ដឹងបែបនេះគឺគួរឲ្យកត់សម្គាល់រួចទៅហើយបរាជ័យជារឿងធម្មតាកុំភ័យពេកយើងនឹងព្យាយាមម្ដងទៀតនៅឆ្នាំក្រោយស្ងាត់ស្ងៀមសម្រាប់ការប្រឡងនៅ Riverdale County ឆ្នាំនេះបន្ទាប់ពីការពិនិត្យយ៉ាងយកចិត្តទុកដាក់ដោយប្រធានអ្នកពិនិត្យហើយចៅក្រមបានសម្រេចថាអ្នកដែលល្អបំផុតទាំង3នាក់គឺជាអ្នកដែលល្អបំផុតចំណាត់ថ្នាក់លេខ3បានទៅលើ Jack London សូមអបអរសាទរ Jack អ្នកបានប្រគល់កិត្តិយសដល់គ្រួសារ Linden Jack តើអ្នកត្រូវបានគេនិយាយជំនួសទេខ្ញុំមានកូនស្រីតូចម្នាក់នៅផ្ទះនាងមានការអប់រំល្អនិងគួរសមខ្ញុំពិតជាមានកិត្តិយសណាស់ដែលមានអ្នកជាកូនប្រសាររបស់ខ្ញុំឈ្មោះ Henry Conbalomសូមអបអរសាទរ Henry ដែលអ្នកទទួលបានចំណាត់ថ្នាក់លេខ2ចំណាត់ថ្នាក់លេខ1បានទៅលើ William Farmer ដែលជាអ្នករកពិន្ទុបានច្រើនជាងគេក្នុងការប្រឡងគ្មាននរណាម្នាក់ពិតជាបានដណ្ដើមយកតំណែងកម្ពុជារបស់ខ្ញុំទាល់តែសោះនេះជាភាពអាម៉ាស់ដាច់ខាតតើ William Farmer ជានរណាមិនដែលឮពីអច្ឆរិយៈបែបនេះនៅ Riverdale County ទេតើគាត់អាចជាមនុស្សចម្លែកម្នាក់មកពីព្រៃជ្រៅបានទេតែបានសិក្សាដោយឯកោទាំងស្រុង William Farmer កសិករនោះដែលបានសិក្សាត្រឹមតែ1ខែប៉ុណ្ណោះតើរឿងនេះអាចទៅរួចដោយរបៀបណានេះមិនអាចទៅរួចទេខ្ញុំរៀន3ឆ្នាំស្ទើរតែមិនជាប់ហើយបងប្អូនជីដូនមួយដែលខ្ញុំមើលងាយបានក្លាយជាអ្នកប្រាជ្ញកម្ពុជាតើខ្ញុំអាចបង្ហាញមុខនៅទីនេះទៀតដោយរបៀបណាកូនប្រុសរបស់ខ្ញុំឈ្មោះ William Farmer តើអ្នកជា William កសិករ William Wright មែនទេ
វាពិតជា William ខ្លួនឯងមែនអបអសាទរកម្ពុជាអ្នកប្រាជ្ញចំណាត់ថ្នាក់លេខ1ក្នុងការប្រឡងថ្នាក់ខេត្តសូមអបអសាទរ William យើងនៅទីនេះតាមបញ្ជារបស់អនុប្រធានចៅក្រមចង់អញ្ជើញអ្នកទៅកាន់ការិយាល័យខេត្តសម្រាប់ការនិយាយគ្នាតើវាងាយស្រួលសម្រាប់អ្នកឥឡូវនេះទេព្រះរាជអាជ្ញារងបានអញ្ជើញគាត់ព្រះឲ្យតើនេះពិតជាអ្នកណា William Farmer ពិតជាមានកិត្តិយសណាស់សូម្បីតែលោក Harry Gardner នៃគ្រួសារ Gardner ឬ Jack London នៃគ្រួសារ London មិនដែលមានវាទេសូមអរគុណចំពោះសាររបស់មន្ត្រីខ្ញុំនឹងទៅជាមួយអ្នកដោយរីករាយសូមរងចាំនៅទីនេះមួយផ្លែត William អនុប្រធានចៅក្រមនៅជាមួយភ្ញៀវម្នាក់គាត់នឹងនៅទីនេះភ្លាមនៅពេលដែលគាត់រួចរាល់William ខ្ញុំបាននិយាយច្រើនអំពីអ្នកឃើញអ្នកថ្ងៃនេះអ្នកពិតជាគួរឲ្យចាប់អារម្មណ៍ណាស់អបអសាទរដែលបានក្លាយជាអ្នកប្រាជ្ញកម្ពុជាអ្នកបាននាំមកនៅមោទនភាពយ៉ាងខ្លាំងដល់ County Riverdale អ្នកលើកដំកើងខ្ញុំលោកខ្ញុំមិនសមនឹងទទួលបានការសរសើរទេការក្លាយជាអ្នកប្រាជ្ញកម្ពុជាគឺដោយសារសំណាងតែប៉ុណ្ណោះគ្រាន់តែសំណាងប៉ុណ្ណោះខ្ញុំមិនគិតថាវាគ្រាន់តែជាសំណាងទេក្នុងចំណោមឯកសារប្រឡងរាប់រយខ្ញុំបានពិនិត្យឡើងវិញនៅរាល់មួយរបស់អ្នកគឺជាម្នាក់ដែលពិតជាលេចធ្លោសម្រាប់ខ្ញុំការចម្លងស្នាដៃបុរាណរបស់អ្នកគឺជាការសរសេរដោយដៃដ៏ល្អឥតខ្ចោះនិងឆើតឆាយជាមួយនឹងស្នាមសរសេរដ៏រស់រវើកវាពិតជាកម្រណាស់ដែលអ្នកលើកដំកើងខ្ញុំណាស់លោកខ្ញុំគ្រាន់តែតាមដានលោក Abbott ហើយបានអានសៀវភៅពីរបីក្បាលប៉ុណ្ណោះខ្ញុំរៀនបានតិចតួចប៉ុណ្ណោះប្រសិនបើអត្ថបទរបស់ខ្ញុំទាក់ទាញចំណាប់អារម្មណ៍របស់អ្នកវាទាំងអស់គឺអរគុណចំពោះការណែនាំរបស់គ្រូរបស់ខ្ញុំប៉ុន្តែខ្ញុំបានឮថាអ្នកបានសិក្សាជាមួយលោក Abbott សម្រាប់រយៈពេលជាង1ខែបាទចាស់សោះនឹងទេយោងតាមកំណត់ត្រាដែល William ធ្វើការនៅវាលស្រែហើយដួលសន្លប់ដោយសារគ្រុនក្តៅខ្លាំងបន្ទាប់ពីភ្ញាក់ពីដំណេកគាត់ហាក់ដូចជាមនុស្សផ្សេងម្នាក់សូម្បីតែភ្នាល់ជាមួយកសិករចំណាស់ម្នាក់ក្នុងរយៈពេលតែមួយថ្ងៃប៉ុណ្ណោះគាត់បានទន្ទិញចាំម៉ែនស៊ីថយក្រោយក្នុងរយៈពេលត្រឹមតែមួយខែប៉ុណ្ណោះការសរសេរដៃរបស់អ្នកបានប្រសើរឡើងយ៉ាងឆាប់រហ័សនិងអត្ថបទរបស់អ្នកលើស្នាដៃបុរាណរីកចម្រើនយ៉ាងឆាប់រហ័សឥឡូវនេះអ្នកគឺជាអ្នកប្រាជ្ញកម្ពុជាខ្ញុំចង់សួរក្នុងរយៈពេលជាងមួយខែទៀតក្មេងប្រុសកសិករដែលមិនចេះអក្សរបានក្លាយជាអ្នកប្រាជ្ញកម្ពុជានៃការប្រឡងថ្នាក់ខេត្តហេតុផលនៅពីក្រោយរឿងនេះតើអ្នកអាចពន្យល់ពួកគេជាការឆ្លើយតបទៅកាន់លោក Abbott បានទេអ្វីគ្រប់យ៉ាងដែលអ្នកបានរកឃើញគឺជាការពិតទាំងស្រុងកន្លះខែមុនខ្ញុំសន្លប់ដោយសារកម្ដៅខ្លាំងអេសីម្នាក់បានពន្យល់ខ្ញុំអំពីរឿងបុរាណនៅក្នុងសុបិនមួយហើយបានបង្រៀនខ្ញុំពីរបៀបសរសេរអត្ថបទបន្ទាប់ពីខ្ញុំភ្ញាក់ពីដំណេកខ្ញុំស្រាប់តែមានអារម្មណ៍ថាមានពន្លឺចាប់តាំងពីពេលនោះមកខ្ញុំបានរកឃើញថាការចងចាំរបស់ខ្ញុំគឺអស្ចារ្យណាស់ចងចាំអ្វីទាំងអស់ដែលខ្ញុំឃើញមិនថាវាជា Mencius ឬបុរាណផ្សេងទៀតទេដរាបណាខ្ញុំអានវាម្ដងខ្ញុំអាចចងចាំវាទុកក្នុងចិត្តពីមូលហេតុដែលខ្ញុំអាចកែលម្អបានលឿនបែបនេះដោយសារតែសមត្ថភាពនេះយ៉ាងពិតប្រាកដរួមជាមួយនឹងការបង្រៀនយ៉ាងយកចិត្តទុកដាក់របស់លោក Abbott នោះហើយជារបៀបដែលខ្ញុំមានសំណាងបានអ្នកប្រាជ្ញកម្ពុជាប្រសិនបើអ្នកមិនជឿខ្ញុំទេអ្នកអាចហៅលោក Abbott ឲ្យមកនិងសមាជិកគ្រួសារកសិករដើម្បីផ្ដល់សក្ខីកម្មនៅពេលណាក៏បានអេសីក្នុងសុបិនការត្រាស់ដឹងភ្លាមការជួបគ្នាបែបនេះពិតជាកម្រណាស់ William តើអ្នកដឹងទេថាការធ្វើជាអ្នកប្រាជ្ញកម្ពុជាមានន័យយ៉ាងណាវាមានន័យថាខ្ញុំមានកិត្តិយសដែលបានសិក្សានៅសាលាត្រឹមត្រូវហើយ Riverdale Academy ប្រមូលផ្ដុំទេពកោសល្យល្អបំផុតវាត្រូវបានបែងចែកជាពីរវិទ្យាស្ថានមួយគឺវិទ្យាស្ថាន Gardner មួយទៀតគឺវិទ្យាស្ថាន Linden ការចូលទៅក្នុងមួយណាក៏បានធានានៅអនាគតភ្លឺស្វាងខ្ញុំបានឮថាមុនពេលប្រឡងនៅស្រុក William អ្នកបានជួបជាមួយ Young Master Frank នោះជាការពិតនៅហាងលក់សៀវភៅ Young Master Frank ខ្ញុំបានដាក់ស្នើអត្ថបទមួយចំនួនក្នុងករណីនោះអ្វីគឺសាមញ្ញណាស់ការជ្រើសរើសវិទ្យាស្ថាន Linden នឹងជួយសង្គ្រោះអ្នកពីបញ្ហាជាច្រើនហើយអ្នកនឹងមានការការពារពីពួកគេចំពោះគ្រួសារ Gardner វិញមិនចាំបាច់ទៅទេសូមអរគុណចំពោះការណែនាំរបស់អ្នកលោក Abbott ខ្ញុំនឹងចងចាំវាទុកខ្ញុំនឹងពិចារណាដោយប្រុងប្រយ័ត្ននៅការសិក្សានាពេលអនាគតរបស់ខ្ញុំល្អអ្នកមានអនាគតភ្លឺស្វាង William ខ្ញុំទន្ទឹងរង់ចាំមើលវាប្រសិនបើអ្នកត្រូវការអ្វីមួយគ្រាន់តែមករកខ្ញុំនៅការិយាល័យខេត្តខ្ញុំនឹងឈប់សម្រាកWilliam ទីបំផុតអ្នកត្រឡប់មកវិញហើយឬនៅគ្រួសារអ្នកមាននៅក្នុងទីក្រុងបានផ្ញើអំណោយទាំងអស់នេះដើម្បីអបអរសាទរអ្នកប្រាជ្ញកម្ពុជារបស់យើងប៉ុន្តែខ្ញុំមានអារម្មណ៍ថាយើងមិនទទួលបានអ្វីទាំងនេះទេប្រសិនបើយើងយករបស់ទាំងនេះយើងនឹងជំពាក់ពួកគេការពេញចិត្តយ៉ាងខ្លាំងប្រសិនបើពួកគេសុំអ្វីមួយនៅពេលក្រោយតើយើងអាចបដិសេធទៅពុកដោយរបៀបណាអ្នកកំពុងព្រួយបារម្ភច្រើនពេកចាប់តាំងពីអំណោយអបអរសាទររបស់ពួកគេគ្រាន់តែទទួលយកពួកគេគ្រួសារអ្នកមានទាំងនេះមិនគ្រាន់តែស្វែងរកការអនុគ្រោះនោះទេវាជាកាយវិការមួយដែលបង្ហាញពីសុឆន្ទៈច្រើនជាងពួកគេឃើញសក្តានុពលរបស់ខ្ញុំហើយមិនផ្ដោតលើផលប្រយោជន៍ភ្លាមទេក្រៅពីខ្ញុំនឹងត្រូវតាំងខ្លួននៅក្នុងទីក្រុងនៅទីបំផុតចូលយើងទទួលយកអំណោយរបស់ពួកគេនៅថ្ងៃនេះប្រសិនបើពួកគេពិតជាត្រូវការអ្វីមួយនៅពេលក្រោយយើងតែងតែអាចតបស្នងសងគុណវិញបាន William អ្នកតើអ្នកទើបតែនិយាយថាអ្នកនឹងតាំងទីលំនៅក្នុងទីក្រុងនៅទីបំផុតមែនទេប៉ាអ្នកមានថ្ងៃដ៏វែងមួយសម្រាប់បន្តិចទៅថ្ងៃស្អែកយើងមានការងារច្រើនពេលយើងធ្វើរួចយើងនឹងត្រឡប់ទៅផ្ទះវិញតើអ្នកអាចរកផ្ទះដែលមានទីធ្លាពីរនៅក្នុងទីក្រុងឲ្យខ្ញុំបានទេអរគុណ William ធានាខ្ញុំនឹងមើលថែវាជំនួសអ្នក
វិលៀមទីបំផុតអ្នកត្រឡប់មកវិញហើយឬនៅខ្ញុំបានវិខ្ចប់អ្វីគ្រប់យ៉ាងរួចរាល់ហើយឥឡូវយើងត្រឡប់ទៅភូមិវិញម៉ាក់របស់ឯងប្រហែលជាកំពុងរងចាំយើងប៉ាពេលយើងត្រឡប់មកភូមិវិញតោះទៅជួបយាយមុនគេមានរឿងមួយដែលខ្ញុំត្រូវប្រាប់នាងខ្ញុំមានគម្រោងប្រើកន្ទុយប្រាក់ចំនួន20ដើម្បីបង្កើតអាជីវកម្មខ្នាតតូចសម្រាប់អ្នកនៅក្នុងទីក្រុងយើងអាចជួលដីភូមិរបស់យើងទៅឲ្យអ្នកដទៃហើយប្រមូលថ្លៃជួលតាមវិធីនេះអ្នកនឹងមានជីវភាពសមរម្យហើយខ្ញុំអាចផ្ដោតអារម្មណ៍ទាំងស្រុងលើការសិក្សារបស់ខ្ញុំអញ្ចឹងអ្នកទីបំផុតត្រឡប់មកវិញហើយមកជួបលោកតាសិករជីតាកសិករពិតជាបុរសវ័យក្មេងដ៏ល្អម្នាក់អ្នកគឺជាដំបូងគេនៅក្នុង Farmers Hamlet ដែលក្លាយជាកំពូលខេត្តអ្នកប្រាជ្ញម្នាក់ក្នុងសតវត្សមួយតើខ្ញុំសំនឹងទទួលបានការអន់ក្បាលពីអ្នកសិក្សាខេត្តនាពេលអនាគតដោយរបៀបណាអ្នកលើកដំកើងខ្ញុំជីតាកសិករខ្ញុំគ្រាន់តែមានសំណាងប៉ុណ្ណោះសំណាងទាំងអស់នោះគ្មានអ្វីដែលហៅថាសំណាងនោះទេភាពជោគជ័យរបស់អ្នកនៅថ្ងៃនេះគឺជាពរជ័យពីខាងលើនិងលទ្ធផលនៃការសិក្សាដ៏លំបាករបស់អ្នកថ្ងៃនេះខ្ញុំមកទីនេះដើម្បីរង់ចាំអ្នកត្រឡប់មកវិញដើម្បីធ្វើអ្វីដែលអស្ចារ្យសម្រាប់អ្នក William និងប្រកាសដំណឹងល្អសម្រាប់ភូមិកសិករខ្ញុំមានគម្រោងបើកសាលដូនតាដើម្បីគោរពដល់បុព្វបុរសនៃគ្រួសារកសិករត្រកូលកសិករទីបំផុតបានបង្កើតអ្នកប្រាជ្ញកម្ពុជាម្នាក់របស់ខេត្តនេះជាឱកាសដ៏អស្ចារ្យមួយដូនតារបស់យើងត្រូវតែដឹងអំពីរឿងនេះគ្រួសារកសិករនឹងរីកចម្រើនដឹងគុណដល់បុព្វបុរសអរគុណជីតាកសិករអរគុណប្រធានក្រុមអូឆន្ទៈនៃឋានសួគ៌របស់ខ្ញុំអ្នកពិតជាបាននាំមកនូវកិត្តិយសដ៏ធំធេងដល់គ្រួសារកសិកររបស់យើងមិនចាំបាច់សុភាពទេកូនប្រុសខ្ញុំអ្នកទទួលបានកិត្តិយសនេះចុះនឹងតាមខ្ញុំបើកសារដើម្បីគោរពដល់បុព្វបុរសមើលមេក្រុមកំពុងនាំ William ទៅសារដោយខ្លួនឯងជាការពិតណាស់អ្នកប្រាជ្ញកម្ពុជារបស់ខេត្តភូមិកសិករមិនបានឃើញនរណាម្នាក់ដូចគាត់យូរមកហើយវាជាកិត្តិយសដ៏អស្ចារ្យមួយបុព្វបុរសរបស់យើងនៅស្ថានសួគ៌ច្បាស់ជាញឹមដាក់គាត់ថ្ងៃនេះត្រកូលកសិកររបស់យើងមានពរជ័យជាមួយនឹងគោមួយក្បាលគឺកម្ពុជាអ្នកប្រាជ្ញយើងបើកសារនេះដើម្បីគោរពដល់បុព្វបុរសរបស់យើង William Farmerពុកបរោះដ៏ថ្លៃថ្នូរការពារត្រកូលកសិករនិងប្រទានពរដល់យើងដោយសន្តិភាពសូមឲ្យមរតកសិក្សារបស់យើងរីកចម្រើនឆ្នាំនាគរបស់ William Farmer អត្តពលិកដ៏អស្ចារ្យអ្នកប្រាជ្ញកម្ពុជាប្រចាំខេត្តនាំមកនូវកិត្តិយសដល់គ្រួសារយើងស្នាដៃមួយសម្រាប់សៀវភៅប្រវត្តិសាស្ត្រWilliam អង្គុយចុះតើអ្នកសុខសប្បាយជាទេ William ធ្វើឲ្យការសិក្សារបស់អ្នករីកចម្រើនលោកតាកសិករចាស់ទុំខ្ញុំធ្វើបានល្អហើយខ្ញុំមិនភ្លេចការសិក្សាទេល្អចាន់សុខសប្បាយជាទេនៅផ្ទះថ្មីនេះបញ្ហាណាមួយនៅផ្ទះចំពោះមេដឹកនាំត្រកូលចំពោះមនុស្សចាស់អ្វីគឺល្អនៅផ្ទះល្អណាស់ពិតមែនទេគ្មានបញ្ហាអ្វីទាំងអស់ចាន់អ្នកគឺជាបុរសស្មោះត្រង់ម្នាក់អ្នកបានលះបង់ខ្លួនឯងដើម្បីត្រកូលនេះអស់រយៈពេលជាច្រើនឆ្នាំមកនេះសម្រាប់ William ដើម្បីសម្រេចបាននូវភាពជោគជ័យបែបនេះនៅថ្ងៃនេះអ្នកក្នុងនាមជាឪពុករបស់គាត់សមនឹងទទួលបានកិត្តិយសជាច្រើនថ្ងៃនេះខ្ញុំបានប្រមូលផ្ដុំពួកអ្នកចាស់ទុំនៅទីនេះដើម្បីពិភាក្សាអំពីបញ្ហាដ៏សំខាន់មួយ William ចាប់ពីពេលនេះទៅថ្លៃសិក្សានិងសម្ភារៈសិក្សាទាំងអស់របស់អ្នករាល់ការចំណាយទាំងអស់នឹងត្រូវបានរ៉ាប់រងទាំងស្រុងដោយក្រុមគ្រាន់តែផ្ដោតលើការសិក្សារបស់អ្នក William លះបង់ខ្លួនឯងទាំងស្រុងចំពោះកិច្ចការសាលារបស់អ្នកមានបំណងចង់ក្លាយជាអ្នកប្រាជ្ញវ័យក្មេងនឹងថ្នាក់ខេត្តអ្នកមិនចាំបាច់បារម្ភពីបញ្ហាគ្រួសារទេឬបារម្ភពីការរកប្រាក់ចិញ្ចឹមជីវិតត្រកូលទាំងមូលនឹងគាំទ្រអ្នកយ៉ាងពេញលេញចន្ទអ្នកនិងលោកស្រីកសិករបានធ្វើការយ៉ាងលំបាកនៅក្នុងវាលស្រែទាំងនេះការប្រមូលផលនិងផ្គត់ផ្គង់គ្រួសាររបស់អ្នកបានយ៉ាងងាយស្រួលអ្នកនឹងមិនមានអ្វីដែលត្រូវព្រួយបារម្ភនោះទេអរគុណប្រធានក្រុមអរគុណអ្នកចាស់ខ្ញុំមិនដឹងត្រូវសងអ្នកវិញដោយរបៀបណាទេ William នេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះប្រសិនបើអ្នកអាចប្រឡងជាប់ថ្នាក់ខេត្តបានហើយក្លាយជាអ្នកប្រាជ្ញខេត្តត្រកូលនឹងផ្ដល់រង្វាន់ដល់អ្នកកាន់តែច្រើននៅពេលនោះអ្នកនឹងក្លាយជាមោទនភាពពិតប្រាកដនៃកសិករល្អចៅប្រុសជាទីស្រឡាញ់របស់ខ្ញុំទីបំផុតអ្នកត្រឡប់មកវិញហើយប្រញាប់ឡើងប្រញាប់ចូលទៅក្នុងភ្លាមលេងធ្វើការនៅក្នុងវាលស្រែទៀតហើយចាប់ពីពេលនេះទៅអ្នកគឺជាគ្រួសារកសិករផ្កាយនៃប្រាជ្ញាអ្នកគឺជាអ្នកប្រាជ្ញគ្រាន់តែផ្ដោតលើការសិក្សារបស់អ្នកធ្វើបានល្អក្នុងការប្រឡងទោះបីជាយើងត្រូវអត់ឃ្លានហើយលក់អ្វីទាំងអស់ដែលយើងមានក៏ដោយយើងនឹងប្រមូលថ្លៃសិក្សារបស់អ្នកដូច្នេះអ្នកមិនចាំបាច់បារម្ភពីជីដូនទេមេដឹកនាំត្រកូលបានសន្យាថាចាប់ពីពេលនេះទៅថ្លៃសិក្សានិងការចំណាយផ្សេងទាំងអស់របស់ខ្ញុំនៅសាលានឹងត្រូវបានគ្រប់ដណ្ដប់យ៉ាងពេញលេញដោយត្រកូលហើយនោះមិនមែនទាំងអស់ទេត្រកូលនេះក៏កំពុងផ្ដល់ឲ្យយើងនៅវាលស្រែចំនួន10ហិកតាផងដែរថ្ងៃនេះជារង្វាន់យើងលែងចាំបាច់បារម្ភពីការរកប្រាក់ចិញ្ចឹមជីវិតទៀតហើយអូស្ថានសួគ៌នេះជាដំណឹងដ៏អស្ចារ្យណាស់បុព្វបុរសប្រទានពរដល់យើងគ្រួសារយើងទីបំផុតបានធ្វើវាហើយថ្ងៃល្អនឹងមកដល់ហើយ William
អ្នកត្រូវតែចងចាំរឿងនេះថាការសិក្សារបស់អ្នកជាអាទិភាពឥឡូវនេះការប្រឡងគឺជាអាទិភាពរបស់អ្នកអ្វីផ្សេងទៀតអាចរងចាំបានពួកគេមិនមានបញ្ហាទេកុំបារម្ភអីយាយខ្ញុំមិនធ្វើឲ្យអ្នកខកចិត្តទេខ្ញុំនឹងផ្ដោតលើការប្រឡងទទួលបានងារជាផ្លូវការឆាប់នេះនិងផ្ដល់កិត្តិយសដល់គ្រួសារយើងព្រះម៉ាក់អូម៉ាក់អ្នកត្រូវតែមើល Michael ម៉ាក់អូ Michael ក៏បានប្រឡងជាប់ថ្នាក់ខេត្តនៅឆ្នាំនេះដែរគាត់ក៏អាចនាំមកនូវកិត្តិយសដល់គ្រួសារកសិករផងដែរម៉ាក់តើអ្នកមិនគួរផ្ដល់ឱកាសឲ្យ Michael របស់យើងសិក្សាដែរទេម៉ាក់ John ខ្ញុំស្គាល់ William ការធ្វើជាអ្នកប្រាជ្ញកម្ពុជារបស់ខេត្តគឺជាពរជ័យដ៏ធំមួយគាត់សមនឹងទទួលបានការពេញចិត្តពីត្រកូលគាត់ទទួលបានវាដោយជំនាញផ្ទាល់ខ្លួនរបស់គាត់ប៉ុន្តែចុះយ៉ាងណាចំពោះ Michael របស់យើងគាត់ក៏បានប្រឡងជាប់ថ្នាក់ខេត្តនៅឆ្នាំនេះដែរទោះបីជាមិនរុងរឿងដូច William ក៏ដោយមិនឈ្នះតំណែងកម្ពុជាគាត់នៅតែជាមនុស្សដំបូងគេនៅក្នុងភូមិកសិករក្នុងរយៈពេល10ឆ្នាំដើម្បីប្រឡងជាប់ថ្នាក់ខេត្តតើគាត់នឹងធ្វើអ្វីសម្រាប់ការសិក្សារបស់គាត់ឥឡូវនេះសាលា Gardner គិតថ្លៃ$22ក្នុងមួយឆ្នាំសម្រាប់ប៊ិចបង្រៀនទឹកថ្នាំនិងក្រដាសអាហារនិងកន្លែងស្នាក់នៅរាល់របស់របរទាំងអស់សុទ្ធតែត្រូវចំណាយលុយទោះបីជាយើងលក់អ្វីទាំងអស់ដែលយើងមានក៏ដោយយើងនៅតែមិនអាចមានលទ្ធភាពទិញវាបានទេ Johnny John អ្នកគឺជាឪពុករបស់ William ឥឡូវនេះ William មានអនាគតភ្លឺស្វាងគាត់ទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីត្រកូលអ្នកមិនចាំបាច់បារម្ភពីគាត់តតែសោះប៉ុន្តែអនាគតរបស់ Michael គឺមិនប្រាកដប្រជាទេប្រសិនបើគាត់មិនអាចទៅសាលាខេត្តបានទេតើគាត់អាចប្រឡងជាប់សាលាខេត្តដោយរបៀបណាខ្ញុំគ្មានប្រយោជន៍ទេសូមជួយ Michael ផងជួយក្មួយប្រុសរបស់អ្នកផ្ដល់ឱកាសឲ្យគាត់សិក្សាអំពី Johan បាក់គិតមើលសិនប្រសិនបើ Michael ក៏អាចទទួលបានតំណែងមួយដែរសូម្បីតែជាអ្នកសិក្សាវ័យក្មេងក៏ដោយគាត់អាចចែករំលែកបន្ទុករបស់ William អ្នកមិនអាចឲ្យ William ទៅរាជធានីតែម្នាក់ឯងបានទេគាត់នឹងគ្មានអ្នកណាជួយគាត់ទេជីតាខ្ញុំសូមអង្វរអ្នកសូមផ្ដល់ឱកាសឲ្យខ្ញុំសិក្សាខ្ញុំស្បោះថាខ្ញុំនឹងខំសិក្សាទាំងយប់ទាំងថ្ងៃខ្ញុំមិនដែលធ្វើឲ្យអ្នកខកចិត្តទេកុំបារម្ភ Williamខ្ញុំដឹងថាខ្ញុំមិនអាចប្រៀបធៀបជាមួយអ្នកបានទេប៉ុន្តែខ្ញុំនឹងគាំទ្រអ្នកជានិច្ចយើងទាំងពីរអ្នកបងប្អូននឹងនាំមកនូវកិត្តិយសដល់គ្រួសារយើងជាមួយគ្នាពូ Charlie Michael ក្រោកឡើងមុនគេយើងអាចអង្គុយចុះបានហើយនិយាយអំពីវាលុតជង្គង់បែបនេះវាមិនសមរម្យទេ Charlie ស្ដាប់ William ក្រោកឡើងបងប្អូនយើងនឹងស៊ូទ្រាំនឹងរឿងនេះជាមួយគ្នាអ្នកកំពុងបំបែកបេះដូងខ្ញុំដោយធ្វើបែបនេះមើលអ្នកតានេះជាអ្វី Michael ក្រោកឡើងដែរជន់ត្រជាក់ណាស់ Charlie Michael ក៏ជាក្មួយប្រុសរបស់ខ្ញុំដែរគាត់ជាផ្នែកមួយនៃគ្រួសារកសិករគាត់មានសក្តានុពលដ៏អស្ចារ្យហើយចង់រៀនខ្ញុំជាពូរបស់គាត់មិនអាចគ្រាន់តែមើលគាត់បាត់បង់ការសិក្សារបស់គាត់បានទេយើងជាបងប្អូនរួមឈាមខាប់ជាងទឹកចាប់ពីពេលនេះទៅសម្រាប់ថ្លៃសិក្សារបស់ Michael ខ្ញុំនឹងជួយអ្នកគ្រប់វាដរាបណាខ្ញុំនៅមានដង្ហើមខ្ញុំមិនអនុញ្ញាតឲ្យ Michael ចាក់ចេញទេវាដំណើរការល្អចិនតែងតែមានចិត្តទន់ភ្លន់ប្រសិនបើខ្ញុំលេងវាដោយរៀបទៀបហើយភ្ជាប់ Michael និង William ជាមួយគ្នាគាត់នឹងមិនដែលគ្រាន់តែឈរមើលឡើយសាលាខេត្តស្ថិតនៅក្នុងកាបូបបងប្រុសនិយាយត្រូវនោះហើយជារបៀបដែលវាគួរតែមានគ្រួសារយើងទីបំផុតបានបង្កើតអ្នកប្រាជ្ញវ័យក្មេងដ៏អស្ចារ្យពីរនាក់វាជាពរជ័យរបស់ដូនតាយើងមិនថាពេលវេលាលំបាកធ្វើឲ្យអ្នកជួបបញ្ហាយ៉ាងណានោះទេបងប្អូនប្រុសស្រីដែលនៅជាមួយគ្នានឹងជួយយើងឆ្លងកាត់ John ស្ដាំនៅពេលដែល William ក្លាយជាមន្ត្រីមាន Michael នៅក្បែរគាត់បងប្រុសម្នាក់ដែលគាត់ទុកចិត្តទាំងស្រុង William ផ្ដល់ឲ្យយើងនូវសន្តិភាពនៃចិត្តកុំបារម្ភអីម៉ាក់ខ្ញុំយល់ហើយដរាបណាខ្ញុំមានអាហារញ៉ាំគ្រួសាររបស់ Charlie នឹងមិនអត់ឃ្លានទេអរគុណបងប្រុសអរគុណម៉ាក់Jamie ហេតុអ្វីបានជាអ្នកនៅតែមានសុខភាពល្អខំមួយខំហេតុអ្វីខ្ញុំខំរៀនខ្លាំងម្ល៉េះហើយព្យាយាមឡើងភ្នំចិនដាមែនទេដូច្នេះជីដូនអាចរីករាយនឹងវ័យចំណាស់របស់គាត់ប៉ាអាចឈរបានខ្ពស់ម៉ាក់អាចឈប់ធ្វើការបានហើយ Jamie អាចញ៉ាំនំប៉័ងពណ៌ជំនួសនំប៉័ងនេះនំប៉័ងពោតរដុបខ្ញុំមិនឃ្លានទេអ្នកញ៉ាំវាទៅកុំឃ្លានអីដូចស្ថានសួគ៌រក្សាភាពរឹងមាំសុភាពបុរសម្នាក់ខិតខំដើម្បីភាពល្អឥតខ្ចោះដី10ហិកតាដែលត្រកូលបានផ្ដល់ឲ្យយើងត្រូវតែភ្ជួររាស់និងដាក់ជីឲ្យពួកវាឲ្យបានរហ័សមិនអាចខកខានរដូវដាំដុះបានទេគាត់ជាមនុស្សវង្វេងស្មារតីក្រុមគ្រួសារបានឲ្យដី10ហិកតាដល់គាត់ជំនួសឲ្យការធ្វើការយ៉ាងលំបាកនៅកសិដ្ឋានគាត់ដេករហូតដល់ថ្ងៃត្រង់ដោយមិនខ្វល់ខ្វាយមនុស្សបែបនេះមិនដែលរក្សាទ្រព្យសម្បត្តិរបស់ខ្លួនឡើយតើអ្នកកំពុងធ្វើអ្វី
តើអ្នកកំពុងព្យាយាមសម្រាប់ខ្លួនឯងមែនទេវានោះគឺសម្រាប់ការសិក្សារបស់ Michael ហេតុអ្វីត្រូវធ្វើការដូចឆ្កែតែម្នាក់ឯងហេតុអ្វីបានជាអ្នកមិននាំគាត់មកជាមួយនៅព្រឹកនេះហើយឥឡូវនេះមើលអ្នកពូរបស់គាត់កំពុងធ្វើការឲ្យខ្លួនឯងរហូតដល់ស្លាប់ខណៈពេលដែលឪពុករបស់គាត់កំពុងដេកនៅផ្ទះតើវាយុត្តិធម៌ប៉ុណ្ណាទៅវាល្អហើយវាល្អឆាលបានធ្វើរឿងទាំងអស់នោះដើម្បីលុបជង្គង់នឹងអង្វរកាលពីម្សិលមិញគាត់ប្រហែលជាហត់នឿយហើយទុកឲ្យគាត់សម្រាកខ្លះទៅក្រៅពីនេះមិនមានអ្វីច្រើនដែលត្រូវធ្វើនៅក្នុងវានោះទេខ្ញុំអាចដោះស្រាយវាដោយខ្លួនឯងបានតែងតែព្យាយាមធ្វើជាវីរបុរសបងប្រុសអរគុណសម្រាប់ជំនួយរបស់អ្នកអនុញ្ញាតឲ្យខ្ញុំលើកកែវជូនអ្នកវីលៀមនៅទីនេះមានស្គរមួយអរគុណអ្នកលើកនេះឬឈើអនាគតរបស់ម៉ៃកអបអរសាទរពីពូឆាលីអរគុណបងប្រុសឆាលីញ៉ាំមេឃញ៉ាំច្រើនការសិក្សាគឺជាការវឹកហាត់អ្នកត្រូវការចិញ្ចឹមខ្លួនឯងខ្លាខិនមិនដែលផ្លាស់ប្ដូរចំណុចរបស់វាឡើយពូឆាលីកំពុងកាន់នីយ៉ាងម៉ត់ចត់គាត់នឹងមិនផ្លាស់ប្ដូរឡើយមិនចាំបាច់ចាប់ផ្ដើមឆ្លោះប្រកែកគ្នាដើម្បីដំបងស្គរទេយើងត្រូវតែជួសជុលវានៅត្រង់ឫសគល់បងប្រុសបងស្រីម៉ាក់យើងនឹងត្រឡប់ទៅវិញឥឡូវនេះខ្ញុំនឹងទុកការងារកសិកម្មឲ្យបងប្រុសអ្នកធ្វើមែនហើយទៅមុខទៀតចាំបន្តិចណាពូឆាលីមានរឿងមួយដែលខ្ញុំចង់ពិភាក្សាជាមួយអ្នកម៉ាក់និងប៉ាសាឡាខេត្តនេះតឹងរឹងណាស់ហើយបន្ទុកការងារគឺធ្ងន់ធ្វើដំណើរប្រចាំថ្ងៃរវាងភូមិនិងទីក្រុងគឺហត់នឿយណាស់ហើយប្រកាសជានឹងប៉ះពាល់ដល់ការសិក្សារបស់ខ្ញុំមានគម្រោងនាំឪពុកម្ដាយនិង James របស់ខ្ញុំទៅជាមួយហើយផ្លាស់ទៅទីរួមខេត្តវីលៀមវីលៀមតើអ្នកកំពុងនិយាយអំពីរឿងមិនសមហេតុផលអ្វីតើយើងនឹងរកលុយនៅឯណាដើម្បីរស់នៅក្នុងទីក្រុងតើអ្នកដឹងទេថាវាថ្លៃប៉ុណ្ណាសូម្បីតែការជួលកន្លែងក៏ត្រូវចំណាយច្រើនដែរម៉ាក់កុំបារម្ភអីខ្ញុំមិននិយាយអំពីការជួលទេខ្ញុំចង់មានន័យថាទិញផ្ទះទោះបីជាយើងបានលក់អ្វីទាំងអស់ដែលយើងមានក៏ដោយយើងនៅតែមិនមានលុយគ្រប់គ្រាន់ដើម្បីទិញផ្ទះចំពោះលុយវិញខ្ញុំនឹងរកវិធីដោះស្រាយវាអ្នកនឹងប៉ាមិនចាំបាច់បារម្ភទេអ្វីដែលខ្ញុំចង់ពិភាក្សាជាមួយពូឆាលីថ្ងៃនេះគឺថាបន្ទាប់ពីយើងផ្លាស់ចេញអ្វីដែលត្រូវធ្វើជាមួយដីស្រែចម្ការនិងផ្ទះពូឆាលីបន្ទាប់ពីយើងផ្លាស់ទៅទីក្រុងផ្ទះចាស់នេះនឹងដីស្រែចំនួន10ហិកតាអតិថិជនទើបតែផ្ដល់ឲ្យយើងនឹងមិនអាចមើលថែវាពីចម្ងាយបានទេដូច្នេះគំនិតរបស់ខ្ញុំគឺផ្ទះនេះនឹងដីទំហំ10ហិកតាយើងនឹងទុកពួកគេទាំងស្រុងឲ្យស្ថិតនៅក្រោមការថែទាំរបស់អ្នកចំពោះដី10ហិកតាយើងនឹងមិនគិតថ្លៃជួលពីអ្នកទេគ្រាន់តែចាត់ទុកវាជាថ្លៃសិក្សារបស់ម៉ៃកជួលដីទំហំ10ហិកតាដោយឥតគិតថ្លៃសម្រាប់ខ្ញុំបន្ទាប់ពីបង់ពន្ធនោះគឺយ៉ាងហោចណាស់20កន្ទុយប្រាក់នៃប្រាក់ចំណេញសុទ្ធក្នុងមួយឆ្នាំគ្រប់គ្រាន់សម្រាប់ថ្លៃសិក្សារបស់ម៉ៃកនិងការចំណាយលើការរស់នៅរបស់យើងហាអត់ឆ្ងល់ទេដូច្នេះហើយនេះជាអ្វីដែលវាអ្នកខ្លាចជាអ្នកប្រាញ់កម្ពុជារបស់ខេត្តហើយឥឡូវនេះអ្នកមើលងាយយើងប្រជាជនជនបទដូច្នេះអ្នកគ្រាន់តែចង់បោះបង់ចោលសាច់ញាតិក្រីក្ររបស់អ្នកហើយរស់នៅវានៅក្នុងទីក្រុងដោយខ្លួនឯងខ្ញុំឃើញវាច្បាស់ឥឡូវនេះលុយនេះគួរតែបានទៅម៉ៃកទាំងអស់យ៉ាងហោចណាស់ម៉ៃកជាមនុស្សដែលមានចិត្តសប្បុរសគាត់មិនភ្លេចដើមកំណើតរបស់គាត់ទេនៅពេលដែលគាត់ទទួលបានឋានៈខ្លះវីលៀមគឺជាអ្វីដែលពូឆាលីរបស់អ្នកនិយាយត្រូវតើអ្នកកំពុងព្យាយាមធ្វើអ្វីឲ្យប្រាកដតើអ្នកភ្លេចដូនតារបស់អ្នកហើយឬនៅអញ្ចឹងវាគ្រាន់តែជាជីដូនប៉ុណ្ណោះពូឆាលីអ្នកយល់ច្រឡំហើយខ្ញុំគ្មានចិត្តណាមើលងាយគ្រួសារយើងទេឬមិនគោរពអ្នកចាស់ទុំរបស់ខ្ញុំមូលហេតុដែលខ្ញុំចង់ផ្លាស់ទៅទីក្រុងគឺសម្រាប់តែការសិក្សារបស់ខ្ញុំទាំងស្រុងសាលានេះតឹងរឹងណាស់ថ្នាក់រៀនចាប់ដើមមុនពេលថ្ងៃរះហើយបញ្ចប់នៅពេលថ្ងៃលិចយើងរស់នៅចម្ងាយ20ម៉ាយពីទីក្រុងប្រសិនបើខ្ញុំចំណាយពេលលើពី4ម៉ោងក្នុងការធ្វើដំណើរជារៀងរាល់ថ្ងៃតើខ្ញុំនឹងមានពេលសិក្សាយ៉ាងដូចម្តេចយូរទៅការសិក្សារបស់ខ្ញុំនឹងធ្លាក់ចុះក្រៅពីពេលដែលម៉ៃកកំពុងសិក្សានៅក្នុងទីក្រុងតើគាត់មិនបានស្នាក់នៅផ្ទះមីងរបស់យើងទេហេតុអ្វីបានជាវាល្អសម្រាប់ម៉ៃកប៉ុន្តែនៅពេលដែលវាមកដល់ខ្ញុំស្រាប់តែបោះបង់ចោលឫសគល់និងសាច់ញាតិក្រីក្ររបស់ខ្ញុំត្រឡប់មកពីការសិក្សារបស់ម៉ៃកវិញក្រុមគ្រួសារបានបង់ថ្លៃសិក្សារបស់គាត់ឪពុកម្ដាយខ្ញុំមិនដែលត្អូញត្អែរម្ដងណាឡើយឥឡូវនេះខ្ញុំក៏ទៅរៀននៅខេត្តដែរវាក៏សម្រាប់កិត្តិយសគ្រួសារយើងផងដែរតើវាមិនមែនជារឿងធម្មតាទេទោះបីជាអ្នកទៅស្រុកក៏ដោយមិនចាំបាច់នាំគ្រួសារទាំងមូលមកទេគ្រាន់តែជួលទីធ្លាតូចមួយនៅទីនោះហើយសូមឲ្យម្ដាយរបស់អ្នកមើលថែអ្នកតើអ្នកបោះបង់ចោលដូនតារបស់យើងទេកាលពីពេលមុនខ្ញុំបានសរសេរសៀវភៅរឿងមួយចំនួននៅពេលទំនេររបស់ខ្ញុំហើយបានលក់វាទៅឲ្យហាងលក់សៀវភៅក្នុងទីក្រុងជាសំណាងល្អខ្ញុំបានធ្វើកន្ទុយប្រាក់ជាង50កន្ទុយអ្វីដែលលើសពី50កន្ទុយជាមួយនឹងលុយនេះនៅក្នុងផ្លូវស្ងាត់មួយការទិញផ្ទះពីរបន្ទប់គេងដែលមានទីធ្លាគឺគ្រប់គ្រាន់ហើយជាមួយខ្ញុំនិង James កំពុងសិក្សាវាពិបាកពេកសម្រាប់ម៉ាក់តែម្នាក់ឯងប៉ាអាចមកជួយនិងរកការងារចម្លែកដើម្បីជួយយើងអាចមើលថែគ្នាទៅវិញទៅមកបានចំពោះវាលស្រែនិងផ្ទះនោះហើយជាអ្វីដែលខ្ញុំចង់ពិភាក្សាជាមួយពូឆាលីយើងមានដីស្រែចម្ការចំនួន5ហិកតាដីស្ងួត5ហិកតាបូករួមទាំង10ហិកតាដែលផ្ដល់ដោយត្រកូលធ្វើឲ្យដីសរុបចំនួន20ហិកតាសម្រាប់ដីទាំងនេះអ្នកគ្រាន់តែបង់ពន្ធទេមិនមែនថ្លៃជួលទេជាមួយនឹងដី20ហិកតានេះប្រសិនបើពូឆាលីខិតខំធ្វើការបន្ទាប់ពីកាត់ពន្ធសម្រាប់ឆ្នាំនេះប្រាក់ចំណេញសុទ្ធនឹងមានយ៉ាងហោចណាស់30កន្ទុយ30ពូឆាលីអាចធ្វើស្រែចម្ការលើដី20ហិកតានេះបានគាត់រក្សាប្រាក់ចំណូលទាំងអស់ជាមួយនឹងប្រាក់នេះថ្លៃសិក្សារបស់ម៉ៃកសម្រាប់ឆ្នាំនេះនឹងត្រូវបានគ្រប់ដណ្ដប់យ៉ាងពេញលេញគ្រួសាររបស់ពូឆាលីនឹងរស់នៅប្រកបដោយផាសុកភាពបន្ទាប់ពីខ្ញុំនិងម៉ៃកបញ្ចប់ការសិក្សារបស់យើងឪពុកខ្ញុំអាចផ្លាស់មកទីនេះវិញបានខ្ញុំអាចផ្ដោតលើការសិក្សារបស់ខ្ញុំហើយម៉ៃកក៏មិនចាំបាច់បារម្ភដែរវាជាជ័យជំនះសម្រាប់មនុស្សគ្រប់គ្នាខ្ញុំពិតជាមិនយល់ទេវាដោះស្រាយបញ្ហាសិក្សារបស់ម៉ៃកផ្ដល់ឲ្យគ្រួសាររបស់អ្នកនៅជីវិតដ៏សុខស្រួលហើយជួយឪពុកម្ដាយខ្ញុំពីការព្រួយបារម្ភអំពីថ្លៃសិក្សារបស់ខ្ញុំ
ហើយអ្វីបានជាអ្នកជំទាស់នឹងពូឆាលីដីទាំង20ហិកតាសម្រាប់គ្រួសាររបស់ចលីដើម្បីធ្វើស្រែចម្ការដោយមិនគិតថ្លៃជួលសំបីតែមួយកាក់ការសិក្សារបស់ Michael ត្រូវបានធានា William មានអនាគតភ្លឺស្វាងនៅខាងមុខមិនបាច់បារម្ភពីថ្លៃសិក្សាទេនេះប្រែក្លាយស្ថានភាពអស់សង្ឃឹមទាំងស្រុងធ្វើការនៅក្រោមព្រះអាទិត្យក្តៅធ្វើជាទេសកលដើម្បីលុយកាក់ខ្ញុំរំពឹងថាជននឹងធ្វើស្រែចម្ការហើយប្រគល់ប្រាក់ឲ្យយើងចាយពូឆាលីតើអ្នកគិតថាប៉ារបស់ខ្ញុំគួរធ្វើស្រែចម្ការលើដី20ហិកតានេះទេហើយផ្ដល់ឲ្យអ្នកនៅដំណាំទាំងអស់ដើម្បីផ្ដល់មូលនិធិដល់ការសិក្សារបស់ខ្ញុំតើអ្នកមានគម្រោងគ្រាន់តែអង្គុយនៅផ្ទះហើយសម្រាកទេខណៈពេលដែលឪពុកខ្ញុំធ្វើការយ៉ាងលំបាកសម្រាប់គ្រួសារទាំងពីរខ្ញុំដឹងថាអ្នកតែងតែមានភាពយុត្តិធម៌អ្នកនឹងមិនគិតដូច្នោះទេយាយគិតយ៉ាងណាអ្នកល្ងងខ្លៅដែលមិនដឹងគុណតើអ្នកពិតជាចង់ឲ្យបងប្រុសរបស់អ្នកធ្វើស្រែចម្ការតែម្នាក់ឯងមែនទេហើយចិញ្ចឹមគ្រួសារទាំងពីរចលីតើអ្នកមិនខ្មាស់អៀនអ្វីទាំងអស់ទេខ្ញុំមិនបានខ្ញុំគ្រាន់តែមានអារម្មណ៍ថាវានឹងមានបញ្ហាច្រើនពេកសម្រាប់យ៉ននិងប្រពន្ធរបស់គាត់គ្រួសាររបស់ចនកំពុងផ្លាស់ទៅទីក្រុងអ្នកនឹងថែរក្សាដី20ហិកតាប្រសិនបើអ្នកហ៊ានបន្ធូរអារម្មណ៍ខ្ញុំនឹងបាក់ជើងរបស់អ្នកនិយាយត្រូវហើយម៉ាក់ខ្ញុំនឹងធ្វើដូចដែលអ្នកនិយាយអរគុណអូអរគុណ William ឯខ្ញុំធ្វើការយ៉ាងលំបាកនៅស្ថានខ្ញុំមិនធ្វើឲ្យអ្នកខកចិត្តទេWilliam ប្រាប់ឪពុកពីការពិតជាមួយនឹងឈុតឆាកទាំងអស់ដែលអ្នកបានធ្វើនៅថ្ងៃនេះតើអ្នកកំពុងព្យាយាមធ្វើអ្វីឲ្យប្រាកដតើអ្នកពិតជាចង់បំបែកគ្រួសារមែនទេប៉ុន្តែហេតុអ្វីបានជាឪពុកគ្រួសារយើងគួរតែបែកគ្នាយូរហើយអ្នកធ្វើការពេញមួយថ្ងៃម៉ាក់ខ្ទប់កាក់ប៉ុន្តែតើអ្នកធ្លាប់សន្សំប្រាក់មួយអោនទេពេញមួយឆ្នាំរាល់កាក់ដែលយើងរកបានបន្ទាប់ពីបង់ថ្លៃអាហារតើវាបញ្ចប់នៅទីណាពូឆាលីនៅទំនេរប្រពន្ធរបស់គាត់មានចិត្តអាក្រក់ហើយកំណាញ់ហើយ Michael ត្រូវបានពួកគេបំផ្លាញយ៉ាងធ្ងន់ធ្ងរពួកគេដូចជាសត្វដង្កូវដែលជាប់តាក់ទងនឹងគ្រួសារយើងជញ្ជក់ឈាមរបស់យើងគ្រប់ពេលឥឡូវនេះខ្ញុំជាអ្នកប្រាញ់កម្ពុជារបស់ខេត្តត្រកូលនេះឲ្យតម្លៃខ្ញុំអនាគតរបស់ខ្ញុំភ្លឺស្វាងហើយខ្ញុំអាចរកលុយដោយខ្លួនឯងបានឥឡូវនេះយើងលែងចាំបាច់ឆ្លើយនឹងអ្នកណាទៀតហើយតើអ្នកពិតជាចង់បានរបស់ពូឆាលីមែនទេគ្រួសារដើម្បីបន្តបណ្ដេញអ្នកចេញបង្ហូរធម្មពលចុងក្រោយរបស់អ្នកទាំងអស់យើងទើបតែបានបង់ថ្លៃជួលសម្រាប់ដី10ហិកតាវាមិនមែនដូចជាយើងបានឲ្យវាទៅក្រុមគ្រួសាររបស់ពូឆាលីទេអ្នកខាងក្រៅមិនអាចនិយាយអ្វីអំពីការបែកបាក់របស់យើងបានទេចុះរបស់របររបស់យើងវិញវាហៀបនឹងមីញឹកនៅក្នុងវាលស្រែនិងកសិដ្ឋានឧបករណ៍និងឪពុកខ្ញុំយល់ហើយប្រសិនបើអ្នកមិនចង់ចាក់ចេញឆាប់អ្នកអាចបញ្ចប់ការងារកសិកម្មជាមុនសិនដោះស្រាយអ្វីគ្រប់យ៉ាងនៅទីនេះនៅផ្ទះហើយចូលរួមជាមួយយើងនៅក្នុងទីក្រុងនៅពេលក្រោយប៉ុន្តែម៉ាក់ត្រូវទៅក្រុងជាមួយ James និងខ្ញុំជាមុនសិនផ្ទះដែលខ្ញុំបាននៅទីនោះធំណាស់យើងត្រូវការនរណាម្នាក់ដើម្បីមើលថែវាខ្ញុំនិង James ទាំងពីរនាក់ត្រូវសិក្សាយើងត្រូវការនរណាម្នាក់ដើម្បីមើលថែយើងតើខ្ញុំអាចគ្រប់គ្រងបានដោយរបៀបណាដើម្បីឲ្យម៉ាក់បន្តធ្វើការដោយខ្លួនឯងនៅទីនេះការទៅទីក្រុងគឺដើម្បីអនុញ្ញាតឲ្យនាងទីបំផុតរស់នៅជីវិតសុខស្រួលមិនអីទេយើងនឹងធ្វើដូចដែលអ្នកនិយាយខ្ញុំនឹងបញ្ចប់ការងារនៅវាលស្រែហើយចូលរួមជាមួយអ្នកនៅក្នុងទីក្រុងម៉ាក់ពេលយើងទៅដល់ស្រុកហើយតាំងលំនៅខ្ញុំចង់ទៅលេងផ្ទះគ្រួសារអ្នកជាមួយអ្នកដើម្បីជួបលោកតានិងពូរបស់ខ្ញុំអ្នកបាននិយាយអ្វីហើយនិយាយម្ដងទៀតម៉ាក់ឥឡូវនេះខ្ញុំជាអ្នករកគ្រាប់បាល់បានច្រើនជាងគេប្រចាំខែយើងអាចមានលទ្ធភាពទិញផ្ទះនៅក្នុងខេត្តខ្ញុំបានបង្កើតឈ្មោះតូចមួយសម្រាប់ខ្លួនឯងគ្រួសារយើងអាចឈរបានយ៉ាងរឹងមាំឆ្នាំទាំងអស់នេះសម្រាប់គ្រួសារនេះសម្រាប់ខ្ញុំនិង James អ្នកបានរងទុក្ខវេទនាជាច្រើនអ្នកបានស៊ូទ្រាំច្រើនណាស់ខ្ញុំបានឃើញវាទាំងអស់ហើយរក្សាទុកវានៅក្នុងចិត្តរបស់ខ្ញុំឥឡូវនេះខ្ញុំបានធ្វើវាបានហើយដល់ពេលដែលអ្នកត្រូវអន់ក្បាលឲ្យខ្ពស់ហើយការត្រឡប់ទៅផ្ទះជីតាវិញមិនមែនដើម្បីអង្វរឬត្អូញត្អែរទេប៉ុន្តែត្រូវត្រឡប់ទៅវិញដោយសេចក្តីថ្លៃថ្នូរអូល្អណាស់ក្មេងប្រុសផ្អែមល្ហែមរបស់ខ្ញុំមិនអីទេយើងនឹងធ្វើដូចដែលអ្នកនិយាយយើងនឹងត្រឡប់មកវិញបន្ទាប់ពីឆ្នាំថ្មីដល់ពេលដែលអ្នកត្រូវជួបគ្រួសារហើយបានគោរពដល់លោកតានិងលោកយាយរបស់អ្នកវាជា William ត្រឡប់មកវិញហើយអ្នកប្រាញ់កម្ពុជាគឺនៅទីនេះម៉ាក់ខ្ញុំបាននិយាយ William គឺជាផ្កាយនៃប្រាជ្ញានៃ County Clearwater របស់យើងអ្នកប្រាញ់កម្ពុជាពិបាកខ្លាយជាអ្នកប្រាញ់កម្ពុជាមែនទេកម្ពុជាអ្នកប្រាជ្ញកម្ពុជាអ្នកប្រាជ្ញកម្ពុជាអ្នកប្រាជ្ញគុំនិយាយរឿងមិនសមហេតុផលខ្ញុំទើបតែមានសំណាងហើយខ្លាយជាអ្នកទទួលបានពិន្ទុខ្ពស់បំផុតក្នុងការប្រឡងថ្នាក់ខេត្តខ្ញុំនៅតែនៅឆ្ងាយពីការខ្លាយជាកម្ពុជាមួយលានម៉ាយអ្នកប្រាជ្ញWilliam ចូលមកជំរាបសួរលោក
ពួកគេកំពុងបង្កភាពចលាចលយ៉ាងខ្លាំងតើអ្វីទៅដែលហៅអ្នកថាជាអ្នកប្រាជ្ញកំពូលនៅទីនោះអ្នកទើបតែចូលរៀននៅសាលាខេត្តតើវានឹងធ្លាក់មកលើក្បាលរបស់អ្នកទេខ្ញុំមិនហ៊ានទេលោកខ្ញុំដឹងថាសមុទ្រនៃការសិក្សាគឺគ្មានព្រំដែនការខ្លាចជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅខេត្តគឺគ្រាន់តែជាជំហានដំបូងប៉ុណ្ណោះនៅក្នុងការប្រឡងអធិរាជសាលាខេត្តការប្រឡងរាជធានីខេត្តនិងព្រះរាជវាំងកាន់តែពិបាកមួយបន្ទាប់ពីមួយទៀតខ្ញុំមិនហ៊ានបន្ធូរបន្ថយសូម្បីតែបន្តិចអ្នកអាចនឹងឡើងអរគុណលោកខ្ញុំពេញចិត្តនឹងគំនិតនេះដូច្នេះខ្ញុំនឹងទទួលយកវាប៉ុន្តែនេះមានតម្លៃពេកហើយលោកម្ចាស់ការបង្រៀនរបស់អ្នកមានតម្លៃមិនអាចកាត់ថ្លៃបានអំណោយតូចមួយនេះគ្រាន់តែជាសញ្ញានៃការដឹងគុណរបស់ខ្ញុំប៉ុណ្ណោះសូមកុំបដិសេធតើអ្វីគ្រប់យ៉ាងត្រូវបានដោះស្រាយនៅផ្ទះហើយឬនៅបាទចាស់សលោកខ្ញុំបានសម្រេចចិត្តបំបែកគ្រួសារខ្ញុំបានចាក់ចេញពីវាលស្រែទៅពូឆាលីមិនយូរប៉ុន្មានខ្ញុំនឹងនាំឪពុកម្ដាយខ្ញុំមកតាំងទីលំនៅក្នុងទីក្រុងល្អសត្វស្លាបឆ្លាតជ្រើសរើសដើមឈើរបស់វានៅពេលដែលអ្នកទៅក្រុងហើយចូលទៅក្នុងសាលាខេត្តអ្នកពិតជានឹងស្ថិតនៅលើផ្លូវឆ្ពោះទៅរកភាពជោគជ័យសាលាខេត្តពោពេញដោយទេពកោសល្យដែលលាក់កំបាំងមនុស្សជាច្រើនមកពីគ្រួសារអ្នកប្រាជ្ញហើយឆ្លាតណាស់ទោះបីជាអ្នកជាអ្នករកគ្រាប់បាល់បានច្រើនជាងគេក៏ដោយអ្នកមិនត្រូវមានអំនួតឡើយអ្នកត្រូវតែផ្ដោតអារម្មណ៍ហើយកសាងគ្រឹះដ៏រឹងមាំមួយមានតែពេលនោះទេក្នុងការប្រឡងខេត្តឆ្នាំក្រោយតើអ្នកអាចទទួលបានជ័យជំនះមួយទៀតបានទេខ្ញុំនឹងធ្វើតាមការបង្រៀនរបស់លោកគ្រូច្បាប់ចម្លងនៃភូមិសាស្ត្រនៃអាណាចក្រនេះគឺជាការបោះពុម្ព16ខ្ញុំទទួលបានក្នុងអំឡុងពេលធ្វើដំណើររបស់ខ្ញុំកាលពីនៅក្មេងវាមិនត្រឹមតែរៀបរាប់លម្អិតអំពីទេសភាពនៃខេត្តនីមួយប៉ុណ្ណោះទេប៉ុន្តែក៏រួមបញ្ចូលទាំងការអត្ថាធិប្បាយពាក់កណ្ដាលលើទំនៀមទម្លាប់ក្នុងស្រុកផងដែរយកវាទៅអាននៅពេលទំនេររបស់អ្នកការប្រឡងនៅខេត្តជាធម្មតាត្រូវបានត្រួតពិនិត្យដោយអភិបាលខេត្តឬតំណាងដែលគាត់បានតែងតាំងការប្រឡងរបស់ពួកគេសំណួរកំណត់ត្រូវបានកំណត់ចំពោះសៀវភៅទាំង4ក្បាលណាស់និងថ្នាក់5ដែលពួកគេច្រើនតែទាញយកពីប្រភពផ្សេងគ្នាការធ្វើតេស្តចំណេះដឹងនិងចក្ខុវិស័យរបស់សិស្សប្រសិនបើអ្នកគ្រាន់តែសូត្រកំណាព្យឲ្យបុរាណមិនស្គាល់កិច្ចការពិភពលោកនិងភូមិសាស្ត្រសូម្បីតែជាមួយនឹងការសរសេរដ៏អស្ចារ្យក៏ដោយអ្នកនឹងហាក់ដូចជាមានគំនិតតូចចង្អៀតជាមិនខានខ្វះទស្សនៈទូលំទូលាយណាស់លោកគ្រូសេចក្តីសប្បុរសដ៏អស្ចារ្យរបស់អ្នកខ្ញុំនឹងមិនភ្លេចឡើយប៉ាម៉ាក់ចូលយើងតាំងលំនៅជាមុនសិនខ្ញុំបានសុំឲ្យនរណាម្នាក់រកផ្ទះរួចហើយម្ចាស់កំពុងប្រញាប់លក់រួមទាំងឯកសារទាំងអស់វារៀបស្មើ45កន្ទុយប៉ាតោះយើងត្រឡប់ទៅរកម៉ាក់និងជេមវិញនេះជាផ្ទះរបស់យើងឥឡូវនេះតើនេះក៏ជាផ្ទះថ្មីរបស់យើងដែរឬនោះជាផ្ទះដែលលោកតាបានទុកឲ្យយើងនេះជាផ្ទះដែលខ្ញុំបានទិញសម្រាប់ពួកយើងស្លាប់ខាងកើតមានពន្លឺថ្ងៃហើយវាធំទូលាយជាងអ្នកនិងម៉ាក់គួរតែស្នាក់នៅទីនោះខ្ញុំនឹងមិនអីទេនៅស្លាប់ខាងលិចទេអ្នកត្រូវតែមានបន្ទប់ធំបំផុតនិងល្អបំផុតអ្នកគឺជាអ្នករកគ្រាប់បាល់បានច្រើនជាងគេឥឡូវនេះអ្នកនឹងប្រឡងជាប់អាហារូបករណ៍ថ្នាក់ខេត្តនិងលើសពីការសិក្សានិងការធ្វើការស្រាវជ្រាវត្រូវការថាមពលផ្លូវចិត្តច្រើនយើងមិនអាចអនុញ្ញាតឲ្យអ្នកសម្របសម្រួលលើកន្លែងរស់នៅរបស់អ្នកបានទេឪពុករបស់អ្នកនិងខ្ញុំនឹងយកស្លាប់ខាងលិចជេមស្រួលចិត្តណាស់យើងនឹងជួយសង្គ្រោះភាគខាងត្បូងសូមបន្ទប់សំខាន់ដែលនៅសល់អ្នកអាចប្រើវាដើម្បីពិនិត្យមើលមេរៀនរបស់អ្នកហើយទុកសៀវភៅរបស់អ្នកស្ដាប់ម៉ាក់របស់អ្នកគាត់និយាយត្រូវអ្នកគ្រាន់តែផ្ដោតលើការសិក្សារបស់អ្នកដរាបណាអ្នកទទួលបានជោគជ័យទោះបីជាម៉ាក់របស់អ្នកនិងខ្ញុំដេកនៅក្នុងជំរកឈើក៏ដោយយើងនឹងសប្បាយចិត្តមិនអីទេខ្ញុំនឹងស្ដាប់អ្នកទាំងពីរជាទីស្រឡាញ់យើងគ្រាន់តែយកសម្លៀកបំពាក់និងសម្ភារៈមានតម្លៃមួយចំនួនមកជាមួយប៉ុណ្ណោះឆ្នាំងខ្ទះនិងគ្រឿងទេសយើងត្រូវទិញរបស់ទាំងអស់នោះថ្មីមួយទៅផ្សារឥឡូវនេះហើយទិញរបស់ចាំបាច់យើងនឹងចម្អិននៅផ្ទះថ្មីរបស់យើងយប់នេះអ្នកយល់ហើយវីលៀមជាទីស្រឡាញ់សូមមកជួយខ្ញុំផងវីលៀមតើយើងអាចញ៉ាំសាច់ខ្លះនៅយប់នេះបានទេប្រាកដណាស់យើងនឹងមានសាច់វីលៀមថ្ងៃនេះជាថ្ងៃដែលត្រូវអបអរសាទរហាហាហាផឹកជាមួយប៉ែងទៅតើនេះជាផ្ទះរបស់ William មែនទេអ្នករកគ្រាប់បាល់បានច្រើនជាងគេបាទចាស់វាគឺហើយអ្នកគឺខ្ញុំជានាយកនៃ Gardner Academy ខ្ញុំឈ្មោះ Penny ខ្ញុំធ្លាប់ប្រថា William មានទេពកោសល្យណាស់ដូច្នេះខ្ញុំនៅទីនេះដើម្បីជ្រើសរើសគាត់សូមអញ្ជើញមក William របស់យើងសាលាមានតម្លៃទេពកោសល្យ
គាត់បានបញ្ជូនខ្ញុំមកទីនេះជាពិសេសប្រសិនបើអ្នកចូលរួមជាមួយ Gardner Academy យើងផ្ដល់ជូនអត្ថប្រយោជន៍2យ៉ាងជាមុនសិនថ្លៃសិក្សារបស់អ្នកហើយសម្ភារៈសិក្សាទាំងអស់នឹងមិនគិតថ្លៃទាំងស្រុងទេទី2អ្នកនឹងទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែនៃកន្ទុយ2នៃទី3ប្រាក់នៅពេលដែលអ្នកក្លាយជាអ្នកសិក្សាថ្នាក់ក្មេងប្រសិនបើអ្នកចង់បន្តការសិក្សារបស់អ្នកសាលានឹងផ្ដល់មូលនិធិដល់អ្នកដើម្បីទៅសិក្សានៅខេត្តឬសូម្បីតែរាជធានីនៃចក្រភពដើម្បីរៀនពីចៅហ្វាយនីល្បីជួយអ្នកឲ្យទទួលបានជោគជ័យក្នុងការប្រឡងអធិរាជសូមអរគុណចំពោះសេចក្តីសប្បុរសរបស់អ្នកហើយខ្ញុំសូមកោតសរសើរចំពោះការគោរពដ៏ខ្ពង់ខ្ពស់របស់ថ្នាក់ដឹកនាំសាលាប៉ុន្តែចិត្តខ្ញុំបានសម្រេចហើយខ្ញុំមិនមានគម្រោងចូលរៀននៅសាលាខេត្តណាមួយទេតើអ្នកនិយាយអ្វី William តើអ្នកជួបមែនទេនេះជាកិច្ចព្រមព្រៀងដ៏ល្អមួយខ្ញុំសូមកោតសរសើរចំពោះសេចក្តីសប្បុរសរបស់អ្នកប៉ុន្តែខ្ញុំពិតជាគ្មានបំណងចូលរួមទេអ្នកគួរតែគិតគូររឿងនេះឲ្យបានច្បាស់បើអ្នកខកខានថ្ងៃនេះកុំស្ដាយក្រោយខ្ញុំបានសម្រេចចិត្តហើយខ្ញុំនឹងមិនស្ដាយក្រោយឡើយអ្នកពិតជាមិនស្គាល់កន្លែងរបស់អ្នកទេតោះទៅលោកប៉ាមិនត្រូវការអ្នកទេក្មេងល្ងងឲ្យតើអ្នកដឹងពីអ្វីដែលអ្នកទើបតែខកខានទេនោះគឺជា Gardner Academy ខ្ញុំជាគ្រូបង្រៀននៅសាលា Langdon Academy អត់ទោសឲ្យការឈ្លានពាន William គឺជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅផ្ទះប្រសិនបើ William ដែលជាអ្នករកគ្រាប់បាល់បានច្រើនជាងគេចូលរួមជាមួយ Langdon Academy ថ្លៃសិក្សាទាំងអស់របស់អ្នកនឹងត្រូវបានលើកលែងពេលអ្នកប្រឡងជាប់គ្រូសា Langdon នឹងគាំទ្រអ្នកយ៉ាងពេញទំហឹងវាជាកិត្តិយសណាស់លោកម្ចាស់ការផ្ដល់ជូនដល់សប្បុរសរបស់អ្នកគឺលើសពីអ្វីដែលខ្ញុំសំនឹងទទួលបានប្រសិនបើ Langdon Academy នឹងទទួលយកខ្ញុំនឹងមានកិត្តិយសក្នុងការចុះឈ្មោះអ្នកកើតមកដើម្បីក្លាយជាអ្នកប្រាជ្ញដោយមានចិត្តរាបទាបនិងស្ងប់ស្ងាត់នាមត្រកូលរបស់ខ្ញុំគឺ Shaw Thomas Shaw ខ្ញុំជាគ្រូបង្រៀននៅសាលា Langdon Academy អ្នកអាចហៅខ្ញុំថាលោក Shaw បាននេះជាលិខិតចូលរៀនរបស់អ្នករក្សាវាឲ្យមានសុវត្ថិភាពក្នុងរយៈពេល3ថ្ងៃអ្នកអាចយកវាមកចុះឈ្មោះបានថ្នាក់រៀនចាប់ផ្ដើមនៅពេលព្រលឹមហើយបញ្ចប់នៅពេលថ្ងៃត្រង់ពេលរសៀលគឺសម្រាប់ការសិក្សាដោយខ្លួនឯងឬអ្នកអាចអាននៅក្នុងបណ្ណាល័យខ្ញុំនឹងចងចាំការណែនាំរបស់អ្នកគ្រូមិនអីទេខ្ញុំនឹងទៅឥឡូវនេះខ្ញុំទន្ទឹងរង់ចាំជួបអ្នកនៅសាលាសូមអបអរសាទរ John ដែលបានចិញ្ចឹមកូនដ៏អស្ចារ្យបែបនេះអ្នកលើកតម្កើងខ្ញុំអនាគតរបស់គាត់គ្មានដែនកំណត់តតែសោះ William អ្នកហេតុអ្វីបានជាអ្នកជ្រើសរើសដើម Linden ហើយបដិសេធអ្នកថៃសួនអ្នកថៃសួនត្រូវបានគ្រប់គ្រងដោយអភិបាលខេត្តយើងមិនអាចមានលទ្ធភាពធ្វើឲ្យពួកគេអន់ចិត្តបានទេតើអ្នកចាំលោក Abbott មកពីភូមិនេះទេជាការពិតណាស់ខ្ញុំចាំលោក Abbottគាត់ជាបុរសដែលរៀនសូត្រច្រើនជាងគេនៅក្នុងភូមិរបស់យើងមុនពេលប្រឡងនៅស្រុកខ្ញុំបានទៅជួបលោក Abbott គ្រូសា Linden គឺជាអ្នកប្រាជ្ញពិតប្រាកដដែលមានបេតិកភណ្ឌជ្រៅជ្រះអ្នកណាឲ្យតម្លៃលើការអប់រំលោក Abbott គឺជាអ្នកណែនាំរបស់ខ្ញុំគាត់នឹងមិនណែនាំខ្ញុំខុសទេដូច្នេះវាជាគំនិតរបស់លោក Abbott នោះវាត្រូវតែត្រឹមត្រូវគាត់ជាបុរសនៃពិភពលោកប្រសិនបើគាត់ប្រាប់អ្នកឲ្យជ្រើសរើសពួកគេគាត់ត្រូវតែមានហេតុផលរបស់គាត់ខ្ញុំយល់ហើយខ្ញុំទទួលបានវាយ៉ាងលឿនទឹកឃ្មុំ William នឹងទៅសិក្សានៅសាលា Lincoln ចូលយើងប្រញាប់វិកខ្ចប់របស់គាត់តើប្រញាប់ប៉ុណ្ណាទៅយើងនៅសល់ពេល3ថ្ងៃទៀតត្រូវការជ្រើសរើសសម្លៀកបំពាក់ថ្មីហើយរៀបចំសៀវភៅនិងទឹកថ្នាំរបស់គាត់យើងមិនអាចឲ្យ William ត្រូវបានគេមើលងាយនៅសាលារៀនបានទេម៉ាក់និងប៉ារបស់ William កំពុងវិកខ្ចប់អីវ៉ាន់ឲ្យអ្នកតើអ្នកនឹងទៅសាលាខេត្តទេខ្ញុំមិនចាក់ចេញពីផ្ទះជារៀងរហូតទេខ្ញុំនឹងទៅសិក្សានៅទីនោះដើម្បីរៀនស្នាដៃបុរាណនិងអត្ថបទជាច្រើនទៀតទៅទីនោះដើម្បីសិក្សាបន្ទាប់មកខ្ញុំចង់រៀនអានដែរដូច្នេះខ្ញុំអាចជួយគ្រួសារបានល្អពេលអ្នកស្ងប់ចិត្តហើយ James ប៉ានឹងជូនកូនទៅសាលារៀនដែរម៉ាក់មិនប្រញាប់វិកខ្ចប់របស់ទាំងអស់ទេខ្ញុំចង់ទៅហាងលក់សៀវភៅ Inkenquil ក្នុងទីក្រុងដំបូងហេតុអ្វីត្រូវទៅហាងលក់សៀវភៅមុននេះខ្ញុំមានកិច្ចសហប្រតិបត្តិការខ្លះជាមួយ Frank ពីហាងលក់សៀវភៅ Inkenquil ឥឡូវនេះការប្រឡងថ្នាក់ខេត្តចប់ហើយខ្ញុំគួរតែទៅពិភាក្សាអំពីជំហានបន្ទាប់របស់យើងទៅហើយត្រឡប់មកវិញឲ្យលឿនប្រយ័ត្នផងប្រសិនបើពាក្យនោះចេញពីតុកំពូលនោះ William បានសរសេរអំពើស្វាការលួចរបស់យើងនឹងកើនឡើងយ៉ាងខ្លាំងគ្មានដើមឈើខ្ពស់ណាដែលទទួលខ្យល់បានច្រើនបំផុតនោះទេសូមរក្សារឿងនេះជាការសម្ងាត់លោក Linden ខ្ញុំមកទីនេះថ្ងៃនេះដើម្បីសូមការអនុគ្រោះដូច្នេះអ្នកនឹងទៅសាលា Langdon របស់យើងចំណុចសំខាន់ខ្ញុំនឹងដោះស្រាយវាសម្រាប់អ្នក William ដែលជាអ្នករកគ្រាប់បាល់បានច្រើនជាងគេសម្លៀកបំពាក់របស់អ្នកញ៉ៃញ៉ៃពេកហើយសុភាពបុរសម្នាក់ស្វែងរកការពិតមិនមែនអាហារទេគាត់បារម្ភពីការពិតមិនមែនភាពក្រីក្រទេសម្លៀកបំពាក់គ្រាន់តែគ្រប់ដណ្ដប់រាងកាយចំណេះដឹងគឺជាគ្រឹះពិតតើអ្នកជា William មែនទេមែនហើយតើអ្វីទៅជាបន្ទាត់ដំបូងនៃការសិក្សាដ៏អស្ចារ្យមធ្យោបាយនៃការរៀនសូត្រដ៏អស្ចារ្យស្ថិតនៅក្នុងការបំភ្លឺគុណធម៌របស់មនុស្សម្នាក់ស្រឡាញ់ប្រជាជននិងខិតខំដើម្បីភាពល្អឥតខ្ចោះតើវាមានន័យយ៉ាងណាក្នុងការបំភ្លឺគុណធម៌ដោយដឹងពីធម្មជាតិពិតរបស់មនុស្សម្នាក់ទោះបីជាមានបន្ទុកដោយរឿងលោកីក៏ដោយនិងពោពេញដោយបំណងប្រាថ្នាជាច្រើនចិត្តពេលខ្លះអាចត្រូវបានបិទបាំងអ្នកប្រាជ្ញត្រូវតែស្វែងរកភាពច្បាស់លាស់តាមរយៈសកម្មភាពរបស់ពួកគេដើម្បីស្ដារភាពបរិសុទ្ធដើមរបស់វាឡើងវិញការលះបង់របស់ Menzies និយាយថាអ្នកណាដែលធ្វើឲ្យចិត្តរបស់ខ្លួនអស់កម្លាំងស្គាល់ធម្មជាតិរបស់ខ្លួនវាក៏និយាយផងដែរថាការថែរក្សាចិត្តរបស់មនុស្សម្នាក់គឺការចិញ្ចឹមបីបាច់ថែរក្សាធម្មជាតិរបស់មនុស្សម្នាក់តើអ្វីជាភាពខុសគ្នារវាងការហត់នឿយ
នឹងរក្សាវាទុកតាមគំនិតដ៏រៀបទៀបរបស់ខ្ញុំការថែរក្សាចិត្តគឺការការពារខ្លួនឯងពិតមិនត្រូវបានរំខានដោយរឿងខាងក្រៅវាដូចជាការការពារបន្ទាយមួយទាំងពីរបំពេញគ្នាទៅវិញទៅមកគ្មានអ្វីអាចទុកចោលបានទេអ្នកណាក៏ទៅយ៉ាងលឿនដែរសូមឲ្យលោកតាអេដមកលេងគ្រាន់តែប្រាប់គាត់ថាខ្ញុំមានសិស្សម្នាក់នៅទីនេះដែលខ្ញុំមិនអាចបង្រៀនបានឈ្មោះរបស់គាត់គឺ William មិនចាំបាច់ជាផ្លូវការទេអង្គុយចុះហើយនិយាយគ្នានៅក្នុងបុរាណនៃភ្នំនិងសមុទ្រមានទឹកដីនៃទ្រូងប្រហោងផែកលើទ្រឹស្ដីមេរេឌៀនវិទ្យាសាស្ត្រតារុននេះនៅឯណាដើម្បីឆ្លើយសំណួររបស់អ្នកចំពោះសៀវភៅទាំងនោះខ្ញុំមិនធ្លាប់បានអានវាពីមុនមកទេដូច្នេះខ្ញុំមិនដឹងពីរបៀបឆ្លើយល្អទេមកជាមួយខ្ញុំកុំភ័យអីខ្ញុំគ្រាន់តែចង់ដឹងមុនពេលអ្នកចុះឈ្មោះសៀវភៅអ្វីខ្លះដែលអ្នកបានអានហើយអ្នកបានរីកចម្រើនដល់កម្រិតណាហើយសម្រាប់រយៈពេល3ខែកន្លងមកខ្ញុំបានសិក្សាសៀវភៅចំនួន4ក្បាលនិងសៀវភៅបុរាណចំនួន5ក្បាលនិងបានអានសៀវភៅទស្សនវិជ្ជាមួយចំនួនទៀតអ្វីដែលខ្ញុំបានទន្ទេញចាំនិងអ្វីដែលខ្ញុំបានស្ទាត់ជំនាញខ្ញុំដឹងច្បាស់ណាស់ប៉ុន្តែខ្ញុំមិនបានប៉ះពាល់ដល់ភូមិសាស្ត្រឬមុខវិជ្ជាផ្សេងទៀតទេយ៉ាងណាក៏ដោយក្នុងរយៈពេលត្រឹមតែ3ខែប៉ុណ្ណោះយុវជនអាយុ18ឆ្នាំម្នាក់អានសៀវភៅច្រើនជាងអ្នកដទៃក្នុងរយៈពេល10ឆ្នាំហើយគាត់មិនគ្រាន់តែមើលរំលងពួកគេទេគាត់ពិតជាបានស្រូបយកពួកគេតើគាត់មានការចងចាំរូបថតទេទាំងនេះគឺជាអ្នកប្រាជ្ញកន្លងមកកំណត់ចំណាំភូមិសាស្ត្រលើសុយសាអាកររបស់ Uriel និងបុរាណនៃទន្លេសូមក្រឡេកមើលទាំងនេះជាមុនសិនអ្នកពូកែខាងរឿងបុរាណប៉ុន្តែកុំមើលរំលងអ្វីដែលនៅសល់អ្នកប្រាជ្ញត្រូវតែមានចិត្តទូលាយនិងមើលពិភពលោកឲ្យឃើញក៏ចាប់ផ្ដើមថ្ងៃនេះដែរអ្នកត្រូវតែពិនិត្យមើលអត្ថបទបុរាណមួយជារៀងរាល់ថ្ងៃដើម្បីទទួលបានការយល់ដឹងថ្មីខ្ញុំនឹងសាកល្បងវឌ្ឍនភាពរបស់អ្នកជារៀងរាល់ថ្ងៃបច្ចាសលោកប៉ាមានឱកាសច្រើនជាងនៅក្នុងទីក្រុងអ្នកអាចចាប់ផ្ដើមអាជីវកម្មខ្នាតតូចមួយកុំគ្រាន់តែពឹងផ្អែកលើកម្លាំងពលកម្មដោយដៃជំនាញត្បាញរបស់ម៉ាក់មិនគួរខ្ជិះខ្ជាយលើការងារចម្លែកទេយើងគួរតែបើកសិក្ខាសាលាផ្ទាល់ខ្លួនរបស់យើងខ្ញុំគ្រាន់តែជាកសិករម្នាក់តើខ្ញុំដឹងអ្វីខ្លះអំពីអាជីវកម្មលុយមិនកើនឡើងទេប្រសិនបើអ្នកគ្រាន់តែរក្សាវ៉ាទុកវិនិយោគវានៅក្នុងអាជីវកម្មមួយបន្ទាប់មកគ្រួសារនឹងមានសន្តិសុខយូរអង្វែងហើយខ្ញុំអាចផ្ដោតលើការសិក្សារបស់ខ្ញុំដោយសន្តិភាពនៃចិត្តស្ដាប់ William យើងមិនអាចទប់គាត់បានទេអ្នកប្រាជ្ញត្រូវតែមានចក្ខុវិស័យដ៏អស្ចារ្យហើយសម្លឹងមើលពិភពលោកគាត់ត្រូវតែស្គាល់ពិភពលោកដើម្បីគ្រប់គ្រងវាមាគ៌ានៃការរៀនសូត្រដ៏អស្ចារ្យគឺស្ថិតនៅលើការបំភ្លឺគុណធម៌ស្រឡាញ់ប្រជាជននិងសម្រាកក្នុងសេចក្តីល្អខ្ពស់បំផុតកសិករ William លោកតាអេដចង់ឃើញអ្នកអង្គុយសិក្សាតើអ្នកគេងលក់ស្រួលទេយប់មិញអរគុណសម្រាប់ការសួរលោកម្ចាស់ខ្ញុំគេងលក់ស្រួលណាស់នេះជាសម្បត្តិមួយពីគ្រូដំបូងរបស់អ្នកលោក Abbott កាលពីម្សិលមិញខ្ញុំកំពុងឆ្ងល់តើគ្រូប្រភេទណាដែលអាចបង្រៀនសិស្សដូចអ្នកបន្ទាប់ពីអានសម្បត្តិរួចខ្ញុំបានដឹងថាគ្រូសា Linden មានចក្ខុវិស័យខ្លីលោក Abbott បានលើកឡើងនៅក្នុងលិខិតរបស់លោកថាអ្នកមានការចងចាំរូបថតទេពកោសល្យបែបនេះគឺមួយក្នុងចំណោម1លានប្រសិនបើយើងបង្រៀនអ្នកដោយប្រើវិធីសាស្ត្រធម្មតាវានឹងគ្រាន់តែរារាំងអ្នកប៉ុណ្ណោះទោះបីជាសាលា Linden របស់យើងនៅក្នុង County Riverdale មានកេរ្តិ៍ឈ្មោះល្អស្រះទឹកតូចពេកមិនអាចផ្ទុកនាគពិតដូចអ្នកបានទេចាប់តាំងពីគាត់បានធ្វើការរៀបចំបែបនេះគ្រូសា Linden របស់យើងនឹងមិនធ្វើឲ្យខ្លួនឯងអាម៉ាស់មុខទេទោះជាយ៉ាងណាក៏ដោយមុនពេលដែលគ្រូនោះមកដល់អ្នកនៅតែអាចមកសាលាបានច្បាប់និងទម្រង់សម្រាប់ការប្រឡងអធិរាជរបស់លោកីទាំងនេះយើងនឹងបង្រៀនអ្នកគ្រប់យ៉ាងដែលយើងដឹងដើម្បីបង់ជំហានដំបូងសម្រាប់អ្នកតើលោក Abbott បានរកឃើញគ្រូបង្រៀនប្រភេទណាសម្រាប់ខ្ញុំដើម្បីទទួលបានការគោរពយ៉ាងជ្រាលជ្រៅពីលោកតាអេថាគាត់ថែមទាំងនិយាយថាពួកគេនឹងមិនធ្វើឲ្យអាម៉ាស់មុខទៀតផងទេពកោសល្យពិតរបស់អ្នកលើសពីការគ្រាន់តែជាអ្នករកគ្រាប់បាល់បានច្រើនជាងគេលើកលែងតែមានការភ្ញាក់ផ្អើលណាមួយនៅក្នុងការប្រឡងខេត្តនេះងារជាអ្នកប្រាជ្ញកម្ពុជាគឺជារបស់អ្នកជំរាបសួរលោក Abbott សូមក្រោកឈរឡើងឲ្យបានល្អណាស់ក្នុងមួយខែនៅក្នុងទីក្រុងអ្នកមើលទៅមានភាពរស់រវើកជាងមុនឈរខ្ពស់ជាងមុនសូមរីករាយជាមួយតែរបស់អ្នកលោកខ្ញុំនឹងទុកអ្នកទាំងពីរឲ្យជិះគ្នាខ្ញុំនឹងទៅរៀបចំអាហារពេលល្ងាចអង្គុយចុះអនុញ្ញាតឲ្យខ្ញុំសាកល្បងចំណេះដឹងរបស់អ្នកចាំមើលថាតើខែមុននេះអ្នកបានសិក្សាយ៉ាងលំបាកនៅ Linden Academy ឬអនុញ្ញាតឲ្យភាពទាក់ទាញនៃទីក្រុងធ្វើឲ្យអ្នកងឹតភ្នែកហើយភ្លេចការសិក្សារបស់អ្នកខ្ញុំមិនហ៊ានឲ្យខ្ញុំសួរអ្នកទេអ្នកប្រាជ្ញដ៏អស្ចារ្យម្នាក់ធ្លាប់បាននិយាយថាការឡើងចុះនៃអាណាចក្រគឺជាកាតព្វកិច្ចរបស់មនុស្សគ្រប់រូបដើម្បីឆ្លើយអ្នកលោកខ្ញុំជឿថាកាតព្វកិច្ចដែលលោក Goodwin បាននិយាយតាក់ទងនឹងវិស័យទាំងមូលវាធ្ងន់ជាងភ្នំណាមួយមានតែអ្នកដែលមានឆន្ទៈនិងប្រាជ្ញាដ៏អស្ចារ្យប៉ុណ្ណោះដែលអាចទ្រាំទ្របានហើយកាតព្វកិច្ចដែលលោករដ្ឋមន្ត្រី Grant បានលើកឡើងគឺជាការគោរពបូជារបស់កូនប្រុសម្នាក់ភាពស្មោះត្រង់របស់រដ្ឋមន្ត្រីនិងការជឿទុកចិត្តរបស់មិត្តភក្តិកាតព្វកិច្ចទាំងនេះចាប់ផ្ដើមពីតូចអ្នកណាក៏អាចធ្វើវាបានហើយអ្នកណាក៏គួរតែធ្វើដែរអាទិត្យគឺជាផ្លូវមេឃពោពេញដោយផ្កាយដែលយើងអ្នកប្រាជ្ញតែងតែសម្លឹងមើលចុងក្រោយគឺដើមឈើឬនឹងដីនៅក្រោមជើងរបស់យើងពួកវាជាភាគីពីរនៃកាក់ដូចគ្នាហើយទាំងពីរគឺមិនអាចខ្វះបានល្អទាំងសងខាងនៃកាក់ដូចគ្នាពិតជាមិនអាចខ្វះបានទាំងពីរ
ខ្ញុំគិតថាលេង The Academy បង្រៀនអ្នកពីវិធីសាស្ត្រសរសេរនិងជំនាញប្រឡងនិងមានសំណាងគ្រប់គ្រាន់ចិត្តរបស់អ្នកទូលំទូលាយជាងអ្វីដែលយើងគិតទៅទៀតហើយអ្នកឃើញកាន់តែឆ្ងាយទៅទៀត William ខ្ញុំមកថ្ងៃនេះមិនមែនគ្រាន់តែមកជួបអ្នកទេប៉ុន្តែសម្រាប់បញ្ហាដ៏ធំមួយទាក់ទងនឹងអនាគតរបស់អ្នកប៉ុន្តែខ្ញុំមិននៅទីនេះដើម្បីពិភាក្សាអំពីអត្ថបទរបស់អ្នកទេប៉ុន្តែច្បាប់សម្រាប់ការប្រឡងខេត្តវាគឺជាពិភពលោកដាច់ដោយឡែកពីការប្រឡងថ្នាក់ខេត្តការប្រឡងនៅខេត្តនេះប្រឡងបានតែខេត្តមួយប៉ុណ្ណោះប៉ុន្តែការប្រឡងថ្នាក់ខេត្តគ្រប់ដណ្ដប់លើទាំងអស់ខេត្ត Westlake សូម្បីតែមានទេពកោសល្យដ៏អស្ចារ្យរបស់អ្នកក៏ដោយអ្នកមិនត្រូវធ្វេសប្រហែសឡើយអ្នកពិនិត្យកាន់តែសំខាន់សម្រាប់ការប្រឡងខេត្តនេះអ្នកត្រួតពិនិត្យសំខាន់គឺអភិបាលនៃ Westlake អភិបាលរដ្ឋ Shaw យ៉ាងពិតប្រាកដអភិបាលរដ្ឋ Shaw មកពី Imperial Academy អាហារូបករណ៍របស់គាត់ពិតជាល្អឥតខ្ចោះចំណង់ចំណូលចិត្តដ៏ធំបំផុតរបស់គាត់ក្នុងជីវិតគឺភូមិសាស្ត្រនិងកំណត់ចំណាំជាក់ស្ដែងរបស់រដ្ឋស្ដីពីដីធ្លីនិងទន្លេកំណត់ត្រានៃការសង្កេតការបរទេសកំណត់ហេតុនៃរដ្ឋប្រវេណីសៀវភៅផ្សេងដែលខ្ញុំបានអានក្នុងខែនេះតើពិតជាអ្វីដែលខ្ញុំត្រូវការមែនទេសំណួរសម្រាប់ការប្រឡងខេត្តនេះទំនងជានឹងលើសពីសៀវភៅទាំង4ក្បាលនិងថ្នាក់5ដែលពួកគេនឹងទាញយកពីប្រភពផ្សេងគ្នាការដឹកជញ្ជូនគ្រាប់ធាតុជាតិរួមបញ្ចូលគ្នាអំបិលនិងជាតិដែកទៅជាសំណួរជាក់ស្ដែងប៉ុន្តែនោះមិនមែនទាំងអស់ទេគាត់ឲ្យតម្លៃលើភាពជាក់ស្ដែងហើយស្អប់ការនិយាយទេអត្ថបទរបស់អ្នកមិនគួរមានអត្ថន័យជ្រាលជ្រៅឬពោពេញដោយភាពទេពេកនោះទេពាក្យពេចន៍ដ៏ផ្អែមល្ហែមទៅកាន់អភិបាលរដ្ឋ Shaw អត្ថបទបែបនេះគ្មានតម្លៃតតែសោះសូមអរគុណចំពោះការណែនាំរបស់អ្នកក្រោកឡើងក្មេងប្រុសទីក្រុងក្រវីកង្ហាថ្នមខ្ញុំគ្រាន់តែឲ្យតម្លៃទេពកោសល្យរបស់អ្នកញឹមដាក់ព្រះសង្ឃខ្ញុំមិនអាចទ្រាំឃើញត្បូងដូចអ្នកបានទេគ្រូរបស់យើងលេងភ្លេងគូដោយរីករាយមិនចាំបាច់ប្រើស្គរគ្រាប់ទេលោកម្ចាស់វាយឺតពេលហើយអ្នកបានមកឆ្ងាយណាស់ដូច្នេះអ្នកពិតជាត្រូវតែស្នាក់នៅញ៉ាំអាហារពេលល្ងាចមុនពេលអ្នកចាក់ចេញទេអរគុណឥឡូវនេះមិនចាំបាច់ទេព្រោះយើងបាននិយាយរឿងអាជីវកម្មរួចហើយខ្ញុំពិតជាគួរតែត្រឡប់ទៅវិញហើយខ្ញុំនឹងមិនដាក់បន្ទុកលើគ្រួសាររបស់អ្នកទេលោក Carter អ្នកត្រូវតែស្នាក់នៅខ្ញុំនៅតែមានសំណួរជាច្រើនហើយខ្ញុំចង់សុំការណែនាំពីអ្នកវាគ្រាន់តែជាអាហារសាមញ្ញមួយប៉ុណ្ណោះសូមកុំបដិសេធផ្ដល់ឱកាសឲ្យខ្ញុំបង្ហាញការគោរពរបស់ខ្ញុំចាប់តាំងពី William ទូចខ្ញុំគិតថាខ្ញុំនឹងរំខានអ្នកនៅថ្ងៃនេះហើយស្នាក់នៅញ៉ាំអាហារពេលល្ងាចនោះពិតជាអស្ចារ្យណាស់លោកអ្នកនិង William បន្តជេរគ្នាខ្ញុំនឹងទៅយកឪពុករបស់គាត់ហើយឲ្យគាត់ទៅផ្សារទិញសាច់គោល្អខ្លះនិងអង្ករល្អយើងត្រូវតែប្រព្រឹត្តចំពោះអ្នកឲ្យបានល្អនៅយប់នេះលោកស្រី John James ក៏ជាត្បូងដ៏មានតម្លៃដែលលាក់កំបាំងផងដែរប្រសិនបើអ្នកមានឆន្ទៈខ្ញុំរីករាយនឹងបង្រៀនគាត់ឲ្យអាននិងសរសេរផងដែរគ្រូអង្គុយចុះមិនអាក្រក់ទេអ្នកបានប្រសើរឡើងច្រើនហើយអត្ថបទនេះមានគោលគំនិតជ្រាលជ្រៅភស្តុតាងលម្អិតនិងការសន្និដ្ឋានជាក់ស្ដែងខ្លាំងវាបង្ហាញថាពាក្យរបស់ខ្ញុំពីមុនពិតជាលេចលង់ក្នុងចិត្តប៉ុន្តែអក្សរផ្ចង់នេះការវាយរបស់អ្នកមានស្ថិរភាពនិងមានរចនាសម្ព័ន្ធល្អជាពិសេសនៅវេនទាំងនេះសម្ពាធគឺល្អឥតខ្ចោះអ្នកណាដែលមិនដឹងនឹងគិតថារចនាប័ទ្មអក្សរផ្ចង់ Claremont នេះត្រូវបានធ្វើឡើងដោយអតីតយុទ្ធជន10ឆ្នាំតើអ្នកណានឹងគិតដូច្នេះសរុបមកអ្នកទើបតែវឹកហាត់បាន2ខែប៉ុណ្ណោះទេពកោសល្យបែបនេះពិតជាគួរឲ្យច្រណែនណាស់ជាមួយនឹងទេពកោសល្យបែបនេះរួមផ្សំជាមួយនឹងការសរសេរអក្សរផ្ចង់ដែលនឹងធ្វើឲ្យអ្នកប្រឡងចាប់អារម្មណ៍អ្នកនឹងប្រឡងជាប់ខេត្តខ្ញុំមិនធ្វើឲ្យអ្នកខកចិត្តទេលោកអើយសិស្សយកចិត្តទុកដាក់ការប្រឡងខេត្តចិត្តមកដល់ហើយពីព្រោះដំណើរនេះវែងឆ្ងាយសាលាបានរៀបចំសម្រាប់អ្នកទាំងអស់គ្នាជាបន្ទាន់William ខ្ញុំបានរៀបចំអ្វីគ្រប់យ៉ាងរួចរាល់ហើយខាងក្រោមនេះជាសម្លៀកបំពាក់5ឈុតខ្ញុំបានធ្វើឲ្យពួកគេទាំងអស់ថ្មីស្រឡាងនិងសៀវភៅដែលអ្នកចូលចិត្តមួយចំនួនដើម្បីអានតាមផ្លូវនៅទីនេះមានកន្ទុយប្រាក់ចំនួន20យកវានៅពេលអ្នកជាប់គាំងអ្នកនឹងត្រូវការលុយសម្រាប់អ្វីគ្រប់យ៉ាងកុំក្រអឺតក្រទមចំណាយអ្វីដែលអ្នកត្រូវការដើម្បីថែរក្សាខ្លួនឯងឲ្យបានល្អម៉ាក់តើអ្នកកំពុងធ្វើអ្វីអ្នកនៅក្មេងពេកក្នុងការទទួលយកវាកុំឲ្យភ្លឺហើយប៉ះផ្កាយឡើយដេរប្រាក់ក្នុងសម្លៀកបំពាក់របស់អ្នកហើយការរក្សាវាឲ្យជិតគឺមានសុវត្ថិភាពបំផុតក្នុងករណីមានអ្វីមួយកើតឡើងនៅតាមផ្លូវឬចោរតូចតាចខ្លះព្យាយាមឆក់វាទាន់ពេលវេលានៅពេលអ្នកទៅដល់ Westlake កុំគ្រាន់តែផ្ដោតលើការលាក់បាំងការគំរាមកំហែងនៅក្នុងសម្លៀកបំពាក់របស់អ្នកនិងសុខភាពរបស់អ្នកជិតដល់ពេលហើយខ្ញុំនឹងនឹកក្រុមរថយន្តក្រុងប្រសិនបើខ្ញុំមិនចាក់ចេញទៅមុខទៀតត្រូវប្រយ័ត្ននៅលើដងផ្លូវWilliam ធំពេញវ័យហើយគាត់ត្រូវតែមើលពិភពលោកកុំបារម្ភលោកគ្រូអ្នកគ្រូមកពីសាលា London Academy នៅជាមួយគាត់រួមជាមួយអ្នកយាមទាំងអស់នោះគាត់នឹងមានសុវត្ថិភាពនិងមានសុខភាពល្អក្នុងរយៈពេល3ថ្ងៃអ្នកនឹងចូលទៅក្នុងបន្ទប់ប្រឡងចងចាំថាត្រូវអនុវត្តតាមច្បាប់ខេត្ត Westlake ខ្ញុំមកដល់ហើយនេះមិនមែនជាការពិនិត្យឡើងវិញទេវាកំពុងកែលម្អ
ធ្វើឲ្យចំណេះដឹងរបស់ខ្ញុំទាំងអស់คล้ายជាដាវមុតស្រួចបំផុតបង្ហាញអ្វីគ្រប់យ៉ាងដែលអ្នកបានរៀនហើយទុកអ្វីដែលនៅសល់ទៅឋានសួគ៌សូមឲ្យការប្រឡងចាប់ផ្ដើមខ្យល់មីសបក់បោកមកុដយាយច្រៀងមិនមែនអំពីមេឃរដូវស្លឹកឈើជ្រុះទេពេជ្ររបស់ខ្ញុំលាតសន្ធឹងហួសពីកំពូលភ្នំពាក្យសម្ដីរបស់ខ្ញុំធ្វើឲ្យ Phonics ខ្ពស់ឡើងខ្ញុំនឹងទាមទារលរនៃព្រះចាស់នៅលើផ្លូវដែលមានពុកសេះរបស់ខ្ញុំនឹងហើគុំវិនិច្ឆ័យអ្នកប្រាជ្ញដ៏រៀបទៀបរបស់ខ្ញុំឥឡូវនេះថ្ងៃនេះដ៏អស្ចារ្យបំផុតតើខ្ញុំលឿនម្លេះតើគាត់គ្រាន់តែមានទំនុកចិត្តបែបនេះឬក៏គាត់បោះបង់ចោលកំណាព្យឲ្យនេះនិយាយច្រើនណាស់ទំនុកចិត្តដែលបង្កើតឡើងដោយផ្អែកលើទេពកោសល្យដាច់ខាតលើទំនុកចិត្តដែលបង្កើតឡើងនៅលើទេពកោសល្យដាច់ខាតទំនុកចិត្តតើវាជាអ្វីក្មេងម្នាក់នេះពិតជាមានទេពកោសល្យខ្លាំងណាស់កំណាព្យរបស់គាត់ពោពេញដោយស្មារតីគាត់ច្បាស់ជាមានគោលបំណងក្លាយជាអ្នកប្រាជ្ញកំពូលមុខដែលមិនស្គាល់ជាក់ស្ដែងមិនមែនមកពីខេត្ត Westlake ទេតើលទ្ធផលនៃឆ្នាំនេះអាចត្រូវបានផ្លាស់ប្ដូរដែរឬទេដោយយុវជនមិនស្គាល់មុខម្នាក់អ្វីដែលពិតជាសម្រេចលើចំណាត់ថ្នាក់គឺអត្ថបទគោលនយោបាយចុងក្រោយបន្តល្បាតគុំរំខានបេក្ខជនខេត្ត Westlake មានប្រជាជនច្រើនប៉ុន្តែដីស្រែចម្ការតិចតួចនៅតុលាការក្រុមមួយលើកកម្ពស់យ៉ាងខ្លាំងដល់ការដឹកជញ្ជូនតាមប្រឡាយខណៈពេលដែលមួយទៀតជំរុញឲ្យលើកបំរាមលើការធ្វើដំណើរតាមសមុទ្រប្រធានបទនេះធ្វើឲ្យអ្នកទាំងពីរប្រឈមមុខនឹងគ្នាបង្ខំបេក្ខជនឲ្យធ្វើជម្រើសមួយឬមួយប៉ុន្តែប្រធានបទនេះត្រូវបានរៀបចំឡើងសម្រាប់ខ្ញុំការដឹកជញ្ជូនតាមប្រឡាយនិងក្រុមសមុទ្រតើពួកគេពិតជាមិនឆប់គ្នាមែនទេដោយមានប្រឡាយជាឆ្អឹងខ្នងនិងផ្លូវសមុទ្រជាស្លាបមានតែពេលនោះទេទើបអាចរក្សាបាននូវវិបុលភាពពិតប្រាកដខ្ញុំមិនជ្រើសរើសទេខ្ញុំចង់ទាំងពីរការជែកវែកញែកអំពីព្រែកជីកតូនិងសមុទ្រមិនមែនជាការជែកវែកញែកអំពីគុណសម្បត្តិនិងគុណវិបត្តិទេប៉ុន្តែជាជំរើសនៃខ្លឹមសារនិងមុខងារខ្ញុំជឿថាការដឹកជញ្ជូនតាមប្រឡាយគឺជាខ្សែបន្ទាត់មេរីឌៀនរបស់ប្រទេសនិងការដឹកជញ្ជូនតាមសមុទ្រគឺជាឈាមរបស់ប្រជាជនមេរីឌៀនធានាគ្រឹះខណៈពេលដែលខ្សែឈាមធ្វើឲ្យរាងកាយមានភាពរងរវើកទាំងពីរនេះមិនផ្ទុយគ្នាទេប៉ុន្តែផ្ដល់ផលប្រយោជន៍ទៅវិញទៅមកខ្លួនមួយស្លាប់ពីរសេចក្តីថ្លែងការណ៍ដ៏ក្លាហានមួយខណៈពេលដែលអ្នកផ្សេងទៀតកំពុងស្វែងរកចម្លើយមួយឬមួយទៀតក្មេងម្នាក់នេះតែម្នាក់គត់ដែលបង្វិលក្តារតាំងពីដើមមកដោយមើលពីលើអាកាសលោកបញ្ជាក់ពីទូនីតិរបស់ប្រឡាយបង្ហាញពីភាពអាម៉ាស់របស់ខ្លួនមកលើប្រជាជនបន្ទាប់មកប្រើតម្លៃក្របធញ្ជាតិពាណិជ្ជកម្មនិងកំណត់ទ្រព្យដើម្បីវិភាគក្រុមសមុទ្រការលើកកម្ពស់ការយល់ដឹងរបស់គាត់គឺហួសពីអ្នកប្រាជ្ញធម្មតាលិខិតអនុញ្ញាតដឹកជញ្ជូនរបស់ការិយាល័យពាណិជ្ជកម្មសមុទ្រពន្ធគេការគ្រប់គ្រងខ្លួនឯងរបស់ពាណិជ្ជករនិងសមាគមពាណិជ្ជកម្មមហាសមុទ្រនេះមិនមែនជាអត្ថបទរបស់សិស្សទេនេះមានន័យសម្រាប់អធិបតេយ្យឲ្យភាពសេចក្តីថ្លែងការណ៍មួយដើម្បីផ្លាស់ប្ដូរគោលនយោបាយរបស់ Great Aval ប្រសិនបើព្រែកនិងសមុទ្ររួបរวมគ្នាក្នុងរយៈពេល10ឆ្នាំទ្រព្យសម្បត្តិភាគអាគ្នេយ៍នឹងគ្របដណ្ដប់លើ Avalon ដ៏អស្ចារ្យក្មេងម្នាក់នេះត្រូវបានកំណត់សម្រាប់ភាពអស្ចារ្យអភិបាល Westlake និងទេសភាពអក្សរសាស្ត្រនៃទាំងអស់ Jurgen នឹងត្រូវបានសរសេរឡើងវិញទាំងស្រុងដោយគាត់តើភាពចលាចលនោះជាអ្វីគាត់វាមកភ្លាមចក្ខុវិស័យដ៏អស្ចារ្យបែបនេះហួសពីការយល់ដឹងរបស់សិស្សធម្មតាម្នាក់ចក្ខុវិស័យនិងភាពក្លាហានបែបនេះសូម្បីតែអ្នកប្រាជ្ញធំក៏អាចខ្វះបានដែរបទបញ្ញត្តិសមាគមចែកចាយពន្ធនេះដោយគិតគូរពីពេលវេលាដ៏ខ្លីរបស់គាត់ដើម្បីគិតគាត់បានសរសេរអត្ថបទ1000ពាក្យនេះពាក្យនីមួយគឺអស្ចារ្យតើយុវជននេះពូកែខាងអ្វីដូចដែលរំពឹងទុកគាត់គ្រាន់តែជាកសិករធម្មតាម្នាក់គាត់ទើបតែមានសំណាងក្នុងការប្រឡងថ្នាក់ខេត្តប្រធានបទនៃអត្ថបទគោលនយោបាយគឺស្មុគស្មាញពេកក្មេងជនបទមិនអាចឡើងដល់ឆាកធំបានឡើយអស់ពេលហើយបេក្ខជនទាំងអស់ឈប់សរសេរភ្លាមអ្នកត្រួតពិនិត្យការបញ្ជាទិញរបស់ខ្ញុំចុះទៅទីនោះឥឡូវនេះរក្សាសណ្ដាប់ធ្នាប់នៅក្នុងសាលគ្មានបេក្ខជនណាម្នាក់ត្រូវបានអនុញ្ញាតឲ្យសរសេរពាក្យផ្សេងទៀតទេឈប់សរសេរដោយដៃទេអ្នករំលោភនឹងត្រូវចោទប្រកាន់ពីបទក្លែងបន្លំត្រូវបានដកហូតកិត្តិយសទាំងអស់និងហាមឃាត់មិនឲ្យកាន់តំណែងអស់មួយជីវិតសូមលោកផ្ដល់ឲ្យខ្ញុំមួយផ្លែតទៀតការងារក្នុងជីវិតរបស់ខ្ញុំគឺស្ថិតនៅក្នុងអត្ថបទនេះសូមលោកម្ចាស់មេត្តាករុណាខ្ញុំនៅសល់តែប៉ុន្មានបន្ទាត់ទៀតប៉ុណ្ណោះដើម្បីសរសេរនេះជាការប្រឡងអធិរាជខូខើបំផុតផ្លូវដ៏យុត្តិធម៌បំផុតឆ្ពោះទៅរកវឌ្ឍនភាពនៅក្នុងលោកនេះគ្មានសេចក្តីមេត្តាករុណាតតែសោះការប្រឡងជាប់ខេត្តគឺជារឿងខ្លីមួយសំណួរតែមួយគត់គឺថាតើខ្ញុំនឹងក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេអត់លោកម្ចាស់ប្រហែលជាមិនដឹងទេប៉ុន្តែលោក William ដែលជាមេដឹកនាំខេត្តតាក់ប៊ិចរបស់គាត់ចុះក្នុងរយៈពេលតិចជាង2ម៉ោងអត្ថបទគោលនយោបាយទាំងអស់គឺនិយាយអំពីព្រឹត្តិការណ៍បច្ចុប្បន្នតើក្មេងប្រុសជនបទអាចសរសេរវាដោយរបៀបណា William តើអ្នកពិតជាបានប្រកល់ការធ្វើតេស្តរបស់អ្នកមុនមែនឬខ្ញុំទើបតែធ្វើបានល្អបំផុតហើយលោកគ្រូថ្ងៃនេះខ្ញុំបានកាត់ច្រើនណាស់វាពិតជាគួរឲ្យធុញទ្រាន់ណាស់លោក Carter កម្រិតបេក្ខជនឆ្នាំនេះហាក់ដូចជាមិនខុសពីឆ្នាំមុនទេឯកសារនេះគួរឲ្យចាប់អារម្មណ៍ណាស់ការសរសេរដោយដៃតែម្នាក់ឯងគឺគួរឲ្យកត់សម្គាល់
មើលចលនាទាំងនេះឲ្យចាស់ទុំប៉ុន្តែរាវខ្លាំងណាស់ដែលយុវជនធម្មតាមិនអាចសរសេររឿងនេះបានសូមពិនិត្យមើលការសរសេរតាមទូរស័ព្ទវាត្រឹមត្រូវទាំងអស់ពិតជាគ្មានកំហុសសូម្បីតែមួយមូលដ្ឋានគ្រឹះដ៏រឹងមាំបែបនេះបង្ហាញពីការខិតខំប្រឹងប្រែងប្រចាំថ្ងៃរបស់គាត់ស្លាប់មាសគោមកុដជេតទឹកថ្នាំហូរដូចមេឃរដូវស្លឹកឈើជ្រុះជក់របស់គាត់បោះហួសពីភ្នំពាក្យសម្ដីរបស់គាត់សាងសង់ពន្លាដ៏អស្ចារ្យមិនគួរឲ្យជឿពិតជាមិនគួរឲ្យជឿគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតនេះមិនមែនជាកំណាព្យឲ្យយុវវ័យទេវាជាស្នាដៃរបស់ម្ចាស់ស្មារតីក្លាហានបែបនេះការវាយដ៏មានឥទ្ធិពលបែបនេះពិតជាពោពេញដោយភាពរឹងមាំរបស់យុវវ័យលើសពីអ្នកប្រាជ្ញកម្ពុជាម្នាក់ប្រសិនបើអ្នកសួរខ្ញុំជាមួយនឹងទេពកោសល្យនិងមហិច្ឆតាបែបនេះ Kate Westlake របស់យើងពិតជាអាចបង្កើតអ្នកប្រាជ្ញជើងឯកម្នាក់សម្ភារៈសិក្សាជើងឯកឆ្នាំនេះជើងឯកពិតប្រាកដសម្ភារៈសិក្សាការជែកវែកញែកអំពីព្រៃជីកតូននិងសមុទ្រមិនមែននិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនោះទេប៉ុន្តែខ្លឹមសារនិងប្រយោជន៍ខ្ញុំសូមលើកឡើងថាប្រឡាយទឹកគឺជាក្របខ័ណ្ឌរបស់ប្រទេសជាតិនិងផ្លូវសមុទ្រគឺជាសរសៃឈាមជីវិតរបស់ប្រជាជនក្របខ័ណ្ឌនេះធានាសុវត្ថិភាពស្នូលខណៈពេលដែលឈាមជួយទ្រទ្រង់រាងកាយទាំងពីរមិនឆ្លោះប្រកែកគ្នាទេប៉ុន្តែបំពេញគ្នាទៅវិញទៅមកស្លាប់ពីនៃរាងកាយតែមួយអ្នកប្រាជ្ញជើងឯកទេនេះជាសម្ភារៈរបស់នាយករដ្ឋមន្ត្រីគាត់ជាសម្ភារៈនាយករដ្ឋមន្ត្រីលោក Carter នេះជាបញ្ហាធ្ងន់ធ្ងរណាស់យើងត្រូវរាយការណ៍ទៅអភិបាលជាបន្ទាន់សម្រាប់គាត់ដើម្បីសម្រេចចិត្តសុភាពបុរសប្រមូលឯកសារប្រឡងទាំងអស់ភ្លាមតាមដានពួកគេយ៉ាងតឹងរ៉ឹងខ្ញុំនឹងទៅជួបអភិបាលខេត្តដោយខ្លួនឯងលោក Fenton Carter ជាប្រធានអ្នកពិនិត្យតើអ្នកហ៊ានបំពានច្បាប់ក្នុងពេលដាក់ពិន្ទុដោយរបៀបណាចាក់ចេញពីបន្ទប់ដាក់ពិន្ទុហើយយកក្រដាសប្រឡងចេញសូមអភិបាលខេត្តមើលផងខ្ញុំអាចធានាបានថានេះគឺជាអ្នកប្រាជ្ញកម្ពុជានៃការប្រឡងនេះហើយប្រហែលជាថ្ងៃណាមួយក្រដាសនេះថែមទាំងអាចជួយអ្នកឲ្យរីកចម្រើនយ៉ាងខ្លាំងទៀតផងចូលរួមជាមួយគណៈរដ្ឋមន្ត្រីហើយគោរពឈ្មោះរបស់អ្នក Benton Carter អនុញ្ញាតឲ្យការដាក់ចំណាត់ថ្នាក់គ្មានទីបញ្ចប់ទាំងអស់នេះទៅក្បាលរបស់អ្នកទាំងស្រុងប្រសិនបើ Kate Westlake ពិតជាមានទេពកោសល្យដកម្រមែនតើអ្នកណាអាចនាំខ្ញុំចូលទៅក្នុងគណៈរដ្ឋមន្ត្រីបានហេតុអ្វីបានជាព្រះមហាក្សត្ររំខានបញ្ជូនខ្ញុំពីរាជធានីដើម្បីគ្រប់គ្រងរឿងនេះត្រូវមានសុជីវធម៌ក្នុងនាមជាអ្នកពិនិត្យដ៏សំខាន់បាត់បង់ភាពស្ងប់ស្ងាត់បែបនេះគួរឲ្យអាម៉ាស់ណាស់យកវាមកទីនេះទឹកថ្នាំងងឹតដូចទីលានស្នាមដាច់គ្មានយុវជនធម្មតាណាអាចសរសេររឿងនេះបានទេការចម្លងដ៏ល្អឥតខ្ចោះមិនមែនជាកំហុសតែមួយទេវាបង្ហាញពីការលះបង់ពិតប្រាកដរបស់គាត់ចំពោះការសិក្សាខ្យល់ពណ៌មាសបក់បោកត្បូងពេជ្រទឹកថ្នាំហូរដូចមេឃរដូវស្លឹកឈើជ្រុះគុំចំអកឲ្យអាវផាយដ៏រាបទាបនៅថ្ងៃនេះគាត់ឈរនៅកំពូលការក្លែងបន្លំដ៏អស្ចារ្យមិនមែនជាអាវផាយដ៏រាបទាបនោះទេថ្ងៃនេះគាត់ឈរនៅកំពូលនេះគឺលើសពីគ្រាន់តែជាកំពូលនេះច្បាស់ណាស់ថាជាទេពកោសល្យគ្មានគូប្រៀបដែលលើសពីអ្នកដទៃទាំងអស់ការជែកវែកញែកអំពីព្រៃជីកតូននិងសមុទ្រមិនមែននិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនោះទេវានិយាយអំពីខ្លឹមសារនិងមុខងារខ្ញុំជឿថាប្រឡាយទឹកគឺជាខ្សែបន្ទាត់នៃប្រទេសជាតិនិងផ្លូវសមុទ្រដែលជាសរសៃឈាមជីវិតរបស់ប្រជាជនមេរីឌៀនធានាគ្រឹះខណៈពេលដែលឈាមជីវិតធ្វើឲ្យរាងកាយមានចលនាពួកគេមិនឆ្លោះប្រកែកគ្នាទេប៉ុន្តែបំពេញគ្នាទៅវិញទៅមកស្លាប់ពីនៃរាងកាយតែមួយដែលមានក្រដាសប្រឡងនេះនាំគាត់មកទីនេះភ្លាមខ្ញុំចង់ជួបគាត់ផ្ទាល់ណាស់លោកឈ្មោះរបស់គាត់គឺ William Farmer គាត់មកពីស្រុក Riverdale ខេត្ត Lakeside ហើយគាត់គឺជាអ្នកប្រាជ្ញកម្ពុជាប្រចាំខេត្តឆ្នាំនេះខ្ញុំហ៊ាននិយាយថាប្រសិនបើអត្ថបទនេះទៅដល់រាជធានីអធិរាជហើយត្រូវបានអានដោយព្រះមហាក្សត្រភ្លេចអំពីអ្នករកគ្រាប់បាល់បានច្រើនជាងគេរបស់ខេត្តសូម្បីតែខ្លាយជានាយករដ្ឋមន្ត្រីក៏ងាយស្រួលសម្រាប់គាត់ដែរអត្ថបទនេះពិតជាមិនធម្មតាមែនទោះយ៉ាងណាក៏ដោយតើអ្នកយល់ទេអត្ថបទគោលនយោបាយនេះមានប្រវែងត្រឹមតែ1,000 ពាក្យប៉ុណ្ណោះពាក្យ1,000អាចបង្ហាញពីគំនិតសំខាន់និងបង្ហាញសារសំខាន់ប៉ុន្តែដើម្បីរស់រានមានជីវិតនៅក្នុងតុលាការហើយបង្ហាញវាទៅព្រះមហាក្សត្រឲ្យបានត្រឹមត្រូវវាទូទៅពេកហើយប្រសិនបើយើងដាក់ស្នើវាឥឡូវនេះអធិការបតីវ័យក្មេងប្រកាសជានឹងស្ទាក់ចាប់វាបន្ទាប់មកអ្នកគ្រាន់តែត្រូវការកែសម្រួលវាពលាស្នាដៃពង្រីកប្រវែងហើយទាមទារកិត្តិយសជារបស់ខ្លួនបន្ទាប់មកគាត់នឹងបង្ហាញវាទៅព្រះមហាក្សត្រដើម្បីទទួលបានការពេញចិត្តពីគាត់អ្នកពិតជាត្រឹមត្រូវណាស់អភិបាលខេត្តខ្ញុំរំភើបពេកមិនបានគិតឲ្យចប់ផងសូមអភ័យទោសឲ្យខ្ញុំផងតើវាមិនមែនជាកំហុសដ៏គួរឲ្យភ័យខ្លាចទេរឿងបែបនេះគឺជាអ្វីដែលខ្ញុំមិនអាចអនុញ្ញាតបានទេពកោសល្យដ៏អស្ចារ្យបែបនេះមិនត្រូវប្រើដោយមនុស្សអាក្រក់បែបនេះទេអត្ថបទនឹងត្រូវបានដាក់ជូនជាក់ជាមិនខានប៉ុន្តែយើងមិនអាចអនុញ្ញាតឲ្យអធិការបតីវ័យក្មេងទទួលយកកិត្តិយសនោះទេកុំឲ្យតែប្រើវាជាលេសដើម្បីកំទេចគូប្រជែងរបស់គាត់អីជាមួយនឹងការយល់ដឹងបច្ចុប្បន្នរបស់គាត់តើគាត់អាចពង្រីកនិងកែលម្អអត្ថបទនេះបានទេដើម្បីធ្វើឲ្យវាកាន់តែជាក់ស្ដែងនិងគួរឲ្យជឿជាក់យល់ពីអភិបាលដ៏អស្ចារ្យយក token ផ្លូវការរបស់ខ្ញុំទៅ London Academy ក៏ឲ្យសិស្ស William Farmer នាំគាត់ទៅការិយាល័យអភិបាលក្រុងភ្លាមត្រូវប្រកាសថាមិនមានការពន្យាពេលសូមអភ័យទោសលោក Shaw តើ William ណែណាអភិបាលបានបញ្ជាឲ្យនាំគាត់ទៅការិយាល័យភ្លាមសូមទោសមន្ត្រីតើ William បានធ្វើអ្វីខុសទេមិនមែនតតែសោះអភិបាលរដ្ឋស្នើសុំវត្តមានរបស់គាត់ជាបន្ទាន់សូមព័ត៌មានលម្អិតផងខ្ញុំក៏មិនប្រកាសដែរសូមកុំពន្យាពេលលោក Shaw ស្វែងរកគាត់ភ្លាមហើយប្រញាប់ទៅរក William មនុស្សគ្រប់គ្នាចេញទៅក្រៅហើយរកគាត់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានអ្នកត្រូវតែនាំ William មកវិញអភិបាលបានកោះហៅអ្នកមកជាមួយខ្ញុំទៅការិយាល័យយ៉ាងលឿន
ខ្ញុំឈ្មោះ William ជំរាបសួរអភិបាលរដ្ឋជំរាបសួរលោក Carter អត្ថបទរបស់អ្នកស្ដីពីការកែតម្រង់អាណាចក្រអ្នកណាបង្រៀនអ្នកឲ្យសរសេរវាឬអ្នកសរសេរវាទាំងអស់ដោយខ្លួនឯងចុះបើខ្ញុំសរសេរវាតែម្នាក់ឯងវិញហើយចុះបើមានអ្នកណាបង្រៀនខ្ញុំវិញចម្លើយដ៏ក្លាហានមួយប្រសិនបើមាននរណាម្នាក់បង្រៀនអ្នកគ្រាន់តែប្រាប់យើងទេពកោសល្យបែបនេះមិនគួរលាក់ទុកនៅជនបទទេប៉ុន្តែប្រសិនបើអ្នកសរសេរវាតែម្នាក់ឯងនោះកាន់តែល្អជាងនេះទៅទៀតអ្នកអាចចែករំលែកអត្ថបទដែលនៅសល់របស់អ្នកពាក្យពីរ 3000នោះមិនអាចគ្រប់ដណ្ដប់យុទ្ធសាស្ត្រទាំងអស់របស់អ្នកបានទេប្រាប់យើងបន្ថែមអំពីពួកគេខ្ញុំក្នុងនាមខ្ញុំជាអភិបាលក្រុង Wesley និងលើជីវិតរបស់ខ្ញុំក្នុងនាមជា Thomas Shaw ធ្វើការសន្យានេះប្រសិនបើទ្រឹស្ដីរបស់អ្នកលើព្រឹត្តិការណ៍បច្ចុប្បន្ននិងយុទ្ធសាស្ត្រអាចគ្រប់គ្រងនិងធានាសុវត្ថិភាពអាណាចក្រខ្ញុំធានាចំពោះអ្នកថានឹងមានកន្លែងមួយក្នុងចំណោមអ្នកប្រាជ្ញកម្ពុជាសូម្បីតែងារជាអ្នកប្រាជ្ញជើងឯកក៏ដោយអាចស្ថិតនៅក្នុងដៃរបស់អ្នកតើអ្នកជាអភិបាលរដ្ឋដ៏ធ្ងន់ធ្ងរមែនទេពាក្យសម្ដីរបស់សុភាពបុរសគឺជាចំណងរបស់គាត់ខ្ញុំស្បោះដោយត្រាផ្លូវការរបស់ខ្ញុំនិងឋានៈទី4របស់ខ្ញុំហេតុអ្វីខ្ញុំត្រូវលេងសើចជាមួយអភិបាលរដ្ឋដែលគ្មានអ្វីដូចអ្នកការរួមបញ្ចូលប្រឡាយនិងសមុទ្រនៅក្នុងអត្ថបទរបស់ខ្ញុំមិនមែនគ្រាន់តែអំពីការប្រើប្រាស់ទាំងពីរក្នុងពេលតែមួយនោះទេវាគឺអំពីការបញ្ជាក់ពីខ្លឹមសារនិងប្រយោជន៍របស់វានិងបំបែករដ្ឋពីឯកជនតើអ្វីទៅជាខ្លឹមសារវាគឺជាមូលដ្ឋានគ្រឹះនៃរដ្ឋស្បៀងអាហារយោធាទាំងអស់ពីតុលាការប្រាក់ខែផ្លូវការនិងក្របធញ្ជាតិសង្គ្រោះត្រូវបានដោះស្រាយដោយប្រឡាយតុលាការគួរតែធានាសុវត្ថិភាពប្រឡាយជីកផ្លូវទឹកនិងព្យាបាលអ្នកបាក់ទុកឲ្យបានល្អធ្វើឲ្យវាមានស្ថិរភាពផ្លូវដែលមានប្រសិទ្ធភាពនិងគ្រប់គ្រងដោយរដ្ឋយ៉ាងពេញលេញនេះធានាបាននូវគ្រឹះបន្ទាប់មកតើអ្វីជាប្រយោជន៍នៃជីវភាពរស់នៅនិងពាណិជ្ជកម្មរបស់ប្រជាជនពាណិជ្ជកម្មដើមសមុទ្រប្រឈមមុខនឹងសមុទ្រដ៏លំបាកចំណេញប៉ុន្តែមានហានិភ័យវាមិនមែនសម្រាប់តុលាការដើម្បីចូលរួមដោយផ្ទាល់នោះទេវាគួរតែត្រូវបានធ្វើឯកជនពីមុខនីយកម្មសម្រាប់ពាណិជ្ជករទាំងអស់អ្វីដែលតុលាការត្រូវធ្វើមិនមែនប្រកួតប្រជែងដើម្បីប្រាក់ចំណេញទេប៉ុន្តែការកំណត់ច្បាប់បាគយនិងការប្រមូលពន្ធទាញយកទ្រព្យសម្បត្តិសកលលោកដើម្បីពង្រឹងរដ្ឋនិងប្រជាជននេះបង្កើតទ្រព្យសម្បត្តិសាធារណៈនិងឯកជនត្រូវបានបំបែកចេញពីគ្នាខ្លឹមសារនិងប្រយោជន៍គឺខុសគ្នានិយាយបានល្អប៉ុន្តែនៅក្នុងអត្ថបទរបស់អ្នកបានលើកឡើងការរារាំងប្រាក់ចំណេញនិងជំរុញឲ្យមនុស្សប្រថុយប្រថានទោះបីជានេះមានន័យល្អឥតខ្ចោះក៏ដោយការគំរាមកំហែងពីចៅសមុទ្របានធ្វើឲ្យយើងមានបញ្ហាអស់ជាច្រើនជំនាន់មកហើយកង្វល់របស់អ្នកអភិបាលកើតចេញពីការប្រៀបធៀបពាណិជ្ជករជាមួយចៅសមុទ្រអ្នកគិតថាកប៉ាល់ដឹកទំនិញកាន់តែច្រើននឹងនាំឲ្យមានចៅសមុទ្រកាន់តែច្រើនប៉ុន្តែតាមទស្សនៈរបស់ខ្ញុំពួកគេពិតជាស្រូវរមែងស្លាប់មែនចៅសមុទ្រទាំងនេះនៅលើសមុទ្រតើពួកគេប្លន់យកអ្វីតើវាមិនមែនជាកប៉ាល់ពាណិជ្ជកម្មទាំងនោះដែលកំពុងជួញដូរនៅជុំវិញនោះទេអ្នកដែលប្រាថ្នាចង់បានសន្តិភាពនៅសមុទ្រនិងផ្លូវសុវត្ថិភាពបំផុតមិនមែនតុលាការទេតែជាឈ្មួញដែលបានដាក់ជីវិតនិងទ្រព្យសម្បត្តិរបស់ពួកគេលើកប៉ាល់របស់ពួកគេចៅសមុទ្រកំពុងកាត់ផ្តាច់ពាណិជ្ជករទាំងអស់ជីវភាពរស់នៅដូច្នេះយុទ្ធសាស្ត្ររបស់ខ្ញុំហៅថាការប្រើប្រាស់ពាណិជ្ជករដើម្បីគ្រប់គ្រងពាណិជ្ជករតាមពិតទៅកំពុងប្រើប្រាស់ពួកវាដើម្បីប្រយុទ្ធប្រឆាំងនឹងចៅសមុទ្រតុលាការគ្រាន់តែត្រូវធ្វើរឿង3យ៉ាងប៉ុណ្ណោះដំបូងឡើយត្រូវបង្កើតការិយាល័យពាណិជ្ជកម្មផ្លូវសមុទ្រសម្រាប់លិខិតអនុញ្ញាតជាមួយនឹងឋានៈនេះពួកគេនឹងគូបន្ទាត់រវាងខ្លួនឯងនិងចៅសមុទ្រដែលកំពុងប្លន់ពួកគេក្លាយជាកម្លាំងមួយដែលតុលាការអាចរួបរวมនិងប្រើប្រាស់បានទី2បង្កើតសមាគមពាណិជ្ជកម្មមហាសមុទ្រហើយអនុញ្ញាតឲ្យពួកគេប្រដាប់អាវុធតុលាការនឹងមិនចាំបាច់ចំណាយច្រើនលើកងទ័ពជើងទឹកដ៏ធំសម្បើមនោះទេគ្រាន់តែកំណត់ច្បាប់ច្បាស់លាស់ដែលពាណិជ្ជករសំខាន់ទាំងអស់នៅក្នុងសមាគមត្រូវតែត្រូវនឹងទំហំកងនាវារបស់ពួកគេជាមួយនឹងនាវាអមដំណើរប្រដាប់អាវុធមួយចំនួនជាក់លាក់អ្នកអមដំណើរទាំងនេះនឹងយាមមកប៉ាល់របស់ពួកគេជាធម្មតាហើយនៅពេលដែលចៅសមុទ្រត្រូវបានគេប្រទះឃើញសមាគមអាចរៀបចំការទិញរួមគ្នាដោយខ្លួនឯងវិធីនេះពាណិជ្ជករប្រយុទ្ធនឹងចៅសមុទ្រគឺទាំងពីរកំពុងការពារផ្ទះរបស់ពួកគេនិងសម្រាប់ប្រាក់ចំណេញការលើកទឹកចិត្តរបស់ពួកគេនឹងលើសពីការពិតផ្លូវការដ៏ខ្ជិលច្រអូសទី3ទូនីតិរបស់កងទ័ពជើងទឹកគឺការទប់ស្កាត់គោលបំណងរបស់វាគឺដើម្បីប្រាប់ពាណិជ្ជករនិងចៅសមុទ្រទាំងអស់និងសូម្បីតែប្រជាជាតិភាគខាងត្បូងថាច្បាប់ចុងក្រោយលើសមុទ្រត្រូវបានកំណត់ដោយ Great អាថុលល្អតើជាយុទ្ធសាស្ត្រអ្វីដើម្បីប្រើពាណិជ្ជករប្រឆាំងនឹងចៅសមុទ្រគំនិតដ៏អស្ចារ្យមួយនៃការរារាំងកងទ័ពជើងទឹកខ្ញុំបានធ្វើនយោបាយអស់រយៈពេល20ឆ្នាំហើយខ្ញុំគិតថាខ្ញុំបានឃើញចំណែកនៃទេពកោសល្យដ៏អស្ចារ្យរបស់ខ្ញុំប៉ុន្តែខ្ញុំមិនដែលជួបអ្នកណាដូចអ្នកទេតើអ្នកណាអាចវិភាគរូបភាពធំបានយ៉ាងហ្មត់ចត់បែបនេះហើយប្រាប់ខ្ញុំយ៉ាងមុតមមថាគ្រូរបស់អ្នកតើអ្នកណាជាម្ចាស់ដ៏អស្ចារ្យនេះឲ្យប្រាកដអធិការបតីដែលចូលនិវត្តន៍ឬរដ្ឋមន្ត្រីដែលនៅលីវអ្នកលើកដំកើងខ្ញុំអភិបាលខ្ញុំគ្មានគ្រូដ៏អស្ចារ្យទេខ្ញុំគ្រាន់តែអានសៀវភៅចៃដន្យមួយចំនួនប៉ុណ្ណោះហើយបានបន្ថែមគំនិតព្រៃផ្សៃមួយចំនួនរបស់ខ្ញុំផ្ទាល់ប្រសិនបើទាំងនោះជាគំនិតព្រៃផ្សៃបន្ទាប់មកក៏បាយការផ្លូវការរបស់តុលាការគឺគ្មានអ្វីសោះប៉ុន្តែគ្រាន់តែគូរូបក៏ល្អដែរបើអ្នកមិនប្រាប់ខ្ញុំទេខ្ញុំនឹងមិនបង្ខំអ្នកទេអ្នកប្រហែលជានៅក្មេងប៉ុន្តែចក្ខុវិស័យរបស់អ្នកលើសពីខ្ញុំឆ្ងាយណាស់ត្បូងយេតមិនទាន់កាត់ត្រូវការប៉ះពីម្ចាស់ទេពកោសល្យដ៏អស្ចារ្យដូចអ្នកដែរដោយគ្មានការណែនាំពីអ្នកណែនាំគួរឲ្យអាណិតណាស់ដែលមានអ្នកណែនាំអតិថិជននៃការក្រុងរាជចំនួន3ឥឡូវនេះលោកគ្រូរីជវងវែងគាត់ចូលចិត្តគ្រប់គ្រងទេពកោសល្យវ័យក្មេងជាពិសេសទេពកោសល្យវ័យក្មេងដែលមានជំនាញជាក់ស្ដែងប្រសិនបើអ្នកមានចន្ទៈខ្ញុំនឹងសរសេរសម្បត្តិមួយហើយផ្ញើអ្នកទៅកាន់រាជធានីខ្ញុំសូមណែនាំអ្នកឲ្យធ្វើជាមេវ៉ាន់ជាមួយគាត់ជាគ្រូរបស់អ្នកតំណែងរបស់អ្នកជា Champion Scholar និងជារឿងប្រាកដប្រជាអរគុណចំពោះសេចក្តីសប្បុរសរបស់អ្នកអភិបាលប៉ុន្តែខ្ញុំមិនអាចទទួលយកបានទេហេតុអ្វីខ្ញុំមានការបដិញ្ញាចិត្តជាមុនគ្រូដំបូងរបស់ខ្ញុំលោក Abbott មកពី Farmers Hamlet ហើយខ្ញុំបានធ្វើកិច្ចព្រមព្រៀងមួយគាត់បានបង្រៀនមេរៀនដំបូងដល់ខ្ញុំហើយបានធ្វើឲ្យខ្ញុំក្លាយជាមនុស្សដូចសពថ្ងៃនេះលោក Abbott មកពី Farmers Hamlet ដូច្នេះវាមិនមែនជារឿងចម្លែកទេសម្រាប់គាត់គ្មានឆ្ងល់ទេដែលខ្ញុំគួរតែដឹងតើអ្នកដឹងទេថាអ្នកណាដែលលោក Abbott ចង់ណែនាំអ្នកឲ្យស្គាល់ទេពកោសល្យរបស់អភិបាលរដ្ឋ Lincoln លើសពីខ្ញុំហើយចរិតរបស់គាត់គឺជាគំរូសម្រាប់យើងទាំងអស់គ្នាក្នុងករណីនោះវាហាក់ដូចជាខ្ញុំបានដើរហួសពីសមត្ថភាពប៉ុន្តែ William តើអ្នកគិតថាអ្នកពិតជាត្រូវរងចាំលទ្ធផលមែនទេហើយទទួលបានចំណាត់ថ្នាក់លេខ1អ្នកគួរតែត្រៀមខ្លួនឥឡូវនេះអរគុណលោកអភិបាលដែលបានប្រាប់ខ្ញុំយកសញ្ញាសម្គាល់ផ្ទាល់ខ្លួនរបស់ខ្ញុំវាតំណាងឲ្យសិទ្ធិអំណាចផ្ទាល់របស់ខ្ញុំនៅក្នុងខេត្ត Wesley ជាមួយនឹងសញ្ញាសម្ងាត់នេះអ្នកអាចចូលទៅក្នុងការិយាល័យរដ្ឋាភិបាលណាមួយបានហើយបញ្ជីឆ្មាំដោយគ្មានឧបសគ្គ
គុំទៅឆ្ងាយពេកក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះមានព័ត៌មានលម្អិតជាច្រើននៅក្នុងអត្ថបទរបស់អ្នកថាខ្ញុំនៅតែត្រូវការដំបូន្មានរបស់អ្នកយល់ហើយលោកម្ចាស់អភិបាលក្មេងប្រុសនេះក្មេងប្រុសម្នាក់នេះត្រូវតែអស្ចារ្យចាប់ពីពេលនេះទៅបញ្ជូនអង្គរៈល្អបំផុតពីរអ្នករបស់យើងទៅការពារគាត់ដោយសម្ងាត់យើងមិនអាចទទួលយកកំហុសណាមួយបានទេបញ្ជូនការបញ្ជាទិញរបស់ខ្ញុំចាប់ពីថ្ងៃនេះទៅការិយាល័យរបស់ខ្ញុំបិទសម្រាប់ភ្ញៀវឯកសារផ្លូវការទាំងអស់និងទម្លាប់នានានឹងត្រូវដោះស្រាយដោយតំណាងរាស្ត្រប្រសិនបើមានបញ្ហាយោធាបន្ទាន់បន្ទាប់មករាយការណ៍មកខ្ញុំបាទចាស់សលោករៀបចំទឹកថ្នាំ Carter អាបាត់អភិបាលរដ្ឋភាពស្ងៀមស្ងាត់អត្តពលិកដ៏អស្ចារ្យធ្វើការប្រឡងអធិរាជដើម្បីជ្រើសរើសទេពកោសល្យវាជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយអ្នកដែលមាននៅក្នុងបញ្ជីគួរតែបន្តការងារល្អនិងបម្រើប្រទេសជាតិអ្នកដែលបរាជ័យមិនចាំបាច់បាក់ទឹកចិត្តទេខំរៀនហើយព្យាយាមម្ដងទៀតនៅឆ្នាំក្រោយថ្ងៃនេះយើងចេញផ្សាយបញ្ជីអ្នកត្រូវតែរក្សាសណ្ដាប់ធ្នាប់អ្នកណាដែលបង្កភាពចលាចលឬប្រញាប់ប្រញាល់ក្នុងបញ្ជីទទួលបានការវាយដំចំនួន20ដងនិងការដោះលែងបញ្ជីឈ្មោះខ្ញុំបានឆ្លងកាត់ខ្ញុំ40វិនាទីហើយមែនទេម៉ាក់ប៉ាអត់ទោសឲ្យកូនប្រុសមិនស្មោះត្រង់របស់អ្នកចំណាត់ថ្នាក់ទី7 Wendell Carter វាគឺជា Wendell ឥឡូវនេះកំពុងប្រកាសពីចំណាត់ថ្នាក់កម្ពុជាទាំង3នៃការប្រឡងខេត្តចំណាត់ថ្នាក់ទី3លោក Doran ចំណាត់ថ្នាក់លេខ2 Benjamin Linden អ្នកប្រាជ្ញកម្ពុជានៃការប្រឡង Westlake Prefecture គឺ William Farmer មកពី County Riverdale វាគឺ Rickអភិបាលរដ្ឋបានកោះហៅលោក William Farmer ដោយសម្ងាត់នេះត្រូវតែជាការបោកប្រាស់ប្រសិនបើគ្រូរបស់ខ្ញុំចង់លេងល្បែងដែលខ្ញុំចូលចិត្តហេតុអ្វីបានជាគាត់មិនធ្វើឲ្យខ្ញុំក្លាយជាអ្នកប្រាជ្ញកម្ពុជាអ្នកបង្កាច់បង្ខូចអ្នកប្រឡងហើយបង្កាច់បង្ខូចបេក្ខជនម្នាក់ទៀតតើអ្នកសមនឹងទទួលទោសអ្វីចាប់គាត់ដាក់គុកដើម្បីរងចាំការវិនិច្ឆ័យរបស់អភិបាលរដ្ឋខ្ញុំជឿជាក់ប៉ុន្តែនៅតែមានអារម្មណ៍មិនស្រួលតើខ្ញុំអាចសួរបានទេថាគ្រូរបស់អ្នកជានរណាគ្រាន់តែជាលោក Abbott មកពីភូមិរបស់ខ្ញុំប្រសិនបើអ្នកសង្ស័យលទ្ធផលប្រឡងទើបប្តឹងនៅការិយាល័យអភិបាលខេត្តមិនចាំបាច់បញ្ជាក់វាមកខ្ញុំទេលោកអភិបាលរដ្ឋ William Shaw មានរឿងបន្ទាន់មួយដែលត្រូវពិភាក្សាសូមតាមខ្ញុំទៅការិយាល័យខ្ញុំជា William សូមជម្រាបសួរអភិបាលរដ្ឋ Shaw លោក Mr. Fortune បិទទ្វារឲ្យលោកថ្ងៃនេះខ្ញុំហៅអ្នកមកទីនេះដោយសាររឿងពីរយ៉ាងដំបូងគឺដើម្បីអបអរសាទរអ្នកអបអរសាទរដែលបានជាប់ចំណាត់ថ្នាក់លេខ1ក្នុងការប្រឡងខេត្តចំពោះអត្ថបទរបស់អ្នកពិនិត្យ3អ្នកផ្សេងទៀតហើយខ្ញុំទាំងអស់បានផ្ដល់ឲ្យវានៅចំណាត់ថ្នាក់ខ្ពស់បំផុតដោយគ្មានការជំទាស់ជាផ្លូវការអ្នកគឺជាមនុស្សដំបូងគេនៅ Westlake ក្នុងរយៈពេល200ឆ្នាំអ្នកណាមិនមែនមកពី Westlake Academy ដើម្បីក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេផ្ទាល់ខ្លួនអ្វីដែលខ្ញុំចូលចិត្តឃើញជាងគេគឺមនុស្សដែលដូចអ្នកខ្លាំងណាស់ពិតជាយុវជនម្នាក់ដែលមានទេពកោសល្យមែនសូមសរសើរខ្ញុំមានមោទនភាពដែលខ្ញុំមិនសមនឹងទទួលបានការសរសើរបែបនេះភាពជោគជ័យតូចតាចណាមួយដែលខ្ញុំមាននៅថ្ងៃនេះទាំងអស់នេះគឺអរគុណចំពោះការបង្រៀនរបស់លោក Abbott មិនទទួលយកកិត្តិយសទាំងអស់ល្អណាស់នៅក្មេងខ្ចីបែបនេះអ្នកមានចិត្តទូលាយបែបនេះគ្មានអ្វីចម្លែកទេដែលអ្នកបានសរសេរអត្ថបទដែលមានចក្ខុវិស័យបែបនេះនេះនាំខ្ញុំទៅរករឿងទី2ដែលខ្ញុំចង់ប្រាប់អ្នកសូមអបអរសាទរម្ដងទៀតជូនពរឲ្យឆាប់ទទួលបានងារជាអភិជននៅក្នុងអត្ថបទរបស់អ្នកបានលើកឡើងពីផ្លូវសមុទ្របើកចំហដើម្បីទូទាត់សងសម្រាប់ប្រជាជាតិនិងយកពន្ធពាណិជ្ជកម្មដើម្បីបំពេញរដ្ឋាភិបាលពាក្យល្អទាំង15មួយនេះចង្អុលទៅរកជំងឺចាស់មួយសតវត្សរបស់ក្រុមហ៊ុន Great Apple ប្រសិនបើនេះមិនមែនជាយុទ្ធសាស្ត្រដើម្បីសង្គ្រោះជាតិទេតើខ្ញុំមិនបានកេងប៉ុន្មានយប់កន្លងមកនេះជាអ្វីខ្ញុំបានយកខ្លឹមសារនៃអត្ថបទរបស់អ្នករួមជាមួយនឹងការបន្ថែមរបស់ខ្ញុំផ្ទាល់ហើយបានចងក្រងអនុស្សាវរីយ៍ដ៏វែងមួយនៅពេលថ្ងៃរះវាត្រូវបានផ្ញើទៅកាន់រាជធានីតាមរយៈប្រៃសណីយ៍ត្រង់ទៅព្រះមហាក្សត្រខ្ញុំបានធ្វើឲ្យវាច្បាស់ណាស់ថាអន្ទានសំខាន់ជារបស់អ្នក William ខ្ញុំក៏បានស្នើសុំរង្វាន់សម្រាប់អ្នកដែរជាមួយនឹងការចូលរួមចំណែករបស់អ្នកប្រសិនបើព្រះមហាក្សត្រនិងគណៈរដ្ឋមន្ត្រីយល់ព្រមងារបារ៉ុនដំណពូជគឺជាអបបរមាដែលអ្នកនឹងទទួលបាន William អ្នកត្រូវត្រៀមខ្លួនសម្រាប់រឿងនេះតើខ្ញុំកំពុងយកច្រឡំមែនទេថាអភិបាលកំពុងធ្វើបែបនេះសម្រាប់អ្នកអាយុ18ឆ្នាំឡើងទៅលើអត្ថបទប្រឡងខេត្តប្រើប្រាស់ Top Speed Express ដើម្បីរាយការណ៍ទៅសូវៀតនេះហួសពីការបំពានច្បាប់គាត់កំពុងដាក់អនាគតនយោបាយរបស់គាត់នៅលើខ្សែបន្ទាត់សម្រាប់ការលេងល្បែងដ៏ធំមួយអ្នកប្រាជ្ញកម្ពុជានៃការប្រឡងខេត្តទទួលបានកាក់ប្រាក់ចំនួន 1000 កាក់ពីខេត្ត Westlake ជារង្វាន់មួយវាជាទម្លាប់ហើយសូមទទួលយកវាអរគុណអភិបាលអន្ទាននៅកន្លែងដែលអន្ទានត្រូវបងកិត្តិយសសំខាន់គឺជារបស់អ្នកគ្មាននរណាម្នាក់អាចយកវាទៅបានទេក្មេងនេះគាត់ពូកែខាងអ្វីម្លេះ William អ្នកពិតជាបាននាំ Linden Academy របស់យើងមកមែននិងស្រុក Riverfield ទាំងអស់មានមោទនភាពយ៉ាងខ្លាំងសាលា Linden របស់យើងតែងតែមានប្រពៃណីអាហាររូបកនៅទីនេះមានកន្ទុយប្រាក់500វាជាសញ្ញាសម្គាល់តូចមួយពីសាលាសង្ឃឹមថាលោកតានឹងបន្តខិតខំឲ្យប្រឡងចប់បានពិន្ទុខ្ពស់ក្នុងវិញ្ញាសានេះហើយនេះគឺវាជាប្រពៃណីវាជារបៀបដែល Linden Academy បង្ហាញការគោរពចំពោះទេពកោសល្យប្រសិនបើអ្នកបដិសេធវាអ្នកកំពុងមើលងាយគ្រួសារ Linden ខ្ញុំសូមអរគុណចំពោះចិត្តសប្បុរសរបស់អ្នកលោកតាអេកអញ្ចឹងខ្ញុំរីករាយដែលអ្នកបានត្រឡប់មកវិញដោយសុវត្ថិភាពម៉ាក់ឲ្យអូនស្រកទម្ងន់ហើយអូនត្រឡប់មកវិញហើយប៉ាខ្ញុំនៅផ្ទះម៉ាក់ប៉ាប្រើប្រាស់ប្រាក់នេះដើម្បីចាប់ផ្ដើមអាជីវកម្មម៉ាក់អ្នកអាចទិញហាងមួយសម្រាប់ផ្លូវអ្នកប្រាជ្ញប៉ាអ្នកអាចបើកភោជនីយដ្ឋានឬហាងលក់ទំនិញបាន
យើងមិនអាចរស់នៅដោយគ្រាន់តែសន្សំប្រាក់បានទេខណៈពេលដែលខ្ញុំកំពុងសិក្សាខ្ញុំគ្រាន់តែជាកសិករម្នាក់ខ្ញុំមិនដឹងពីរបៀបធ្វើអាជីវកម្មទេអ្នកនឹងខ្ញុំនឹងរកផ្លូវសម្រាប់អ្នកហើយអ្នកអាចធ្វើវាមួយជំហានម្ដងកន្ទុយ 1000 នេះគឺជារង្វាន់របស់រដ្ឋាភិបាលវាគឺសម្រាប់ការសិក្សានិងអាពាហ៍ពិពាហ៍នាពេលអនាគតរបស់ខ្ញុំនឹងមិនប៉ះវាស្រាលទេកន្ទុយ 500 មកពីសាលា London Academy វាសម្រាប់អ្នកដើម្បីចាប់ផ្ដើមអាជីវកម្មនៅពេលដែលជីវិតរបស់អ្នកមានស្ថិរភាពខ្ញុំអាចរៀននៅឆ្ងាយពីផ្ទះដោយមិនបារម្ភពីអ្នក15កន្ទុយការណេច្បាស់លាស់អ្នកអាចពិនិត្យមើលពួកវានៅពេលណាក៏បានខ្ញុំទុកចិត្តអ្នកប៉ុន្តែត្រូវបន្តទៅមុខទៀតខ្ញុំត្រូវតែត្រៀមប្រឡងចូលសាលានិងប្រឡងថ្នាក់ខេត្តការអាប់ដេតរឿងនឹងថយចុះអ្នកគួរតែត្រៀមខ្លួនការប្រឡងរបស់អ្នកគឺជាអាទិភាពចម្បងខ្ញុំនឹងដោះស្រាយរឿងដោយផ្នែករបស់ខ្ញុំចន្ទថែរក្សាខ្លួនឯងឲ្យបានល្អហើយ William ក៏ដូចគ្នាដែរធ្វើឲ្យការសិក្សារបស់ William ក្លាយជាអាទិភាពចម្បងរបស់អ្នកជាមួយ Charlie មើលថែផ្ទះកុំបារម្ភពីខ្ញុំអីប៉ាយើងគួរតែត្រឡប់ទៅជួបយាយវិញអ្នកដែលរកបានពិន្ទុខ្ពស់ជាងគេក្នុងខេត្តគួរគោរពដល់បុព្វបុរសរបស់យើងម៉ាក់ខ្ញុំធ្លាប់ជាកូនប្រុសអាក្រក់វាយូរណាស់មកហើយចាប់តាំងពីខ្ញុំបានមកលេងអ្នកលើកចុងក្រោយសូមក្រោកឡើងចៅប្រុសជាទីស្រឡាញ់របស់ខ្ញុំអ្នកគឺជាផ្កាយនៃប្រាជ្ញាឥឡូវនេះអ្នកមានតម្លៃពេកហើយលេងចាំបាច់អន់ក្បាលបែបនេះទៀតហើយគ្រួសារកសិកររបស់យើងពិតជាទទួលបានពរជ័យពីបុព្វបុរសទីបំផុតយើងមានអ្នកប្រាជ្ញម្នាក់នៅក្នុងគ្រួសារជីតារបស់អ្នកវិញ្ញាណក្ខន្ធរបស់ជីតាអ្នកនៅស្ថានសួគ៌ទីបំផុតអាចសម្រាកដោយសន្តិភាពអញ្ចឹងតោះទៅដុតធូបសម្រាប់លោកតារបស់អ្នកហើយចែករំលែកដំណឹងដ៏អស្ចារ្យនេះជាមួយគាត់ផ្ទាល់ចៅប្រុសរបស់អ្នកឈ្មោះ William មិនបានធ្វើឲ្យអ្នកខកចិត្តទេខ្ញុំជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅខេត្តនេះខ្ញុំនៅទីនេះដើម្បីគោរពដល់លោកតានិងបុព្វបុរសរបស់យើងនៅស្ថានសួគ៌នេះជាសម្លៀកបំពាក់មួយចំនួនដែលម៉ាក់របស់ William បានធ្វើឲ្យអ្នកនិងនំពីហាងនំ Fortune Bakery ល្អបំផុតនៅក្នុងទីក្រុងនិងក្រណាត់មួយចំនួនដូច្នេះអ្នកអាចធ្វើសម្លៀកបំពាក់ថ្មីបានខ្ញុំនិងម៉ាក់ William បានពិភាក្សាគ្នាយើងចង់ស្វែងរកដីឡូតល្អមួយនៅទីនេះសង់ផ្ទះធំជាងនេះតើអ្នកគិតយ៉ាងណាដែរអូបងប្រុសអ្នកពិតជាមានណាស់ឥឡូវនេះកំពុងសាងសង់ផ្ទះធំមួយហើយនាំម៉ាក់ទៅរីករាយជាមួយជីវិតទីក្រុងការគោរពបូជាដ៏ធំធេងសម្រាប់ការគោរពបូជាដ៏ថ្លៃថ្នូរនេះហេតុអ្វីបានជាវាសម្រាប់តែម៉ាក់ហេតុអ្វីមិនគិតពីបងប្រុសតែម្នាក់គត់របស់អ្នកខ្ញុំបានឮថា William បានក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេរបស់ខេត្តហើយរដ្ឋាភិបាលបានផ្ដល់រង្វាន់ 1000 កន្ទុយ 1000 នោះជាប្រាក់ច្រើនណាស់អ្នកនិងប្រពន្ធរបស់អ្នកនៅក្នុងទីក្រុងញ៉ាំអាហារឲ្យបានល្អនិងផឹកស្រាឲ្យបានល្អរស់នៅក្នុងផ្ទះធំមួយខណៈពេលដែល Charlie ខ្ញុំនិង Michael នៅតែកំពុងជីកដីនៅទីនេះបើអ្នកខាងក្រៅដឹងតើពួកគេមិននិយាយពីក្រោយខ្នងអ្នកទេដោយនិយាយថា John Farmer បានក្លាយជាមនុស្សទីក្រុងម្នាក់ហើយភ្លេចឫសគល់របស់គាត់មិនខ្វល់ពីប្រពន្ធរបស់បងប្រុសរបស់គាត់ឈ្មោះ Charlie ទេតើនេះជារឿងមិនសមហេតុផលអ្វីអ្នកមិនដឹងថា John ជាមនុស្សប្រភេទណាទេពិតណាស់ខ្ញុំដឹងថាគាត់ជាមនុស្សល្ងងស្មោះត្រង់ប៉ុន្តែសូម្បីតែគាត់ក៏មិនអាចទប់ទល់នឹងការនិយាយលេងសើចរបស់ប្រពន្ធគាត់បានដែរក្រៅពីនេះវាគឺជាម្ដាយកន្ទុយ 1000 កន្ទុយ 1000 ទាំងមូលប្រសិនបើគាត់យកចិត្តទុកដាក់ចំពោះគ្រួសារនេះតតែសោះគាត់បានឲ្យម្រាមដៃរបស់គាត់រអិលបន្តិចវាគ្រប់គ្រាន់ហើយសម្រាប់ Michael នៅសាលាខេត្តគាត់អាចសិក្សាបានស្រួលប្រសិនបើនោះមិនភ្លេចឫសគល់របស់គាត់ទេអ្វីដែលខ្ញុំមិនបានធ្វើមីងអ្វីដែលអ្នកទើបតែនិយាយខ្ញុំបានឮគ្រប់ពាក្យទាំងអស់ដូច្នេះតើខ្ញុំខុសអ្វីគ្រួសាររបស់អ្នកកំពុងរីកចម្រើននៅលើពិភពលោកហេតុអ្វីអ្នកមើលងាយមនុស្សដូចយើងតស៊ូក្នុងធូលីដីអ្នកកំពុងលេងសើចមីងយើងទាំងអស់គ្នាជាគ្រួសារតែមួយប៉ារបស់ខ្ញុំនិងពូ Charlie គឺជាបងប្អូនប្រុសស្រីយើងមានឈាមដូចគ្នាឈាមក្រាស់ជាងទឹកហេតុអ្វីបានជានិយាយអំពីសាច់ញាតិអ្នកមាននិងអ្នកក៏មីងអ្នកបាននិយាយអំពីកន្ទុយប្រាក់1000ពីរដ្ឋាភិបាលវាពិតជាត្រឹមត្រូវបណ្ឌិតសភាខេត្តការប្រឡងនៅទីក្រុងនិងរាជវាំងពួកគេម្នាក់ត្រូវការលុយដើម្បីរៀបចំលុយនេះគឺជាគ្រឹះរបស់ខ្ញុំសម្រាប់រយៈពេល10ឆ្នាំបន្ទាប់ឬសូម្បីតែការសិក្សារយៈពេល20ឆ្នាំគ្មានកាក់មួយសេនណាអាចប៉ះបានឡើយប៉ុន្តែមីងអ្នកមានចំណុចមួយខ្ញុំនិង Michael សុទ្ធតែជាគ្រួសារកសិករចាប់តាំងពីខ្ញុំមានសំណាងគ្រប់គ្រាន់ដើម្បីទាញទៅមុខខ្ញុំគួរតែគាំទ្របងប្រុសរបស់ខ្ញុំ
ឪពុកនិងពូឆលីជាបងប្អូននឹងគ្នាដូច្នេះ Michael និងខ្ញុំក៏ជាបងប្អូននឹងគ្នាដែរ Michael កំពុងសិក្សាយ៉ាងលំបាកនៅសាលា Conti ប្រសិនបើគាត់ប្រឡងជាប់ខេត្តនៅឆ្នាំក្រោយហើយក្លាយជាអ្នកប្រាជ្ញដែលមានវិញ្ញាបន្ទាត់មិនត្រឹមតែប៉ុណ្ណោះសម្រាប់រយៈពេល5ឆ្នាំបន្ទាប់ដរាបណា Michael បន្តការសិក្សារបស់គាត់ការចំណាយប្រចាំឆ្នាំរបស់គាត់នឹងត្រូវបានរ៉ាប់រងទាំងស្រុងដោយសាខារបស់យើងខ្ញុំសូមចិត្តបងថ្លៃសិក្សារបស់ Michael សម្រាប់រយៈពេល5ឆ្នាំនេះវាជាការប្រកិច្ចរបស់ខ្ញុំក្នុងនាមជាប្អូនប្រុសហើយខ្ញុំសង្ឃឹមថា Michael អាចផ្ដោតតែលើការសិក្សារបស់គាត់ប៉ុណ្ណោះប៉ុន្តែប្រសិនបើក្នុងរយៈពេល5ឆ្នាំ Michael នៅតែធ្លាក់ការប្រឡងបណ្ឌិតសភាក្លាយជាអ្នកសិក្សាវ័យក្មេងនោះគ្រាន់តែមានន័យថាប្រហែលជានៅពេលនិយាយអំពីការសិក្សាគាត់គ្រាន់តែខ្វះសំណាងឬគ្រាន់តែមិនឧស្សាហ៍ព្យាយាមគ្រប់គ្រាន់ខ្ញុំឆ្ងល់ហើយតើអ្នកយល់ស្របនឹងខ្ញុំទេមិនអីទេ John Charlie អ្នកជាបងប្អូននឹងគ្នា William Michael អ្នកក៏ជាបងប្អូនដែរប៉ុន្តែអ្នកត្រូវតែរឹងមាំដោយខ្លួនឯងអ្នកត្រូវតែដើរតាមផ្លូវរបស់អ្នកភរិយារបស់ Charlie ចាប់ពីពេលនេះទៅជប់និយាយរឿងមិនសមហេតុផលអ្វីដែលអ្នកគួរធ្វើគឺត្រឡប់ទៅវិញហើយជំរុញឲ្យ Mike ខិតខំសិក្សាជំនួសឲ្យការនិយាយដើមគេវាជារឿងអាម៉ាស់ចិនអ្នកគឺជាបងប្រុសដ៏ល្អម្នាក់ប៉ុន្តែពេលខ្លះការទន់ភ្លន់ពេកក៏មិនល្អដែរអ្នកជាកូនប្រុសច្បងដែលអ្នកត្រូវការដើម្បីផ្គត់ផ្គង់គ្រួសារនេះបាទចាស់សមៈវាត្រូវបានដោះស្រាយហើយថាគ្មានអ្នកណាម្នាក់ត្រូវបានអនុញ្ញាតឲ្យនិយាយរឿងនេះម្ដងទៀតទេប្រសិនបើខ្ញុំមានពាក្យចាំអារ៉ាមណាមួយនៅក្នុងភូមិនិយាយថាសាខាចាស់ជាងគេមិនខ្វល់ពីបងប្អូនរបស់ពួកគេខ្ញុំនឹងជាអ្នកដំបូងដែលដាក់ទុនកម្មពួកគេការសិក្សា5ឆ្នាំគឺគ្រាន់តែជាប្រាក់100កន្ទុយប៉ុណ្ណោះចំពោះខ្ញុំវាតិចជាងទឹកថ្នាំនិងរោមជាមចំណែកប្រាក់ចំណេញរបស់ហាងលក់សៀវភៅសម្រាប់មួយខែតើ William ត្រឡប់មកវិញហើយឬនៅតើ William នៅផ្ទះទេពូមេដឹកនាំត្រកូលសូមអញ្ជើញអង្គុយចុះយើងនឹងមិនអង្គុយលើលោក John ទេយើងនៅទីនេះដើម្បីអញ្ជើញលោក William ទៅកាន់សាលបុកបុរសទៅកាន់សាលដូនតាមែន William បានក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេរបស់ខេត្តនេះជាកិត្តិយសមួយភូមិកសិករមិនបានឃើញក្នុងរយៈពេលមួយសតវត្សមកហើយយើងត្រូវទៅវត្តដូនតាដើម្បីជម្រាបជូនដូនតារបស់យើងហើយប្រាប់ដំណឹងដ៏អស្ចារ្យនេះដល់ដូនតារបស់យើងការបូជារបស់ដូនតាបានបញ្ចប់ហើយ William តើអ្នកដឹងទេកន្លែងដែលឫសគល់នៃភូមិកសិកររបស់យើងស្ថិតនៅពិតប្រាកដឫសគល់របស់យើងស្ថិតនៅក្នុងស្រុក Clearbrook ស្រុក Clearbrook ចម្ងាយរាប់ពាន់ម៉ាយនោះជាការត្រឹមត្រូវយើងជាសាខាមួយនៃត្រកូលកសិករ Clearbrook មួយក្នុងចំណោមគ្រួសារដ៏អស្ចារ្យទាំង7នៃរាជវង្ស Athel ដ៏អស្ចារ្យគ្រួសារមន្ត្រីជាន់ខ្ពស់មួយក្រុមត្រកូលកសិករ Clearbrook ដ៏ជំនាញត្រកូលនីដាតើនេះជាការពិតទេតើយើងជាផ្នែកមួយនៃត្រកូលកសិករ Cleaverman ទេមួយដែលតម្កល់នៅទីនេះគឺជាបុព្វបុរសនៃសាខារបស់យើងកាលពីនៅក្មេងគាត់បានចាប់ទម្លាប់លេងល្បែងស៊ីសងគាត់បានធ្វើឲ្យខូចឈ្មោះគ្រួសារយើងហើយបានបាត់បង់ទ្រព្យសម្បត្តិទាំងមូលរបស់យើងទីបំផុតខ្ញុំយល់ហើយថាហេតុអ្វីបានជាឪពុកខ្ញុំនិងភូមិកសិករទាំងមូលជក់ចិត្តនឹងការប្រឡងខ្លាំងណាស់វាមិនមែនគ្រាន់តែដើម្បីស្ដារកិត្តិយសគ្រួសាររបស់យើងឡើងវិញទេគឺដើម្បីរកផ្លូវត្រឡប់ទៅផ្ទះវិញមេដឹកនាំត្រកូលត្រូវបានបណ្ដេញចេញពីត្រកូលតើនៅតែអាចត្រឡប់មកវិញបានទេមែនហើយច្បាប់ដូនតារបស់យើងចែងថាសាខាដែលត្រូវបានបណ្ដេញចេញប្រសិនបើកូនចៅខ្លាយជាអ្នកប្រាជ្ញអធិរាជនាំមកនៅកិត្តិយសដល់យើងទទួលបានសិទ្ធិត្រឡប់ទៅ Clearbrook វិញហើយចូលរួមជាមួយត្រកូល William វិញអ្នកគឺជាអ្នកដែលទទួលបានពិន្ទុច្រើនជាងគេក្នុងការប្រឡងទាំងពីរលើកប្រសិនបើអ្នកខ្លាយជាអ្នកប្រាជ្ញអធិរាជសាខារបស់យើងអាចវិលត្រឡប់ទៅ Clearbrook វិញដោយមោទនភាពយើងអាចនាំដូនតារបស់យើងមកថែផ្លេតត្រឡប់ទៅក្នុងដីគ្រួសារកសិករវិញ William ខ្លាំងនេះជាភូមិកសិករសុបិនចាស់មួយសតវត្សមេដឹកនាំត្រកូលដែលមានទំនុកចិត្តធានាថាឪពុកខ្ញុំ William នឹងមិនធ្វើឲ្យអ្នកខកចិត្តឡើយផ្លូវនឹងជើងបំពេញចិត្តអ្នកដទៃគោរពឆន្ទៈខ្លួនឯងហេតុអ្វីបានជាប្រញាប់ចម្លងអាណាលេខ10ដងទៀតលោក William អ្នកនៅទីនេះអង្គុយចុះជំរាបសួរលោកខ្ញុំតែងតែដឹងថាអ្នកត្រូវបានបង្កើតឡើងសម្រាប់ភាពអស្ចារ្យការក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅខេត្តគឺកម្រមានណាស់គិតថាអ្នកក៏នឹងក្លាយជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅខេត្តដែរហាហាអស្ចារ្យណាស់ទាំងអស់នេះអរគុណចំពោះការណែនាំរបស់អ្នកគ្រូប្រសិនបើអ្នកមិនបានលើកយកអត្ថបទគោលនយោបាយមកនិយាយទេខ្ញុំមិនអាចសរសេរអត្ថបទនោះបានទេសម្រាប់សមិទ្ធផលនេះអ្នកសូមនឹងទទួលបានកិត្តិយសច្រើនបំផុតWilliam អ្នកមិនចាំបាច់មានចិត្តសុភាពរៀបសារបែបនេះទេអត្ថបទរបស់អ្នកទោះបីជាខ្ញុំមិនទាន់បានអានវាដោយខ្លួនឯងក៏ដោយខ្ញុំដឹងថាវាផ្ទុកទម្ងន់ប៉ុន្មានដើម្បីធ្វើឲ្យអភិបាលរដ្ឋ Shaw សរសេរអនុស្សាវរីយ៍មួយយប់ដើម្បីស្នើសុំរង្វាន់សម្រាប់អ្នកគឺជាកិត្តិយសដ៏ធំធេងរួចទៅហើយមិននិយាយពីវិមាននេះថែមទាំងបានធ្វើឲ្យលោករដ្ឋមន្ត្រី Hayes រំជួលចិត្តទៀតផងលោករដ្ឋមន្ត្រី Hayes បានដាក់ញត្តិដោយផ្ទាល់ទៅតុលាការលេខាធិការ Hu Williamនេះមានន័យថាអត្ថបទរបស់អ្នកមិនត្រឹមតែសរសេរបានល្អប៉ុណ្ណោះទេប៉ុន្តែវាក៏បានប៉ះទង្គិចគ្នាដែរជាមួយលេខាធិការ Hayes អ្នកសមនឹងទទួលបានការកោតសរសើរពីគាត់អនាគតរបស់អ្នកគឺគ្មានដែនកំណត់ទេ William ពិតជាគ្មានដែនកំណត់មែនបាទចាស់សលោកទៅបិទទ្វារនឹងបង្អួចខ្ញុំមានរឿងសំខាន់មួយចំនួនចង់ប្រាប់អ្នកជាលក្ខណៈឯកជន William ខ្ញុំបានប្រាប់អ្នកពីមុនហើយថាខ្ញុំនឹងរកឃើញអ្នកជាគ្រូដ៏អស្ចារ្យម្នាក់មានវឌ្ឍនភាពលើបញ្ហានោះឥឡូវនេះគ្រូដែលខ្ញុំបានរកឃើញសម្រាប់អ្នក
គឺគ្មាននរណាក្រៅពីអភិបាលរដ្ឋ South Shore បច្ចុប្បន្ននោះទេអភិបាលរដ្ឋ Linden អភិបាលនៃ South Shore គាត់ជាមន្ត្រីជាន់ខ្ពស់ម្នាក់គ្រាន់តែពាក្យមួយម៉ាត់ពីគាត់តំបន់ទាំងមូលញ៉តើអ្នកអាចមានទំនាក់ទំនងជាមួយគាត់ដោយរបៀបណាវាជារឿងវែងមួយដែលខ្ញុំនិងអភិបាលរដ្ឋលេងបានរំលឹកពីអតីតកាលយូរណាស់មកហើយនោះជាអ្វីទាំងអស់ដែលអ្នកត្រូវដឹងកុំគិតច្រើនពេកខ្ញុំបានទទួលសម្បត្តិមួយពីគាត់កាលពីម្សិលមិញគាត់កំពុងមកសភាខេត្ត Westlake កំពុងធ្វើកិច្ចការហើយគាត់នឹងឈប់នៅស្រុក Rivervale ដើម្បីគោរពដល់ដូនតារបស់គាត់ដូនតារបស់គាត់ត្រឹមត្រូវពូជពងរបស់អភិបាលរដ្ឋ Linden មានដើមកំណើតនៅស្រុក Riverdale គាត់មានដើមកំណើតជាមួយគ្រួសារ Linden នៅក្នុងទីក្រុងក្រៅពីការគោរពដល់ដូនតារបស់គាត់សំខាន់ជាងនេះទៅទៀតគាត់ចង់ជួបអ្នកដោយផ្ទាល់សិស្សអនាគតរបស់គាត់ក្នុងរយៈពេល 2-3 ថ្ងៃអភិបាលរដ្ឋ Linden នឹងសាកល្បងចំណេះដឹងរបស់អ្នកដោយផ្ទាល់ William នេះជាឱកាសមួយក្នុងជីវិតសម្រាប់ 2-3 ថ្ងៃខាងមុខកុំគិតអំពីអ្វីផ្សេងទៀតកុំធ្វើអ្វីផ្សេងទៀតពិនិត្យឡើងវិញដោយប្រុងប្រយ័ត្ននៅអ្វីគ្រប់យ៉ាងដែលអ្នកបានរៀនត្រូវត្រៀមខ្លួនឲ្យបានពេញលេញនេះប្រហែលជានៅលើផ្លូវប្រឡងអធិរាជរបស់អ្នកការសាកល្បងដ៏សំខាន់បំផុតដែលអ្នកនឹងជួបប្រទះក្មេងល្ងងតើអ្នកកំពុងធ្វើអ្វីអ្នកជាសិស្សរបស់ខ្ញុំចាប់តាំងពីខ្ញុំបានដឹកនាំអ្នកនៅលើផ្លូវនេះខ្ញុំមានកាតព្វកិច្ចក្រាលថ្មមួយដុំឲ្យអ្នកជាន់ខ្ញុំនិងអេតជាមិត្តរួមថ្នាក់និងជាមិត្តជិតស្និទ្ធនៅពេលនោះយើងបានផឹកនៅក្រោមព្រះច័ន្ទសរសេរដោយចំណង់ចំណូលចិត្តគិតថាយើងអាចធ្វើរឿងអស្ចារ្យសម្រាប់ពិភពលោកក្រោយមកខ្ញុំបានចាក់ចេញពីរាជធានីគាត់បានឡើងឋានៈតាមរយៈជួរទោះបីជាចំណងនៅតែដែលក៏ដោយអ្វីបានផ្លាស់ប្ដូរខ្ញុំបានសរសេរទៅគាត់លើកនេះសូមឲ្យគាត់យកអ្នកធ្វើជាសិស្សវាបានប្រើប្រាស់ផ្នែកចុងក្រោយនៃមិត្តភាពរបស់យើងអេតមិនដែលយកសិស្សណាម្នាក់ក្នុងជីវិតរបស់គាត់ទេតើអ្នកយល់ពីអត្ថន័យនេះទេខ្ញុំយល់ដូច្នេះគាត់ត្រូវតែឃើញអ្នកដោយផ្ទាល់ភ្នែកហើយសាកល្បងអ្នកដោយខ្លួនឯងត្រឡប់ទៅពេលនោះសម្រាប់អនាគតរបស់ Michael អ្នកបានលះបង់ការសិក្សារបស់អ្នកដោយស្ម័គ្រចិត្តដើម្បីធ្វើស្រែចម្ការអារម្មណ៍នៃការទទួលខុសត្រូវបែបនេះខ្ញុំបានធានារួចហើយសម្រាប់អ្នកនៅក្នុងលិខិតរបស់ខ្ញុំជឿថាប្រកាសជាពេញចិត្តវាណាស់អ្វីដែលនៅសល់គឺទេពកោសល្យរបស់អ្នកមិនចាំបាច់ភ័យទេអ្នកក៏មិនគួរលាក់បាំងសមត្ថភាពរបស់អ្នកដែរចំពោះអត្ថបទគោលនយោបាយនោះគាត់ប្រកាសជានឹងអានវានៅពេលគាត់មកដល់ Westlake ដរាបណាអ្នកបង្ហាញចំណេះដឹងពិតរបស់អ្នកហើយឲ្យគាត់ឃើញតម្លៃនិងសក្តានុពលរបស់អ្នកគាត់ពិតជានឹងទទួលយកអ្នកធានាលោកខ្ញុំនឹងមិនធ្វើឲ្យអ្នកខកចិត្តឡើយហើយខ្ញុំក៏មិនធ្វើឲ្យគ្រូនាពេលអនាគតរបស់ខ្ញុំខកចិត្តដែរល្អខ្ញុំជឿលើអ្នកហើយខ្ញុំជឿជាក់លើការវិនិច្ឆ័យរបស់ខ្ញុំផ្ទាល់ខ្ញុំមិនបានវិនិច្ឆ័យអ្នកខុសទេតើពុកពេលថ្ងៃលិចហើយសត្វស្លាប់ឯកោនឹងហាជាមួយគ្នាដែរឬទេទឹករដូវស្លឹកឈើជ្រុះនិងភ្នែកដ៏ធំល្វឹងល្វើយលីឡំគ្នាតើវាគ្រាន់តែមានន័យថាស្រះទឹកភូមិនៅពេលល្ងាចទេជេមបានរវាតែម្ដងគត់ប៉ុន្តែគាត់បានចងចាំហើយអនុវត្តវាទៅលើអ្វីដែលគាត់ឃើញទេពកោសល្យឲ្យបែបនេះមិនគួរខ្ជិះខ្ជាយឡើយចាប់ពីថ្ងៃស្អែកទៅយើងនឹងឈប់សម្រាកចំនួន3ថ្ងៃអ្នកទាំងអស់គ្នាអាចត្រឡប់ទៅផ្ទះវិញបានហើយវាកំពុងកាត់ឡើងហើយហេតុអ្វីបានជាលោក Carter នៅទីនេះលោកអ្នកត្រឡប់មកវិញហើយតើអ្នកនៅទីនេះអំពីអភិបាលរដ្ឋ Linden មែនទេអ្នកពិតជាក្មេងឆ្លាតមែនបាទអភិបាលរដ្ឋ Linden បានមកដល់ស្រុក Riverfield ថ្ងៃនេះគាត់ហត់នឿយពីដំណើរកម្សាន្តដូច្នេះគាត់បានទៅវិមានគ្រួសារ Linden បន្ទាប់ពីគាត់គោរពដល់បុព្វបុរសរបស់គាត់ហើយសម្រាប់គាត់នឹងមកផ្ទាល់ជាប្រញាប់ទៅរើអស់ចេញទៅក្នុងទីធ្លាដាក់វាឲ្យស្អាត John ជូតផ្ទៃខាងក្នុងតូចចំនួន3ដងដោយទឹកស្អាតយករ៉ូបកបាសល្អរបស់ខ្ញុំចេញដែរម៉ាក់កុំភ័យលោកនិយាយត្រូវហើយអភិបាលរដ្ឋ Linden ចង់ជួបខ្ញុំអំពីផ្ទះដែលសាមញ្ញបង្ហាញពីភាពស្មោះត្រង់របស់យើងពិតមែនហើយលោកស្រីចិនអ្នកមិនចាំបាច់ភ័យស្លន់ស្លោទេគ្រាន់តែធ្វើឲ្យប្រកាសថាផ្ទះស្អាតនិងមានរបៀបរៀបរយអ្វីដែលអភិបាលចង់ឃើញមិនមែនជាទ្រព្យសម្បត្តិគ្រួសារអ្នកទេប៉ុន្តែ William ខ្លួនឯងនៅពេលក្រោយអាចមានឆ្មាំខ្លះមកត្រួតពិនិត្យតំបន់នោះជាទម្លាប់របស់អភិបាលរដ្ឋសូមកុំភ័យស្លន់ស្លោគ្រាន់តែព្យាបាលវាដូចធម្មតា